cứ thả miên lục cừu bằng riêng có đôi chỉ chuôn môi chùm nón lục thả tức đây cầm bị chỉ dớt miên vật thọ xạ xích đôi chỉ lục dây ní lục dây lục tà nước am đậm bon môi chùm nón đôi nét buộc có thả dương trâu bẩn to ca cổ rốc ra để bắt chuyện đàm xung đột thả ta lông chạc cừu vô khơi ai bỏ sai bàn chẳng ná cái này sông o bực cùn ba chỉ nợ sắc xa cái này sắc xa thay vì miên bảo vật bật yang mày bảo vật đào yang mày gạt khóc trầm ca sắc xa gạt khóc đấy bảo vật nè tà này bảo vật nè tà nô bảo vật gì mau bảo vật nè ta đầm bom của nhung bảo vật cua để chạy nè ngà cua để chạy bây giờ luôn nào lên từ đây nâng về bảo vật yang mày sông bay đã đồng vai nó không nâng kỳ thọp thôi yang mày cua đăng này cua đăng mình đăng thật đăng nâng 300 báchត្រូវតែដឹងគ្រាន់តែជឿតគ្នាហើយមិនដឹងប្រវត្តិណាអាហ្នឹងគ្រោះថ្នាក់ជាជនខ្មែរយើងភាគច្រើនគឺឲ្យទៅគោរពតគ្នាតែអត់ឲ្យរៀនទេឃើញទេនេះមើលចំនួនសួរថាដូច្នេះពួកគាត់ថាយើងត្រូវបន្តគោរពបើបន្តសិក្សាឲ្យដឹងប្រវត្តិអាហ្នឹងល្អត្រឹមតែបន្តគោរពចុះបើប្រវត្តិវាមិនដូចអាការធ្វើវាមិនត្រូវយើងអត់ខ្វល់រឿងខុសត្រូវអាហ្នឹងទៅជាបញ្ហាហ្នឹងឧទាហរណ៍ថាអ្នកតាឃ្លាំងមឿងចុះក្នុងប្រវត្តិសាស្ត្រគាត់អត់បានលោតចុះរណ្ដៅហ្នឹងដើម្បីខ្លាយជាអ្នកតាឲ្យយើងបន់សុំកតុយលេខចឹងទេគាត់អត់មានចឹងទេគោលបំណងរបស់គាត់គឺដើម្បីកែងតបខ្មោចទៅដូចច្បាំងជាមួយសៀមតាក្នុងប្រវត្តិសាស្ត្រនិយាយចឹងគាត់គិតជាតិហ្នឹងក៏គិតប្រទេសទាំងមូលក៏គ្មានគិតត្រឹមរឿងប្តីប្រពន្ធឯណាឆ្លោះគ្នាទៅបន់គាត់ហ្នឹងទេអត់ចឹងទេអញ្ចឹងឲ្យស័ក្តិសមនឹងការលះបង់របស់គាត់វាមិនមែនរឿងទៅសុំក៏ទុយលេខទេបើងាយគាត់ណាហ្នឹងវាទល់តែយើងចេះថែរក្សាទឹកដីប្រទេសជាតិហ្នឹងនឹកឃើញគាត់កាលណាថាគាត់លះបង់ដើម្បីថែរក្សាទឹកដីហ្នឹងប្រទេសជាតិហ្នឹងយើងកូនចៅហ្នឹងសិក្សាប្រវត្តិរបស់គាត់ទៅស្ញប់ស្ញែងណាយើងត្រូវតែសិក្សាឲ្យដឹងត្រូវចេះថែរក្សាអាហ្នឹងមានប្រយោជន៍មែនទេមានប្រយោជន៍ហើយយើងដឹងតែតាឃ្លាំងមឿងសួរប្រវត្តិតាឃ្លាំងមឿងល្មិចអត់ដឹងផងហ្នឹងដឹងតែតាឃ្លាំងមឿងបកាយរឿងអីអាហ្នឹងដល់ទៅធានដូចយើងស្វែងគុំព្រះហងៃហ្នឹងព្រះវត្តនេះបកាយព្រះវត្តនោះបកាយរឿងអីហាប្រពុតមែនទេព្រះអង្គព្រះរឿងអីវាអត់ដឹងហើយវាអត់ដឹងហ្នឹងវាយកស្អីទៅធ្វើឲ្យរីកចម្រើនទាំងជីវិតខ្លួនឯងនិងជីវិតអ្នកដទៃហ្នឹងវាអត់នោះក៏ជាការយកចិត្តទុកដាក់របស់ពួកគាត់ដែរមិនគាត់គួរបន្ថែមបន្តិចថារាល់ប្រវត្តិសាស្ត្រឬក៏ប្រវត្តិទឹកដីភូមិសាស្ត្រមួយវាមានប្រវត្តិយ៉ាងណាកូនខ្មែរគួរតែដឹងដូចភូមិកំណើតអាត្មាហ្នឹងមានឈ្មោះថានតាត្បាល់កូនចៅក្រោយដឹងហ៎ទោះអត់ដឹងផងហៅតែចឹងទៅវាមានប្រវត្តិរបស់វាអាប្រវត្តិហ្នឹងគួរចេះនៅហ្នឹងមានអ្នកតាមានរោងអ្នកតាមួយហើយវាមានពោះត្បាល់វានៅហ្នឹងពោះត្បាល់វាខ្លីពោះហ្នឹងត្រឡុកតុកពេលវាទៅលោតត្រឡុកតុកគេហៅពោះអ្នកតាដោយសារវាមានពោះត្បាល់នៅហ្នឹងដំបូងឡើយគេហៅថាភូមិអ្នកតាមានពោះត្បាល់ភូមិហ្នឹងអ្នកតាហ្នឹងមានពោះត្បាល់ពោះអ្នកតាហៅត្រឡប់ចុះត្រឡប់ឡើងយូរវែងពិបាកហៅគេហៅអ្នកតាត្បាល់ហ្មងណាប្រវត្តិអញ្ចឹងគួរចេះដើមហេតុអញ្ចឹងគេហៅអញ្ចឹងហ្នឹងមានចង្រៃអីអញ្ចេះល្អណែចង់កែកន្លែងអីវាមានប្រវត្តិរឿងរ៉ាវពិតប្រាកដមកអញ្ចឹងឃើញទេមិនស្អីក៏គោរពដែរស្អីក៏គោរពដែរស្អីទៅណោះហើយប្រមាណជំនឿក្នុងមួយប្រទេសប្រមាណជំនឿបើស្អីក៏គោរពឲ្យតែមានត្រូវទៅគោរពត្រូវទៅបូជាឈួតនឿអស់ហើយព្រោះជំនឿខ្លះបង្កើតមកវាសមហេតុផលខ្លះវាមិនសមហេតុផលខ្លះនាំមកចម្រើនខ្លះនាំមកវិនាសអញ្ចឹងឲ្យជឿគ្រប់តែយ៉ាងឲ្យទៅគោរពគ្រប់តែយ៉ាងងាប់ហើយលប់កតុអាត្មានឹងទៅគោរពអីអស់មកប្រទេសហ្នឹងវាច្រើនម៉េះខ្លះគ្រាន់តែជិះផ្លែខុសរឿងបន្តិចក៏នាំគ្នាទៅគោរពគ្រាន់តែរស័យហ្នឹងវាចេញមករៀងផ្លែបន្តិចក៏ទៅគោរពគ្រាន់តែដូងហ្នឹងវាចេញមករៀងកងកងក់វាចេញមិនរួចដែរវារៀងវាយើងផ្សំគុំថាដូចក្បាលនេះអីចឹងក៏នាំគ្នាទៅគោរពអូឲ្យតែមានចឹងនាំទៅគោរពឈួតគោរពមិនតន់អស់មកពីដើមប្រទេសតលចុងប្រទេសដើរគោរពឲ្យអស់មកផ្លែកហ្នឹងគោរពមិនអស់ស្លាប់បាត់ហើយវាច្រើនណាស់រឿងជំនឿផ្ដេសផ្ដាំវាច្រើនណាស់មិនដឹងថាស្អីខ្លះទេហ្នឹងហើយតែបើរៀនឲ្យដឹងការពិតជារឿងល្អឧទាហរណ៍ដូចឥណ្ឌារាល់ថ្ងៃឥណ្ឌាតាមពិតពុទ្ធសាសនាសឹងតែអស់ទៅហើយពីឥណ្ឌាហ្នឹងព្រោះ700ឆ្នាំបន្តគ្នាមកมันមានវត្តមានពុទ្ធសាសនាវត្តពុទ្ធសាសនានៅហ្នឹងទេទៅតែប្រហែលជាថ្មីនេះដែរទេ30 40ឆ្នាំមុននេះទេ
ដែលអង្គការពិភពលោកផ្ដល់សិទ្ធិឲ្យទៅលើម្ចាស់ដើមដូចថាដើមសាសនាកើតតនេតនាបកគលឲ្យម្ចាស់ដើមវិញបានខាង Hindu អីបកគលមកវិញខ្លះហ្នឹងហើយគេធ្វើឡើងស្អាតកន្លែងពុទ្ធស្ថានហ្នឹងសួរថាអ្នកធ្វើនេះគេកាន់ពុទ្ធសាសនាអីអត់ទេរដ្ឋាភិបាលឥណ្ឌាភាគច្រើនមិនមែនកាន់ពុទ្ធសាសនាទេដែលគេធ្វើកន្លែងពុទ្ធស្ថានហ្នឹងមិនមែនគេកាន់ពុទ្ធសាសនាបានគេធ្វើនោះទេតែវាជាប្រវត្តិសាស្ត្រប្រទេសគេឃើញទេយល់ឲ្យច្បាស់ថាជាប្រវត្តិសាស្ត្រប្រទេសគេត្រូវតែរក្សាដើម្បីអីវាជាតំណាងជាតិរបស់គេណាហើយវាផលចំណេញដល់ប្រទេសគេកាលណាថែរក្សាឲ្យបានល្អប្រទេសអ្នកកាន់ពុទ្ធសាសនាតែងទៅអញ្ចឹងវានាំសេដ្ឋកិច្ចចម្រើនប្រទេសគេដូចអង្គរវត្តប្រាសាទធំភាគច្រើនមិនមែនធ្វើប្រពុទ្ធសាសនាទេប៉ុន្តែយើងជាពុទ្ធសាសនិកគិតមិនថាត្រូវតែរក្សាត្រូវតែថែរក្សាព្រោះជារបស់យើងតែមិនមែនន័យថាគោរពទេថែរក្សាមិនមានន័យថាត្រូវតែបន់ស្រន់យកសេចក្តីសុខមិនមែនទេមិនមែនទល់តែសុំសុខបានអង្គរវត្តគង់ទេបើយើងយកទៅជំនឿយកទៅរក្សាអាលាយព្រោះតែបន់លែងបានសុខឈប់ទៅឈប់បន់ឈប់រក្សាពួកបន់វាអត់សុខនោះតែបើមានគំនិតថែរក្សាវាអត់ពាក់ព័ន្ធរឿងសុខរបស់យើងទេសុខទុក្ខរបស់ប្រទេសជាតិកាត់សេរីសួស្តីមិនសេរីសួស្តីនេះជារបស់ប្រទេសជាតិត្រូវតែរក្សាវាអត់ពាក់ព័ន្ធនឹងអញបានសុខអញទៅបន់បានអញរក្សាបើបន់បានសុខអញអត់រក្សាមិនអញ្ចឹងទេអញ្ចឹងបានដូចសម័យលក់វត្ថុបុរាណទៅសៀមទៅថៃជីកបានលឹងអ្នកតាឬក៏លឹងឥសូរឬក៏ស្អីហ្នឹងយកមកថ្វាយភ្លេងពិនពៀតអាត្មាឃើញផ្ទាល់ភ្នែកធ្វើដូចស្រឡាញ់ណាស់ហ្នឹងមិនមែនទេខ្លាចចង្រៃខ្លាចលើកទៅវាគ្រោះថ្នាក់អីចុះឡើងចឹងលួចយកទៅលក់នឹងបន់ទៀតគោរពបូជានឹងស្រឡាញ់ហ៎មែនទេសេរីសួស្តីខ្លួនឯងគិតតែរឿងខ្លួនឯងទេតែថែរក្សាខុសគ្នាវាអត់ពាក់ព័ន្ធសេរីសួស្តីមកយើងទេដូចឥណ្ឌាគេធ្វើចឹងកន្លែងហ្នឹងស្មាគិតតែឥណ្ឌាឆ្លាតមួយគំនិតថែរក្សាគំនិតអភិរក្សគំនិតអភិវឌ្ឍគំនិតគិតស្រុកទេខុសពីរឿងលោភៈគិតពីរឿងខ្លួនឯងនេះពុទ្ធស្ថានផ្សេងខ្លះគេបោះបង់ចោលយូរឥណ្ឌារកវិញទាំងអស់រកឃើញវិញទាំងអស់វាពាក់ព័ន្ធប្រវត្តិសាស្ត្រស្រុកគេចុះពីមុនមិនក៏បំបត្តិម៉េះថាវាអត់មានប្រយោជន៍ដល់ស្រុកគេកាលហ្នឹងវាអត់មានប្រយោជន៍ដល់ស្រុកគេអញ្ចឹងពុទ្ធសាសនិកបន្តិចបន្តួចអ្នកកាន់ពុទ្ធសាសនាបន្តិចបន្តួចត្រៀមទៅយូរហើយកន្លែងពុទ្ធស្ថានកន្លែងពុទ្ធត្រាស់ដឹងកន្លែងអីព្រះអង្គសម្ដែងធម្មចក្រកន្លែងវត្តចេតពុនកន្លែងស្អីហ្នឹងជនជាតិឥណ្ឌាដែលជាអ្នកកាន់ពុទ្ធសាសនាសល់តិចតួចនឹងត្រៀមទាយូរហើយតែនេះអត់ខ្វល់ទេពេល Hindu ទៅធ្វើពីលើគ្រប់កន្លែងកាយលុបគ្រប់កន្លែងបាត់ផុសតាំងគ្រប់កន្លែងដល់ទៅអង្គការសាសនាពិភពលោកគេត្រៀមទាសិទ្ធិម្ចាស់ដើមហ្នឹងហើយឥណ្ឌាបកៃអត់បានក៏អនុញ្ញាតឲ្យប្រទេសអ្នកកាន់ពុទ្ធសាសនាទាំងឡាយហ្នឹងទៅគោរពបូជាហើយកន្លែងពុទ្ធស្ថានទាំងអស់ហ្នឹងមិនមែនប្រទេសផ្សេងអ្នកទៅធ្វើទេឥណ្ឌាអ្នកធ្វើឡើងវិញឲ្យទៀតកន្លែងណាដែលកប់ដីបាត់ឥណ្ឌាកោះឡើងវិញដើម្បីអីអូព្រោះឥណ្ឌាជឿពុទ្ធសាសនាមកពីរដ្ឋាភិបាលជឿថាពុទ្ធសាសនាគោរពទៅបានសុខបានគេធ្វើអត់ទេវាពាក់ព័ន្ធប្រវត្តិសាស្ត្រស្រុកគេផងគេឃើញផលចំណេញកាលណាធ្វើទៅប្រទេសអ្នកកាន់ពុទ្ធសាសនាពិភពលោកនឹងទៅគោរពបូជាសេដ្ឋកិច្ចនឹងនាំទៅប្រទេសគេឆ្លាតទេមិនមកពីគេជឿទេតែគេឃើញជាផលប្រយោជន៍ទី1វារក្សានៅប្រវត្តិសាស្ត្រស្រុកគេផងទី2ជាផលចំណេញយើងដូចគ្នាចឹងដែរប្រាសាទដល់ច្រើនធ្វើឧទ្ទិសព្រហ្មញ្ញទេចុះយើងជាព្រះសង្ឃពុទ្ធសាសនាឬក៏ពុទ្ធបរិស័ទខ្មែរដែលយើងអត់គោរពវត្ថុនឹងផងយករតនត្រ័យជាទីគោរពថាពិតហើយយើងនៅតែគោរពរតនត្រ័យចឹងប៉ុន្តែប្រាសាទទាំងអស់ហ្នឹងយើងរក្សាតែមិនមែនសុំសុខទេយើងរក្សាដើម្បីអីជាមរតករបស់ជាតិយើងមិនខុសទឹកថាយើងវាយចោលនោះទេមែនទេមែនចឹងត្រូវតែរក្សាហើយបើយើងមានគំនិតថែរក្សាជាមរតកជាតិណាអត់ងាយប្រែប្រួលទេព្រោះវាអត់តាក់ទងស័ក្តិសិទ្ធិឬអត់ស័ក្តិសិទ្ធិទេទោះស័ក្តិសិទ្ធិឬមិនស័ក្តិសិទ្ធិវាជាគេមរតកដូនតាខ្ញុំឃើញទេឃើញមានគោលការណ៍ច្បាស់លាស់ហើយការរក្សាដោយបញ្ញាណាខុសពីរក្សាដោយជំនឿណាបើយើងរក្សាដោយជំនឿនៅពេលណាមួយគេរស់ហុងស៊ុយណាមួយថានាំមកពីប្រាសាទនឹងយ៉ាងไรវាយចោលទៀតមកពីប្រាសាទនឹងវាស្ទះរុននេះឧទាហរណ៍អញ្ចឹងវាយប្រាសាទនឹងចោលមួយបើករូងនេះវាមានដង្ហើមរស់ស្រុកទេសរីកចម្រើនអ្នកបើជឿអញ្ចឹងលាយបណ្ដោយមានច្រើនអារឿងស្តៀងអញ្ចឹងពាក្យតែយល់ធម៌មិនមែនព្រោះតែគោលដែលអាត្មានិយាយហ្នឹងវាស្របនឹងគំនិតរបស់យើងមែនទេមិនមែនព្រោះតែអញ្ចឹងទេព្រោះការពិតវាយ៉ាងម៉េចវាតែអញ្ចឹងទៅរហូតឬអំបិលប្រៃអញ្ចឹងក្នុងកលៈទេសៈណាក៏ដោយទោះបីនរណាថាអំបិលផ្អែមក៏អត់ទៅផ្អែមរួច
គេថាអំបិលជូរក៏អត់ទៅជូររួចគេថាអំបិលល្វីងក៏អត់ទៅល្វីងរួចដែរណាសភាវៈវាយ៉ាងម៉េចគឺអញ្ចឹងបើទោះជាចំណុចដែលយើងធ្វើអត់បានឧទាហរណ៍ថាយើងចូលចិត្តរំនោះវាជារឿងដែលយើងចូលចិត្តប៉ុន្តែនៅក្នុងសភាវៈថាស្អីជាបច្ច័យឲ្យរំទោះមានចិត្តទោះមានចិត្តបានលើកដៃរំកើតឃើញទេហ្នឹងហើយចិត្តដែលបច្ច័យឲ្យរំនោះភាគច្រើនគឺលោភៈមូលចិត្តអាហ្នឹងជាអកុសលអត់អាចយើងទៅនិយាយថាអាហ្នឹងមិនអីទេអាហ្នឹងមិនអីទេអត់អាចទៅនិយាយចឹងទេដូចយើងខ្លាចថ្នាំពុលអញ្ចឹងថ្នាំពុលមិនអាចមកជាថ្នាំលេងពុលព្រោះយើងលោមចិត្តថាមិនអីទេថ្នាំហ្នឹងមិនពុលទេអត់ទេល្មិចវានៅតែអញ្ចឹងប៉ុន្តែរឿងយើងចូលចិត្តជារឿងរបស់យើងឬក៏ដូចញៀនបារីណាញៀនបារីខាងសុខភាពគេប្រាប់ឲ្យថាផ្សែងបារីវាប៉ះពាល់ចង់និយាយមិនក៏នៅតែប៉ះពាល់ដែរហ្នឹងប៉ះពាល់ទាំងបរិស្ថានប៉ះពាល់ទាំងសុខភាពខ្មៅទាំងធ្មេញជក់បារីទៅវារលាកឆេះអាវឆេះខោប៉ះពាល់សុខភាពដល់កូនប្រពន្ធហ្នឹងហើយយើងអត់អាចទៅនិយាយថាវាអត់ប៉ះពាល់បានទេអាចនិយាយនៅត្រូវដែរនិយាយថាខ្ញុំដឹងថាវាប៉ះពាល់តែធ្វើម៉េចខ្ញុំញៀននឹងរឿងរបស់ខ្ញុំយើងអត់ប្រឆាំងពេទ្យយើងអត់ប្រឆាំងអ្នកដែលគេផ្សព្វផ្សាយពីរឿងភាពគ្រោះថ្នាក់ឬក៏ហានិភ័យដែលកើតឡើងអំពីផ្សែងបារីហ្នឹងយើងអត់ប្រឆាំងរឿងហ្នឹងប៉ុន្តែរឿងដែលខ្ញុំលះអំបាននេះមិនមែនមកពីខ្ញុំប្រឆាំងឬក៏ខ្ញុំយល់ថាបារីអត់អីមែនទេខ្ញុំក៏ដឹងដែរថាបារីវាជាតិផ្សែងប៉ុន្តែរឿងខ្ញុំលះមិនបានព្រោះតែញៀនទេព្រោះតែខ្ញុំញៀនទេដូចកិលេសលោភៈទោសៈមោហៈដរាបណាពេលណាវានៅតែជាអកុសលអត់មកបបួងនិយាយថាវាមិនអីទេមិច្ឆាទិដ្ឋិគណៈណាក៏ជាអកុសលដែរអត់មានមកគិតថាមិនអីទេគេបន់គ្រប់គ្នាបន់ដែរទៅវាមិនអីទេអត់មកនិយាយចឹងកើតទេអត់និយាយចឹងកើតទេបើមិនចឹងអកុសលចេតសិក14ហ្នឹងព្រះអង្គត្រាស់ថាគណៈខ្លះវាជាកុសលគណៈខ្លះវាជាអកុសលគណៈខ្លះវាជាកិរិយាបាត់ទៅហើយកលៈទេសៈណាក៏ដោយអកុសលចេតសិកនៅតែជាអកុសលចេតសិកចង់និយាយបកាច់បកិនប្រឡប់ប្រលិនមិនក៏ដោយអត់អាចទៅតាមចិត្តយើងកាត់តម្រូវទេអត់ទេហ្នឹងហើយចឹងបានអាត្មាក៏សប្បាយចិត្តដែរឃើញពុទ្ធបរិស័ទបានសិក្សាបានរៀនសូត្របានស្ដាប់អាចមានការយល់ដឹងខ្លះដែលពីមុនមិនធ្លាប់ដឹងណាប៉ុន្តែនៅលើជំហានដែលយើងទៅហើយក៏ត្រូវតែប្រយ័ត្នប្រយែងដែរកាលដែលយើងមិនតន់ចាប់ផ្ដើមយល់ដូចយើងអត់តន់ចេញដំណើរអញ្ចឹងអត់តន់ចេញដំណើរឯងយើងនៅតំបន់ដែលមានភ័យនឹងស្រាប់ដូចជានៅក្នុងព្រៃដែលមានខ្លាមានអីវានៅក្នុងព្រៃហ្នឹងយើងអត់តន់ចេញទេខ្លាមិច្ឆាទិដ្ឋិខ្លាអកុសលច្រើនហ្នឹងប៉ុន្តែបើពេលយើងយល់យើងចាប់ផ្ដើមរកផ្លូវចេញមិននៅតាមផ្លូវហ្នឹងមិនតន់អស់គ្រោះទេនៅមានផ្លូវបែកតែចេញទៅនៅមានផ្លូវបែកដើរមិនស្រួលទេឃើញបែកឆ្វេងបែកស្ដាំទៅណាឆ្កុយអញ្ចឹងណាអញ្ចឹងមិនតន់ដល់គោលដៅទេគ្រាន់តែប្រាប់ថាដរាបណាយើងមិនតន់ជាអរិយបុគ្គលទេហ្នឹងហើយកុំជិះសេះប្រឡែងដៃកុំថាលែងអីហើយខ្ញុំតែប៉ុណ្ណេះឈប់ជឿខុសហើយអត់ទេតែសេពគប់ខុសតែបន្តិចហ្នឹងហើយខានចម្រើននៅឥទ្ធិបត្តិធនបន្តិចឬក៏ខានចម្រើននៅប្រធានធនបន្តិចអកុសលខ្ចីប្រើភ្លាមហ្មងខុសធ្ងន់ជាងមុនក៏មានដែរអាចមានអ្នកខ្លះយល់ធម្មតាមុំហើយហ្នឹងដល់ពេលអត់ចម្រើនបញ្ញាបន្តទៀតដល់ពេលគាត់យល់ខុសងាយបញ្យល់អាហ្នឹងដូចជំងឺដែលយើងលេបថ្នាំត្រូវបន្តិចហើយអញ្ចឹងណាត្រូវបន្តិចហើយដល់ពេលខានលេបទៅលប់ឡើងវិញថ្នាំដដែលដាក់លេងត្រូវឧទាហរណ៍ដូចធ្លាប់ស្ដាប់អាត្មាអញ្ចឹងអាចឲ្យលះបង់ការយល់ខុសអីមួយរយៈកាលឬក៏ប្រព្រឹត្តខុសអីផ្សេងមួយរយៈកាលអញ្ចឹងប៉ុន្តែហើយវាអត់មានអីថ្មីទេយូប្រមាទទៅធ្វើរឿងដដែលវិញដល់រឿងដដែលវិញមកស្ដាប់អាត្មាវិញឡើងកើតហ្មងដាក់លេងត្រូវដូចថ្នាំវាដឹងចិត្តអញ្ចឹងបានអាត្មាឲ្យ upgrade គឺត្រូវឡើងថ្នាក់បន្ទាប់ពីយល់ធម្មតាហើយហ្នឹងយើងរៀនអីឲ្យវាខ្ពស់ជាងហ្នឹងបន្តិចអញ្ចឹងបាននៅក្នុងព្រះធម៌ព្រះវិន័យហ្នឹងព្រះអង្គថាដូចជាច្រាំងសមុទ្រហ្នឹងហើយវាទេប៉ុន្តែចុះទៅបានត្រឹមជង្គង់យើងកុំទស្សនានេះសមុទ្រនេះត្រឹមជង្គង់មែនទេមិនប៉ុណ្្នឹងទេទៅដល់កាន់តិចជើងតិចស្រួលដូចយើងយល់ធម៌ដំបងតិចចិត្តស្រួលកុំនៅប៉ុណ្្នឹងថាសមុទ្រមិនមានប៉ុណ្្នឹងទេហ្នឹងហើយដល់យើងនៅប៉ុណ្្នឹងយើងថាទឹកតែប៉ុណ្្នឹងអត់មានអីទៀតផងអត់ទេជ្រៅទៅដូចបាតខ្ទះយើងលិចជ្រៅអញ្ចឹងត្រូវតទៀតហើយរបស់ល្អមានច្រើនទៀតមិនមែនស្មើនឹងវាខ្សាច់ដែលយើងមើលឃើញប៉ុណ្្នឹងទេរបស់ល្អនៅក្នុងសមុទ្រនឹងមានច្រើនទៀត
យើងពាក់ប្រដាប់មួយទឹកទៅមើលបាតសមុទ្រអូល្អផ្កាថ្មត្រីគ្រប់ពណ៌គេល្អហ្នឹងហើយហើយសំណួរមិញអាត្មាដូចជាមិនបានឆ្លើយអីទេថាបទជនធម្មតាទេតែយើងមិនបានរៀនមិនបានចម្រើនបញ្ញាហើយត្រូវសង្គមអូសទាញតែអញ្ចឹងឯងហើយយើងនឹងទៅហាមមិនទេមនុស្សយើងកើតមកភាគច្រើនមិនមែនជាវិស័យពុទ្ធទេមិនមែនជាវិស័យអ្នកដឹកនាំទេវិស័យអ្នកធ្វើតាមគេមនុស្សឈូឆរហ្នឹងមិនមែនវិស័យប្រើបញ្ញាទេមែនទេវិស័យតាមគេច្រើនវិស័យតាមវងមេគេជាអ្នកមានគំនិតដើរពិចារណាទីផ្លូវនេះមិនត្រូវទេតិចណាមនុស្សដែលដើរពិចារណាថានេះមិនមែនផ្លូវទេហ្នឹងតិចណាគំនិតបែបហ្នឹងតិចតែគំនិតយកភាគច្រើនគឺច្រើនណាអញ្ចឹងមិនមេដឹកនាំក៏មិនមានច្រើនទេគ្រប់លោកមានមួយមួយប្រទេសហ្នឹងអ្នកដឹកនាំក៏មិនមានច្រើនទេមួយអ្នកតាមវងច្រើនហ្នឹងហើយបន្តទៅទៀតសុកសុភានរិនករណីផ្សូមប្រកេនសំណួរមួយម្ដាយករណីកាន់តែចាស់កាន់តែឆេវឆាវឆាប់ខឹងហើយទៅជាមានជំនឿគ្រូអីផ្សេងករណីព្យាយាមនិយាយប្រាប់គាត់ឲ្យស្ដាប់ធម៌គាត់នៅមិនព្រមស្ដាប់វិញមិនព្រមស្ដាប់ទិញ memory ដាក់ធម៌ឲ្យក៏មិនព្រមស្ដាប់តើករណីគួរធ្វើដូចម្ដេចធ្វើបើព្យាយាមធ្វើចេះតែបានប៉ុន្តែវាគ្រាន់ថាយើងត្រូវប្រើពេលវេលាប្រមើលទៅលើបុគ្គលដែលគាត់ដើរជាមួយអញ្ចឹងមើលលើបុគ្គលដែលដើរជាមួយគាត់ដើរមួយមនុស្សបែបណាបើមួយថ្ងៃគាត់លឺតែនិយាយពីរឿងខ្លាំងប៉កែនេះនោះទោះបីយើងទិញ memory ឲ្យ100ទៀតក៏អត់ឈ្នះដែរព្រោះមនុស្សរស់វាខ្លាំងជាង memory ងាប់ហ្នឹងហើយឥឡូវអាត្មានិយាយអ្នកដតីទៅចេះតែថាវាមិនច្បាស់លាស់ដូចញោមស្រីអាត្មាជឿរឿងហ្នឹងរាប់ឆ្នាំពួកឯងនៅជុំវិញមានដែលណាទៅនិយាយធัวពិតប្រាប់គាត់អត់ទេហើយគាត់ឈឺច្រើននោះហើយទៅឈឺឆោតឲ្យមនុស្សយើងធម្មតាធម្មតាទៅឈឺឆោតបើត្រឹមឆ្នាំ2000ជាងណា2000ជាងខ្ទង់2000 2003 2004អីប៉ុណ្ណឹងទៅត្រឡប់ទៅក្រោយវិញបើហួសពីហ្នឹងមកញោមឡើងហើយបើនៅក្នុងប្រទេសអ្នកខ្លាំងប៉កែកន្លែងណាក៏ញោមស្រីញោមម៉ែអាត្មាហ្នឹងស្គាល់ដែរចង់គ្រូបញ្ចូលព្រលឹងចង់គ្រូស្អីណានៅខេត្តណាខ្លះទៅណាទៅណីសឹងគ្រប់ខេត្តមិនគ្រប់ទេប៉ុន្តែច្រើនមានពពូរិស័តនោះក៏ផងទៅមានគ្រប់អស់សក់ក៏មានដែរពុនសួរថាឲ្យគាត់ទៅណារួចបើនៅជុំវិញមានតែនាំតំណឹងមកអូនអើយនេះបកែណាអូនអើយនោះបកែនាំតែអញ្ចឹងក្នុងសង្គមនាំតែអញ្ចឹងឲ្យគាត់ទៅណារួចទៅមិនរួចទេព្រោះគេនាំតែអញ្ចឹងដែលណាអូនអើយខ្ញុំស្ដាប់សច្ចៈធម៌ណាថ្ងៃហ្នឹងធម៌ទាំងឡាយកើតពីហេតុមានណាដែរនិយាយអញ្ចឹងក្នុងសង្គមយើងអូនអើយខ្ញុំអានធម៌ព្រះសម្មាសម្ពុទ្ធសម្ដែងហ្នឹងអ្វីសម្រាប់តាមហេតុកម្មមានវិបាកមានមិនមែនចៃដន្យទេរឿងអីក៏ដោយមានហេតុទៅមានផលណាអូនណាបងដែលណាគេជួបគ្នានិយាយចឹងឯងវាអត់បើនិយាយពីផ្នែកផ្លូវចិត្តហ្នឹងគឺនាំទៅអញ្ចឹងហ្មងអូណែពីល្បីណាថាមានអីណាអីចូលទៀតហ៎ចឹងថ្មលឺតែអញ្ចឹងដែរពីក្មេងអញ្ចឹងបើតិចយើងនឹងវាលឺចូលតែអញ្ចឹងចឹងអ្នកសួរអាចមើលថាតើសង្គមដែលម្ដាយអ្នកសួរហ្នឹងណាដូចអ្នកជំវិញដែលជានាំតំណឹងឲ្យគាត់ហ្នឹងមនុស្សបែបម៉េចហើយបើមនុស្សសិតតែអញ្ចឹងនាំរឿងអញ្ចឹងមកឲ្យគាត់មិនជឿអញ្ចឹងទៅចម្លែកគាត់រើខ្លួនរួចទេដល់និស័យហ្នឹងក្រាស់សម្បើមអញ្ចឹងបានស្មានថាអ្នកមានអ្នកស្ដាប់ថ្មយល់មួយឲ្យលះជំនឿអីផ្ដេសផ្ដាស់អញ្ចឹងបានណាមនុស្សជំនឿបន់ស្រន់អីផ្ដេសផ្ដាស់មុនអាគមស្អីបួងសួងអីណាណីហ្នឹងលះអាហ្នឹងបានបន់គាត់មិនស្ទើរណាគណៈនោះឯងប៉ុន្តែប្រហែសទៅទៀតប៉ុន្តែចង់និយាយថាតម្រុំតែបានលំបើកបន្តិចប៉ុណ្ណឹងនៅក្នុងសង្គមដែលគេនាំឲ្យតែជឿអញ្ចឹងណាលំបើកបន្តិចប៉ុណ្ណឹងស្មានតែងាយមិនងាយសោះឡើយមិនងាយទេចឹងមិនថ្ងៃមុនថ្មនិយាយមួយជនជាតិបរទេសគាត់ស៊ូពី traffic នៅស្រុកយើងមែនតើវាមិនគួរហែកគេឲ្យគេប៉ុន្តែគាត់ធ្លាប់ទៅស្រុកខ្មែរយើងដែរនិយាយបញ្ចូលពាក់ព័ន្ធនឹងជំនឿគាត់ថាកែលោដូចថាអាត្មាដូចថតទុកដែរបើមានពេលអាត្មានឹងកាត់បោះនិយាយជាភាសាអង់គ្លេសមុននឹងបាន driver license គេទៅរៀនពីច្បាប់បើកបរហើយខាង
ក្រសួងចរាចរណ៍គមនាគមន៍អីហ្នឹងគេត្រូវត្រួតពិនិត្យមើលផ្លូវមើលអីហ្នឹងព្រោះថាកន្លែងណាគ្រោះថ្នាក់ច្រើនគេត្រូវមើលផ្លាកគេត្រូវមើលសញ្ញាគេត្រូវមើលលបឿនឡានកន្លែងហ្នឹងវាកោងពេកឬក៏ត្រូវធ្វើផ្លូវឆ្លងកាត់អាហ្នឹងជាបច្ចេកទេសអាត្មាក៏និយាយលេងបន្តិចស្រុកខ្ញុំក៏មានដែរបច្ចេកទេសហ្នឹងប៉ុន្តែបន្ថែមលើសហ្នឹងទៀតគឺមុនលោកស្រោចទឹកឲ្យផ្លូវក៏សោចហោហ្នឹងមានចឹងដែរគាត់ថាមានចឹងដែរហើយហើយផ្លូវមានបញ្ហាអីបានឲ្យលោកទៅសូត្រមុនឲ្យផ្លូវតែយើងវាធ្លាប់ដល់យើងធ្លាប់យើងបង្កើតជំនឿមួយគេអត់ដែលនៅក្នុងโซนហ្នឹងគឺលុយអញ្ចឹងគេសើចផ្ទុះស្នោតមកថាយើងធ្វើអីគេហ្នឹងហើយយើងមកមើលផ្លូវនៅអូស្ត្រាលីផ្លូវនៅអាមេរិកកាំងទីផ្សារអ្នកនៅស្រុកក្រៅហ្នឹងគូរៀនពីគេខ្លះទៅយកថារឿងអភិវឌ្ឍបង្កើតហ្នឹងមកគេធ្វើអីដែលឃើញរដ្ឋាភិបាលអូស្ត្រាលីណានិមន្តលោកទៅស្រោចទឹកឲ្យផ្លូវម្ដងណាឬក៏គេប្រឹងទៅច្បាប់មើលគេខ្លះទៅថាអ្នកនៅខ្មែរមិនដែលដល់ស្រុកគេទៅថាគាត់មិនដឹងថាហើយយើងមកនៅដល់ស្រុកគេខ្លះហ្នឹងអត់ព្រមមើលកន្លែងហ្នឹងដែលពីណាមុនទៅស្រោចទឹកឲ្យផ្លូវគេដោះស្រាយឲ្យចំបញ្ហាដោះស្រាយចំបញ្ហាបើវាស្ទះចរាចរណ៍តាណាអីតាណាវាស្ទះពេកគេត្រូវធ្វើផ្លូវរំដោះយ៉ាងម៉េចហ្នឹងហើយបើសិនជាអាចពិនិត្យទៅលើអ្នកដែលគាត់ខ្សែគប់ឲ្យគាត់ដើរជាមួយនរណាមនុស្សទៅរកគាត់ហ្នឹងមនុស្សនាំជំនឿឲ្យគាត់ឬក៏មនុស្សនាំបញ្ញាឲ្យគាត់ហ្នឹងដូចញោមស្រីថ្មដល់ពេលទីផុតថ្មយកគាត់ទៅនៅចិត្តទៅបញ្យល់គាត់ឲ្យគាត់យកសារណគមជាទីពឹងទីរលឹកទៅហើយគាត់រក្សាសិលទៅហើយថាបើជីវិតវាអស់ប៉ុណ្ណឹងទៅដាក់ចិត្តចឹងទៅមើលយូរហើយអត់ជាផងតោះឥឡូវបដ ாய் តាមកម្មមើលធ្វើអីដែលគួរធ្វើទៅយូរគាត់ណាគេថាស្រមឲ្យច្រមអីនឹងផ្ទះហ្នឹងក៏អស់ដែរអស់គ្មានស្អីទៀតចុងក្រោយគាត់នៅមានថៅកងម៉ាអីខ្លះដែរប៉ុន្តែចុងក្រោយគាត់អ្នកលះខ្លួនឯងខ្មៅឡើងនិយាយមកណាត្រឹមពេលលួចលុយនៅចិត្តអាដេញធ្នើហ្នឹងអស់លុយតោះបានណាវាគ្មានអីទេដល់ពេលវេលាធ្វើបុណ្យឧទ្ទិសឲ្យធម្មតាដែរមិនភ្លេចណាមិនភ្លេចចដូនចតាមកកងទេប៉ុន្តែទុកមិនសមតែរឿងខ្លាចនៅលើផ្ទះហ្នឹងមានស្អីនឹងចឹងអញ្ចឹងបុគ្គលដែលចូលទៅដោះជំនឿបានណាវាទល់តែឃើញធម្មជាតិធម្មតាតែរឿងដែលយើងនាំឲ្យគ្នានៅក្នុងសង្គមគ្មានអ្នកណានិយាយរឿងធម្មតាទេគឺគេផ្សាយរឿងមិនធម្មតាគេផ្សាយរឿងអស់ចាអូបកាយចេះអូបកាយចុះឃើញផ្សាយតែរឿងអត់ធម្មតាតែព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនឲ្យយើងយល់ថាធម្មតាកើតធម្មតាចាស់ធម្មតាឈឺធម្មតាប្រត់ប្រាស់របស់ជាទីស្រឡាញ់ធម្មតាឃើញទេធម្មតាហើយចុះបើវាធម្មតាហើយផ្អើលទេអត់ទេចាំមិនបានផ្អើលថាមកពីទទួលបានតែរឿងមិនធម្មតាហ្នឹងមិនធម្មតាដែលយល់រឿងធម្មតាឧទាហរណ៍ដែលយើងដឹងពីសុពលភាពរបស់ products របស់ផលិតផលឧទាហរណ៍ថាសុពលភាពរបស់វាអាចប្រើបាន3ខែដូចចំណីអាហារឬក៏ទឹកដោះគោអីចឹងណាវានឹងហួស delay ហួសកំណត់នៃការប្រើប្រាស់មនុស្សដែលដឹងរឿងនឹងច្បាស់អត់ច្បុកច្បល់ទេទិញល្មមប្រើមកអស់ល្មមប្រើអស់មុនថ្ងៃហួស delay អត់ភ័យរឿងអស់ delay គឺព្រួយថាប្រើមិនដែលមិនបានសមនឹងតម្លៃដែលទិញជីវិតនេះដូចគ្នាចឹងដែររឿងវាវិន័យរឿងប្រត់ប្រាស់ថ្ងៃណាអាហ្នឹងវាថ្ងៃហ្នឹងទៅប៉ុន្តែដែលត្រូវខ្វល់ថាតើថ្ងៃហ្នឹងប្រើជីវិតមិនប្រើមិនឲ្យវាកើតជាប្រយោជន៍ឲ្យវាសមនឹងតម្លៃទៅចង់រស់ដកទៅហើមចង់រស់ហ្នឹងរស់មិនឲ្យវាសមនឹងតម្លៃហ្នឹងធ្វើអីនេះចេះទេអត់មានទៅខ្វល់ថាធ្វើម៉េចកុំឲ្យស្លាប់ធ្វើម៉េចកុំឲ្យចាស់ធ្វើម៉េចកុំឲ្យឈឺអាកុំឲ្យឈឺណាអនាម័យទៅបានការពារខ្លួនទៅវាធម្មតាចឹងប៉ុន្តែវាត្រូវឈឺនឹងធ្វើម៉េចទេនេះដូចកូវីដទៅមកដល់ហ្នឹងអ្នកគ្រូមួយជនជាតិអូស្ត្រាលីហ្នឹងគាត់បញ្យល់សាស្ត្រតែពីរឿងកូវីដហ្នឹងឲ្យការពារចេះឆ្លងស្លាប់មុនគេធ្វើម៉េចអានោះវាចឹងឃើញទេអញ្ចឹងបើយល់ថាវាធម្មតាបើរៀនគ្នាពីរឿងធម្មតាបើក្នុងសង្គមយើងនាំគ្នានិយាយពីរឿងធម្មតាមិនណាអួតបកកែតែខ្លាំងហ្នឹងក៏ធម្មតាដែរធម្មតារបស់អ្នកខ្លាំងអញ្ចឹងណាធម្មតារបស់អ្នកខ្លាំងទៅខ្លាំងមែនក៏ដោយខ្លាំងរឿងរបស់គាត់ទៅឥឡូវគាត់ចេះហោះរឿងរបស់គាត់ទៅមានអីពាក់ព័ន្ធមួយយើងគាត់គាត់តែចេះហោះសោះហ្នឹងមានស្អីដូចយើងឃើញគេថាល្បីគាត់អ្នកមានគាត់មហាសេដ្ឋីមានទៅមានពាក់ព័ន្ធអីមួយយើង
អស់ចាទៅអស់ចាអស់ទៅមានអីយើងមានទៅលួចរបស់គាត់ណាអត់អញ្ចឹងត្រូវពិនិត្យមើលការសេពគប់របស់គាត់ណាបើយើងចង់កែប្រែគាត់នៅក្នុងមង្គលសោតអានឹងកលឹះប្រាប់ហ្នឹងអស់ហើយសេពគប់មនុស្សបែបណាជាឥទ្ធិពលពីមនុស្សបែបហ្នឹងហើយបើមួយថ្ងៃគាត់លឺតែគេអួតពីរឿងខ្លាំងបកែហើយក្នុង Facebook ក៏ដោយមិនបាច់ស្អីទេចេញមកលើកតែពីរឿងអស់ចាចេះអស់ចាចេះបើមិនជួបកុំប្រមាថធ្វើឲ្យមនុស្សផ្អើលធ្វើមនុស្សផ្អើលអត់មានធ្វើឲ្យមនុស្សមានទីពឹងខ្លួនឯងមួយទេឲ្យទៅពឹងទៅរបស់ខាងក្រៅហ្នឹងហ៎ផ្អើលមនុស្សល្បីក៏ផ្អើលផ្សាយរឿងហ្នឹងដែរបើមិនជឿកុំប្រមាថនេះខ្ញុំច្បាស់ចេះចេះឃើញទេដូចចឹងបកឲ្យគាត់កាន់តែមានជំនឿបែបហ្នឹងឃើញហើយកុំគិតណាកុំគិតថាយើងផ្សាយអារឿងភ្ញាក់ផ្អើលមិននាំបញ្ហាឲ្យគេណាយើងនាំបញ្ហាឲ្យគេណាអ្នកដូចជាបញ្ហារបស់អ្នកសួរគាត់កំពុងមានបញ្ហាត្រង់អីត្រង់ខ្វះសមាធិហ្នឹងបើគ្រូសាមានសមាធិមានបញ្ហាហ្នឹងណាអត់ទេជាបញ្ហាជាសិទ្ធិសេរីភាពជឿអីជឿទៅក៏ពិតមែនប៉ុន្តែកម្ពុជាវីរបុរសនៃយើងព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញទោសមិច្ឆាទិដ្ឋិហ្នឹងគឺកពូលទោសហ្មងកពូលទោសតែបើចូលទៅនិច្ចតមិច្ឆាទិដ្ឋិទៀតអានឹងធ្ងន់ជាងអនន្តរយកម្មទៀតបងអ្នកថាអញ្ចឹងពងវែងមិនដឹងថាអនន្តជាតិណាបានភ្លឺស្វាងទេទោសអនន្តរយកម្មធ្លាក់នរកតាមផែនដីណាតែបើទោសមិច្ឆាទិដ្ឋិបងថាអត់មានងាយកំណត់ទេឆេះផែនដី100ដងមិនតន់ងើបលោកទៅក្រៅលោកកណ្ដននរកអីទៅមិច្ឆាទិដ្ឋិធ្ងន់អញ្ចឹងជិះទៅពីណាទៅពីអភ្ញាក់ផ្អើលញ៉ៃទៅហ្នឹងទៅពីជឿរបស់ក្រៅខ្លួនហ្នឹងហើយដល់ចេះជឿរបស់ក្រៅខ្លួនចេះឆ្ងាយពីខ្លួនឯងទៅបានពេលណាមកពិនិត្យសង្កេតចិត្តបានពេលណាមកពិនិត្យសង្កេតសកម្មភាពកម្មល្អផលល្អកម្មអាក្រក់ផលអាក្រក់មានពេលណាមកយល់អាហ្នឹងកើតយល់វាអត់កើតទេយល់មិនកើតទេទៅចង់ដឹងតែរឿងខ្លាំងបកាយខាងក្រៅហ្នឹងអស់ពេលមើលខ្លួនឯងអស់លីងហ្នឹងហើយអញ្ចឹងសាក់បដូររឿងគាត់ខ្សែគប់មើលតាកតងកុំបខំគាត់បន្តិចម្ដងឲ្យគាត់ស្គាល់មនុស្សតែយល់ត្រូវហ្នឹងឲ្យគាត់ស្គាល់រាប់អានជាញាតិជាមិត្តឲ្យគាត់ដើរជាមួយអីខ្លះអញ្ចឹងទៅណាបដាតិចមកឲ្យដឹងខ្លួនកុំកាច់ភ្លាមបានទេសឹងអេបាញ់គុំអីសពគ្រប់មកថាពិតជាមិនងាយមែនហើយលោកចាស់គ្រូនៅពេលបុគ្គលម្នាក់បានយល់នៅសច្ចធម៌ដ៏ពិតប្រាកដអ្នកផងទាំងពួងតែងតែថាបុគ្គលនោះបែកធោះហើយពីព្រោះអ្នកគ្រប់គ្នាតែងតែថាចាស់សំសិលមិនធ្វើអញ្ចឹងផងឲ្យតែធ្វើល្អនៅខ្ញុំបានប្រាប់ពួកគាត់ថាឲ្យតែនិយាយពាក្យហ្នឹងពិតណាស់មិនបានយល់ឡើយត្រូវហើយតែមិនព្រោះអត្តាហើយអត្តនោនេថោឬថាខ្លួនទីពឹងខ្លួនក្នុងចំណុចហ្នឹងគឺត្រង់បញ្ញាឃើញច្បាស់សច្ចធម៌វាខ្ចីគេឃើញអត់បានបញ្ញាហ្នឹងខ្ចីគេឃើញអត់បានហ្នឹងហើយយើងកុំបញ្ជ្រុលសេចក្តីចង់ម៉ែមិនបាច់ពឹងកូនមិនបាច់ពឹងម៉ែអាហ្នឹងរឿងរស់នៅជីវិតហ្នឹងមានស្អីការពឹងពាក់អាស្រ័យគ្នាហ្នឹងការសង្គ្រោះគ្នាមែនទេណាព្រះអង្គប្រើពាក្យពឹងផងថាអាហ្នឹងវាត្រូវតែសង្គ្រោះគ្នាណាមេដាបេដាត្រូវសង្គ្រោះកូនយ៉ាងម៉េចត្រូវតែធ្វើអាហ្នឹងត្រូវធ្វើអញ្ចឹងត្រូវតបគុណយ៉ាងម៉េចបើអារម្មណ៍ថាពឹងមនុស្សអន់តែបើមនុស្សធ្វើជាកតាបកិច្ចជាមនុស្សល្អយល់ទេមនុស្សខ្លះអត់ប្រឹងតែពឹងបាយលើពេកអត់ប្រឹងទេគេហៅថាឥឡូវកើតនឹងកូនអ្នកមានអត់ប្រឹងរៀនសូត្រទេអាងពឹងនោះគឺអាងហើយមនុស្សតែមានអាភាពអាងពាក្យពឹងគេខ្សោយពឹងផ្នែកអីខ្សោយផ្នែកហ្នឹងគេហៅដូចថ្មខ្លួនឯងផ្ទាល់អញ្ចឹង IT អត់សូវចេះទេបញ្ហាអីពឹងគេពឹងឲ្យបានទេបានមិនសូវចេះទេអត់ចេះគេចង់ឲ្យចេះក៏ខ្ជិលចេះដែរអាហ្នឹងខ្លួនឯងមកមិនបាច់និយាយពីណាហើយក្រោយខូចអាហ្នឹងពឹងគេទៀតអាហ្នឹងរឿងខាងក្រៅផងពឹងបានមិនសួរថាពឹងបានទេយើងខ្លាំងទេអត់ខ្លាំងទេប៉ុន្តែបើវាទៅដោយខ្លួនឯងពឹងគេដែរគាត់ជួយប្រាប់មកអាហ្នឹងធ្វើម៉េចប៉ុន្តែចង់ចេះខ្លួនឯងដើម្បីឲ្យវាមានចំណេះខ្លួនឯងឲ្យមានខ្លួនឯងជាទីពឹងម្ដងអាហ្នឹងនិយាយរឿងក្រៅចុះថ្ងៃក្រោយខូចអាហ្នឹងទៀតមិនបាច់ពឹងគេទៀតទេធ្វើខ្លួនឯងបានប៉ុន្តែអត្តាហើយអត្តនោនេថោមិននិយាយក្នុងចំណុចអស់ហ្នឹងទេអាចំណុចអស់ហ្នឹងព្រះអង្គនិយាយពីការសង្គ្រោះគ្នាសង្ឃហធម៌អញ្ចឹងសង្ឃហធម៌ដែលអត្តាហើយអត្តនោនេថោក្នុងទីនេះគឺបញ្ញាឃើញច្បាស់សច្ចធម៌ឯនោះទេហើយចង់មកបកស្រាយបកាច់បកិនតឡែត្រឡប់យ៉ាងម៉េចក៏មិនអាចឲ្យពាក្យនឹងខុសបានដែរហ្នឹងហើយឥឡូវដូចម៉ែដូចកូនអញ្ចឹងលុយឲ្យបានតែឲ្យម៉ែយល់ត្រូវបានទេដាច់ខាតមក
ការយល់ត្រូវតែពឹងទៅលើបញ្ញាខ្លួនឯងឃើញច្បាស់ដោយខ្លួនឯងទៅយល់ត្រូវបានឃើញទេចង់ជាឪពុករបស់ពុទ្ធក៏ដោយមិនអាចពុទ្ធនឹងទៅឲ្យគាត់យល់ត្រូវដោយគាត់មិនព្រមយល់ត្រូវនោះទេដាច់ខាតហ្មងកើតពោះមួយគ្នាពោះកូនភ្លោះក៏ដែរឃើញសំណួរភាគច្រើននេះកូនបាក់ចិត្តពុកនៅផឹកស្រាអីពុកនៅដើរជួលមន់នៅដើរលេងល្បែងអីចឹងរឿងក្រៅពីហ្នឹងចេះតែជួយគ្នាបានហើយឲ្យលុយឲ្យកាក់ចៅឈឺដឹកទៅពេទ្យចេះតែជួយបានហើយតែតួសទ្ធាតួបញ្ញាក្នុងចិត្តនេះពីណាទៅជួយពីណាកើតជួយវាអត់កើតវាទល់តែភ្ញាក់ខ្លួនឯងហ្មងបានដឹងថាអូអញ្ចឹងតើអូអញ្ចឹងតើគ្មានពឹងបញ្ញាពីណាទេគឺខ្លួនឯងហ្នឹងហ្មងហ្នឹងហើយមានអីបន្តទៀតទីស័ក្តិសិទ្ធិកណាសូមសួរថាការសូត្រមន្តកន្លោះទឹករលាស់ហ្នឹងរលាស់ឬក៏ប្រោះទឹករំដោះគ្រោះនេះជាតួមច្ឆាទិដ្ឋិប៉ុន្តែកណាគ្មានឥទ្ធិពលពន្យល់គាត់ទេតួរលាស់ហ្នឹងតួទឹកហ្នឹងមិនមែនមច្ឆាទិដ្ឋិទេយើងចែកឲ្យដាច់ណាប៉ុន្តែបើជឿថាតួជឿថាទឹកមុននឹងទៅជួយបញ្ជៀសនៅបច្ចន្តរាហ្នឹងទៅតួមច្ឆាទិដ្ឋិបើប្រោះទឹកដែរឧទាហរណ៍ក្តៅកាន់ឈើមកបាច់ចឹងទៅអឡោះទឹកដូចភ្លៀងចឹងទៅធ្វើឲ្យត្រជាក់អាហ្នឹងកើតកុសលទៀតឧទាហរណ៍ទឹកវាតិចឲ្យងូតទាំងអស់គ្នាទៅវាមិនកើតម៉ោះអាត្មាឬក៏ខ្ញុំលោកទៅប្រោះក៏វាមិនត្រូវតាមសិក្ខាបទដែរឬក៏ជាវសក់ហ្នឹងទឹកវាតិចឧទាហរណ៍ទឹកតិចឲ្យវាក្តៅចឹងយើងយកស្លឹកឈើមកដាក់អឡោះតិចឲ្យត្រជាក់បើអឡោះឲ្យត្រជាក់អាហ្នឹងមហាកុសលអត់មានអឡោះយកសេរីសួស្តីអីទេហ្នឹងហើយហ្នឹងគាត់តែចង់បញ្ជាក់បន្តិចថាតួទឹកហ្នឹងអត់មានខុសទេហ្នឹងហើយតួទឹកតួប្រដាប់អឡោះទឹកអត់មានកំហុសប៉ុន្តែនោះអ្នកដែលមានជំនឿហ្នឹងដែលថាទឹកហ្នឹងអាចរំដោះគ្រោះចង្រៃបានហ្នឹងទៅជាបញ្ហាគឺនៅក្នុងចិត្តនេះតែមានបញ្ហាទឹកហ្នឹងអ្នកដែលត្រូវគេរលាស់ឲ្យដូចគ្នាចឹងដែរបើមានពេលខ្លះយើងគ្រាន់តែចូលរួមបន់មួយគេវា no choice វាអត់ជំរឿយើងចង់តាណាមិនកើតអង្គុយស្ដាប់លោកនោះហ្នឹងលោកក៏លោះមកទៅទឹកយើងដែរទៅយើងអង្គុយសាពះធម្មតាហ្នឹងមិនមែនតែមច្ឆាទិដ្ឋិទេណាយើងសាពះយើងដោតទៅលើពុទ្ធវចនៈឧទាហរណ៍ថាលោកសូថាករណីយមត្ថកុសលេនយន្តតាំងសន្តាំងបទាំងអភិសមិចសកោជួយចសុជួយចសវិជ្ជអីជាដើមមេតាញ់ចសាបលោកាសហ្នឹងសាពះបិទភ្នែកសាពះស្ដាប់ពាក្យព្រះអង្គហ្នឹងនឹកឃើញថាពាក្យហ្នឹងយើងធ្លាប់រៀនមកមានន័យថាម៉េចបុគ្គលក៏បីចម្រើនមេត្តាមិនមានប្រមាណដូចជាមេត្តារសាបុត្រតែមួយស្រឡាញ់កូនយ៉ាងណាក៏បីផ្សាយមេត្តាដល់សត្វដទៃដូចគ្នាយើងជ្រះថ្លាចំពោះពាក្យហ្នឹងចំពោះពាក្យដែលពុទ្ធបរិញ្ញាមកហ្នឹងអត់ខ្វល់មួយលោកឯងឲ្យអីទេគឺលើពាក្យពុទ្ធគឺជ្រះថ្លាជាមួយពាក្យពុទ្ធអាទឹកប៉ះនេះក៏អត់ខ្វល់ដែរប៉ះឲ្យតែអាទឹកហ្នឹងខ្ញុំអត់ខ្វល់ជាមួយទេអ្នកហ្នឹងចែកឲ្យដាច់ថាទោះបីយើងអង្គុយនៅតែហ្នឹងក៏ដោយអាហ្នឹងដូចអ្នកណាសួរពីសព្ទាមុនក្នុងថ្ងៃកំណើតអាត្មាហ្នឹងថាឧបាយណាពេលម្ដាយជឿអីចឹងចង់ឲ្យយើងធ្វើអីចឹងដោយឧបាយយ៉ាងម៉េចដែលត្រូវហ្នឹងអញ្ចឹងឧទាហរណ៍ថាឥឡូវក្នុងកម្មវិធីហ្នឹងដល់ពេលលោកចម្រើនព្រះបរិត្តសុំសេរីសួស្តីក្នុងចិត្តយើងដឹងថាគ្មានសេរីសួស្តីទេលោកឯណាមានសេរីសួស្តីឲ្យយើងអត់មានទេបើលោកបញ្យល់អីឲ្យយើងយល់អាហ្នឹងទៅជាសេរីសួស្តីយើងយកទៅ apply បានយកទៅធ្វើបាននៅក្នុងជីវិតរបស់យើងអញ្ចឹងប៉ុន្តែมันមានលោកណាចែកសេរីសួស្តីឲ្យយើងទេអត់ទេប៉ុន្តែដោយសារអីដោយសារក្រុមគ្រួសារយើងធ្វើបន់ធ្វើកម្មវិធីហ្នឹងទៅហើយណាអង្គុយហ្នឹងទៀតអង្គុយចិត្តម៉ែហ្នឹងហើយលោកអឡោះទឹកមកចំយើងហ្នឹងទៀតទៅផ្ទះធម្មតាតែខ្ញុំអត់មានយកទឹកមុនហ្នឹងទេខ្ញុំជ្រះថ្លាទី1ខ្ញុំគោរពទឹកចិត្តម្ដាយខ្ញុំដែលគាត់ធ្វើទី2ខ្ញុំបដោតទៅលើពាក្យហ្នឹងជាពាក្យរបស់ពុទ្ធដែលព្រះអង្គនិយាយពីការចម្រើនមេត្តាជាដើមប៉ះទឹកមុនក៏អត់ខុសដែរព្រោះចិត្តអត់ចង់បានទឹកមុនចិត្តបដោតតែទៅលើធម៌ឃើញទេចង់ណាថាយើងយល់ធម៌ឲ្យមកអង្គុយចឹងដែរហេអ្នកឯងថាតែខ្ញុំមិនខ្ញុំនៅតែចឹងរឿងរបស់ខ្ញុំដូចអាត្មាក៏ចឹងដែរអាត្មាគេមុនទៅកន្លែងសូត្រមុនរលាស់ទឹកអាត្មាទៅដែរណាប៉ុន្តែគ្រាន់តែអាត្មាអត់រលាស់គេណាមើលឃើញអាត្មាដែររលាស់អត់ទេតែពេលអាត្មាសូត្រហើយមួយគេក៏អាត្មាសូត្រដែរអាត្មាសូត្រប៉ុន្តែអាត្មាចាប់ដើមសូត្រអាត្មាបិទភ្នែកហើយមិនបានអាត្មាបិទភ្នែកព្រោះអាត្មាបើកភ្នែកគេជាប្រកេនទឹកអត់រលាស់ហ្នឹងអញ្ចឹងអាត្មាបិទភ្នែកហ៊ានកេះអាត្មាអញ្ចឹងមិនឲ្យខុសគេពេកទេប៉ុន្តែពេលដែលអាត្មាសូត្រអាត្មាតាំងចិត្តមិនអាត្មារំលឹកធម៌តែអាត្មាធ្លាប់ទន្ទិញចាំ
ឃើញចឹងមកអត់មានចូលរួមជាមួយទេមកអត់មានចូលរួមផ្ដល់សេរីសួស្ដីខ្លាំងៗជាមួយទេអត់ទេចង់ណាថាអីណាគិតមិនរឿងរបស់គេក៏ប៉ុន្តែនៅក្នុងចិត្តអាត្មាទី1អាត្មាប្រឹងថាជា diplomatic ក្នុងកន្លែងហ្នឹងហើយទី2អាត្មាតាំងចិត្តអាត្មារំលឹកធម៌ទេអាត្មាក្នុងចិត្តអាត្មាគ្មានឲ្យទេមិនបានឲ្យដឹងថាឲ្យវាមិនបានណាកុំឲ្យខូចកម្មវិធីរបស់គេតែប៉ុណ្្នឹងឯងញ៉េនៅលើចិត្តរបស់យើងនៅលើចេតនាចឹងបានថាបញ្ញាវាឲ្យយើងដោះស្រាយបានគ្រប់កលៈទេសៈទោះបីយើងនៅកន្លែងហ្នឹងក៏ដោយអត់អីទេមិនបាច់រត់គេចធម្មតាប៉ុនដំណើររបស់យើងគតិរបស់យើងអ្នកដទៃមិនដឹងទេឬក៏កន្លែងហ្នឹងអាសនៈគឺដាក់បាយស្អីពេញនៅហ្នឹងម៉ែយើងតម្រូវឲ្យយើងថ្វាយអង្គមថ្វាយទៀតប៉ុន្តែហ្នឹងឃើញកូនពុទ្ធរូបទូចមួយអត់ថ្វាយអង្គមរឿងបាយស្អីហ្នឹងទេថ្វាយអង្គមព្រះអង្គនឹកព្រះអង្គគ្មានព្រះអង្គនៅហ្នឹងថ្វាយទៀតប៉ុន្តែអត់មានថ្វាយអង្គមអាសនៈហ្នឹងនឹកឃើញនរណាមួយនៅក្នុងចិត្តរបស់យើងជាគ្រូរបស់យើងជាឪពុករបស់យើងឬក៏រតនត្រ័យណោះចេតនារបស់យើងផ្សេងណែឯងមើលឃើញអីរឿងរបស់ឯងតែខ្ញុំមានគោលដៅរបស់ខ្ញុំផ្សេងឃើញហ្នឹងហើយកន្លែងហ្នឹងដែលព្រះបរមគ្រូព្រះអង្គថាចូលអ្នកទាំងឡាយមានដំណើរដូចសត្វបាក់សីគេស្មានមិនត្រូវឯងថាខ្ញុំជឿចឹងដែរអ្នកឯងអ្នកថាឃើញទេតែខ្ញុំយ៉ាងម៉េចខ្ញុំដឹងដំណើរនេះមានតែខ្ញុំទេដឹងសុទ្ធិអសុទ្ធិបច្ចតាំងចឹងបានអរិយបុគ្គលលោកអាចនៅជាមួយមនុស្សអត់សិលបានណាដូចជាប្រពន្ធរបស់កុកកដមិត្តអីឃើញទេកុកកដមិត្តជាព្រាននេសាទជាព្រានព្រៃហ្នឹងដល់បាញ់សត្វរាល់ថ្ងៃហើយប្រពន្ធនៅមួយហ្នឹងជាសោតាបណ្ណបុគ្គលលោកមានសម្ពាធទេអត់ទេផ្លូវរស់ដោយបញ្ញាអត់មានសម្ពាធទេប្តីចេញទៅបាញ់សត្វក៏រៀបបាយឲ្យទៀតដាំបាយឲ្យប្តីទៀតនេះបើយើងយកអាកម្រិតយ៉ាប់របស់យើងទៅវិនិច្ឆ័យយើងចេះគាត់ថាគាត់អូចូលរួមឯងព្រោះអ្នកដាំបាយឲ្យគេយើងចេះតែគិតជំនួសគេគាត់គ្រាន់តែធ្វើតួនាទីប្រពន្ធដាំបាយឲ្យប្តីបើប្តីមិនទៅព្រៃក៏ត្រូវតែដាំឲ្យប្តីហូបដែរព្រោះមួយប្តីហូបនៅផ្ទះមួយប្តីហូបនៅព្រៃតែប៉ុណ្ណាឃើញទេលោកច្បាស់ណាក្នុងប្រតិចិត្តរបស់លោកអត់មានទៅអីអញបាយដាំបាយឲ្យទៅអញ្ចឹងទៅអញចូលរួមសម្រាប់ដែរដឹងໄວអត់មានឆ្ងល់អញ្ចឹងទេថាមួយថ្ងៃហ្នឹងប្តីហូបបាយពីរពេលដូចគ្នានៅផ្ទះក៏ហូបទៅព្រៃក៏ហូបគាត់ទៅបាញ់សត្វក៏ហូបនៅផ្ទះក៏គាត់ពិសាដែរអាបាយហ្នឹងអញ្ចឹងគាត់ធ្វើត្រឹមតួនាទីរបស់គាត់ជាភរិយារហូតដល់ប្តីនឹងកាន់សាសនាផ្សេងក៏ដោយបើប្តីនឹងអញ្ជើញសាសនាបុគ្គលពីលទ្ធិដតីមកហ្នឹងប្រពន្ធនឹងនៅធ្វើតួនាទីរបស់ប្រពន្ធទៀតអត់រត់គេចទេខ្ញុំពុទ្ធសាសនាខ្ញុំមិនបំរើទេព្រមឯងអត់ទេលោកមានអញ្ចឹងលោកក្រាន់តែទុកថាហ្នឹងជាភ្ញៀវរបស់ប្តីគ្រាន់តែមិនយកមកជាសារណៈតែប៉ុណ្្នឹងថាគេគ្រាន់តែលទ្ធិខុសពីយើងតាសត្វមួយដែរតាមនុស្សឃ្លានដូចគ្នាតាចឹងថាឲ្យហូបដល់អ្នកកាន់សាសនាដូចគ្នាអាហ្នឹងគេហៅ discrimination ហើយប្រកាន់រើសអើងហើយឃើញទេដូចយើងចាំឆ្កែសាសនាស្អីឆ្កែមានដែរចូលកាន់ពុទ្ធសាសនាមិនយើងចេះឲ្យបាយហូបកើតបាយស៊ីកើតឃើញទេបើយើងដាក់ត្រឹមតែសត្វមួយឃ្លានតែប៉ុណ្ណឹងមានតោះអីយេស៊ូតោះអីមូស្លីមតោះអីព្រហ្មញ្ញវាអត់មានតោះអីទេអត់មានតោះអីទេគ្រាន់តែយើងឲ្យហ្នឹងមិនមែនជាលក្ខណៈបូជាទេឲ្យទៅសង្គ្រោះតែណាយើងទៅឲ្យសត្វនៅ zoo នៅសួនសត្វអីចូលពុទ្ធសាសនាសិនបានឲ្យស៊ីមិនមែនទេព្រោះយើងឲ្យដល់សង្គ្រោះឲ្យដល់សង្គ្រោះមានបញ្ហាឲ្យពីណាក៏បានឲ្យចោលក៏បានទៀតឲ្យដល់សង្គ្រោះដូចពេទ្យព្យាបាលចោលអញ្ចឹងនៅស្រុកគេពេទ្យឃើញអ្នកជំងឺពេទ្យត្រូវតែព្យាបាលចោលក៏ត្រូវព្យាបាលទៅសួរកំត្រួតចោលតែអត់ផងព្យាបាលហើយរាយការណ៍ឲ្យប៉ូលីសទៀតតំជាព្យាបាលសិនឃើញទេសង្គ្រោះតែមិនមែនកំត្រួតផ្សេងគ្នាហ្នឹងហើយលើអានតទៀតការសូត្រមន្តលាស់ទឹករំដោះគ្រោះនេះជាតួមិច្ឆាទិដ្ឋិប៉ុន្តែកណាគ្មានអតិពលបញ្យល់គាត់ទេហើយកណាធ្វើតាមគាត់ដោយសង្វេគពួកគាត់តើកណាធ្វើតាមអញ្ចឹងមានទិដ្ឋិដែរទេណាអាត្មាដូចបញ្យល់ហើយមិញធ្វើដោយមិនពេញចិត្តគោលដៅយើងផ្សេងឧបាយយើងផ្សេងនឹងអញ្ចឹងដូចកុកកដមិត្តនឹងអញ្ចឹងគាត់មិនដែលដឹងថាប្រពន្ធគាត់នៅអរិយបុគ្គលទេគាត់មិនដឹងទេដឹងតែប្រពន្ធអញហ្នឹងហើយដល់ពេលអញទៅបាញ់សត្វដាំបាយឲ្យអញហ្នឹងឃើញអត់ទេចឹងអាគុណធម៌ក្នុងចិត្តហ្នឹងមិនបាច់ទៅប្រាប់គេថាខ្ញុំសោតាសោយាយអីប្រាប់មកធ្ងន់អរិយបុគ្គលលោកប្រាប់ទេហើយយើងដឹងព្រះអរហន្តទេលោកដឹងហើយនិយាយតគ្នាមកយើងដឹងថានាងហ្នឹងជាសោតាហ្នឹងតែលោកខ្លួនឯងលោកអត់និយាយទេនិយាយថាខ្ញុំសោតាមិនមកប្រើខ្ញុំអត់មានអញ្ចឹងទេតាំងចន្ទថា
ថ្វាយគុំរួចមកសូមសួរសូមជួយបកស្រាយចម្ងល់គឺថាមានលោកគ្រូបង្រៀនក៏ដូចជាជនមួយចំនួនលោកថាទឹកដីកម្ពុជាយើងមានវត្ថុស័ក្តិសិទ្ធិដូចជាលោកយាយនេះលោកយាយលោកតានោះតាមតំបន់មួយចំនួនដូច្នេះពួកគាត់ថាយើងត្រូវបន្តការគោរពប្រតិបត្តិជាដើមសំណួរថាតើលោកម្ចាស់គ្រូយល់ឃើញអាចបកស្រាយបានយ៉ាងណាករណីសូមអរព្រគុណបើជាអ្នកសិក្សាគ្រាន់តែសិក្សាថាវាមានប្រវត្តិពិតយ៉ាងម៉េចប្រវត្តិដើមយ៉ាងម៉េចវាអត់ខុសត្រឹមការសិក្សាអត់ខុសទេប្រវត្តិអ្នកតានេះប្រវត្តិអ្នកតានោះប្រវត្តិយាយម៉ៅប្រវត្តិអ្នកតាដំបងកញូងប្រវត្តិគួរតែចេះហ្នឹងហើយគួរតែចេះព្រោះយើងរស់នៅលើទឹកដីហ្នឹងវាប្រវត្តិយ៉ាងម៉េចអីយ៉ាងម៉េចសំបីតែដង្វាយនៅក្នុងហ្នឹងគេធ្លាប់ធ្វើយ៉ាងម៉េចគួរដឹងដែរហ្នឹងគួរដឹងមិនមែនមិនដឹងទេត្រូវដឹងនឹងបើចាំបាច់ត្រូវតែដឹងគ្រាន់តែជឿតគ្នាហើយមិនដឹងប្រវត្តិអាហ្នឹងគ្រោះថ្នាក់ជាជនខ្មែរយើងភាគច្រើនគឺឲ្យទៅគោរពតគ្នាតែអត់ឲ្យរៀនទេឃើញទេនេះមើលចំនួនសួរថាដូច្នេះពួកគាត់ថាយើងត្រូវបន្តគោរពបើបន្តសិក្សាឲ្យដឹងប្រវត្តិអាហ្នឹងល្អត្រឹមតែបន្តគោរពចុះបើប្រវត្តិវាមិនដូចអាការធ្វើវាមិនត្រូវយើងអត់ខ្វល់រឿងខុសត្រូវអាហ្នឹងទៅជាបញ្ហាហ្នឹងហើយឧទាហរណ៍ថាអ្នកតាឃ្លាំងមឿងចុះក្នុងប្រវត្តិសាស្ត្រគាត់អត់បានលោតចុះរណ្ដៅហ្នឹងដើម្បីខ្លាយជាអ្នកតាឲ្យយើងបន់សុំកតុយលេខចឹងទេក៏អត់មានចឹងទេគោលបំណងរបស់គាត់គឺដើម្បីកែងតបខ្មោចទៅដូចច្បាំងជាមួយសៀមតាក្នុងប្រវត្តិសាស្ត្រនិយាយចឹងគាត់គិតជាតិហ្នឹងគាត់គិតប្រទេសទាំងមូលក៏គ្មានគិតត្រឹមរឿងប្តីប្រពន្ធឯណាឆ្លោះគ្នាទៅបន់គាត់ហ្នឹងទេអត់ចឹងទេអញ្ចឹងឲ្យស័ក្តិសមនឹងការលះបង់របស់គាត់វាមិនមែនរឿងទៅសុំកតុយលេខទេបើងាយគាត់ណាហ្នឹងវាទល់តែយើងចេះថែរក្សាទឹកដីប្រទេសជាតិហ្នឹងនឹកឃើញគាត់កាលណាថាគាត់លះបង់ដើម្បីថែរក្សាទឹកដីហ្នឹងប្រទេសជាតិហ្នឹងយើងកូនចៅហ្នឹងសិក្សាប្រវត្តិរបស់គាត់ទៅស្ញប់ស្ញែងណាស់យើងត្រូវតែសិក្សាឲ្យដឹងត្រូវចេះថែរក្សាអាហ្នឹងមានប្រយោជន៍មែនទេមានប្រយោជន៍ហើយយើងដឹងតែអ្នកតាឃ្លាំងមឿងសួរប្រវត្តិអ្នកតាឃ្លាំងមឿងល្មិចអត់ដឹងផងហ្នឹងដឹងតែអ្នកតាឃ្លាំងមឿងបកាយរឿងអីអាហ្នឹងដល់ទៅធានដូចយើងស្វែងគុំព្រះរាល់ថ្ងៃហ្នឹងព្រះវត្តនេះបកាយព្រះវត្តនោះបកាយរឿងអីហាប្រពុតមែនទេព្រះអង្គព្រះរឿងអីវាអត់ដឹងហើយវាអត់ដឹងហ្នឹងវាយកស្អីទៅធ្វើឲ្យរីកចម្រើនទាំងជីវិតខ្លួនឯងនិងជីវិតអ្នកដទៃហ្នឹងវាអត់នោះក៏ជាការយកចិត្តទុកដាក់របស់ពួកគាត់ដែរមិនគាត់គួរបន្ថែមបន្តិចថារាល់ប្រវត្តិសាស្ត្រឬក៏ប្រវត្តិទឹកដីភូមិសាស្ត្រមួយវាមានប្រវត្តិយ៉ាងណាកូនខ្មែរគួរតែដឹងដូចភូមិកំណើតអាត្មាហ្នឹងមានឈ្មោះថាអ្នកតាត្បាល់កូនចៅក្រោយដឹងហ៎ទោះអត់ដឹងផងហៅតែចឹងទៅវាមានប្រវត្តិរបស់វាអាប្រវត្តិហ្នឹងគួរចេះនៅហ្នឹងមានអ្នកតាមានរោងអ្នកតាមួយហើយវាមានពោះត្បាល់វានៅហ្នឹងពោះត្បាល់វាខ្លីៗពោះហ្នឹងត្រឡុកតុកពេលវាទៅលោតត្រឡុកតុកគេហៅពោះអ្នកតាដោយសារវាមានពោះត្បាល់នៅហ្នឹងដំបូងឡើយគេហៅថាភូមិអ្នកតាមានពោះត្បាល់ភូមិហ្នឹងអ្នកតាហ្នឹងមានពោះត្បាល់ពោះអ្នកតាហៅត្រឡប់ចុះត្រឡប់ឡើងយូរវែងពិបាកហៅគេហៅអ្នកតាត្បាល់ហ្មងណាប្រវត្តិអញ្ចឹងគួរចេះដើមហេតុអញ្ចឹងគេហៅអញ្ចឹងហ្នឹងមានចង្រៃអីអញ្ចេះល្អណែចង់កែកន្លែងអីវាមានប្រវត្តិរឿងរ៉ាវពិតប្រកបមកអញ្ចឹងឃើញទេមិនស្អីក៏គោរពដែរស្អីក៏គោរពដែរស្អីទៅណោះហើយប្រមាណជំនឿក្នុងមួយប្រទេសប្រមាណជំនឿបើស្អីក៏គោរពឲ្យតែមានត្រូវទៅគោរពត្រូវទៅបូជាឈួតនឿអស់ហើយព្រោះជំនឿខ្លះបង្កើតមកវាសមហេតុផលខ្លះវាមិនសមហេតុផលខ្លះនាំមកចម្រើនខ្លះនាំមកវិនាសអញ្ចឹងឲ្យជឿគ្រប់តែយ៉ាងឲ្យទៅគោរពគ្រប់តែយ៉ាងងាប់ហើយលប់កតុអាត្មានឹងទៅគោរពអីអស់មកប្រទេសហ្នឹងវាច្រើនម៉េះខ្លះគ្រាន់តែជិះផ្លែខុសរឿងបន្តិចក៏នាំគ្នាទៅគោរពគ្រាន់តែរស័យហ្នឹងវាចេញមករៀងផ្លែបន្តិចក៏ទៅគោរពគ្រាន់តែដូងហ្នឹងវាចេញមករៀងកងកងក់វាចេញមិនរួចដែរវារៀងវាយើងផ្សំគុំថាដូចក្បាលនេះអីចឹងក៏នាំគ្នាទៅគោរពអូឲ្យតែមានចឹងនាំទៅគោរពឈួតគោរពមិនតន់អស់មកពីដើមប្រទេសតលចុងប្រទេសដើរគោរពឲ្យអស់មកផ្លែកហ្នឹងគោរពមិនអស់ស្លាប់បាត់ហើយវាច្រើនណាស់រឿងជំនឿផ្ដេសផ្ដាំវាច្រើនណាស់មិនដឹងថាស្អីខ្លះទេហ្នឹងហើយតែបើរៀនឲ្យដឹងការពិតជារឿងល្អឧទាហរណ៍ដូចឥណ្ឌារាល់ថ្ងៃឥណ្ឌាតាមពិតពុទ្ធសាសនាសឹងតែអស់ទៅហើយពីឥណ្ឌាហ្នឹងព្រោះ700ឆ្នាំបន្តគ្នាមកมันមានវត្តមានពុទ្ធសាសនានៅហ្នឹងទេទៅតែប្រហែលជា
ថ្មីនេះដែរទេ30-40ឆ្នាំមុននេះទេដែលអង្គការពិភពលោកផ្ដល់សិទ្ធិឲ្យទៅលើម្ចាស់ដើមដូចថាដើមសាសនាកើតតនេតនាបកគលឲ្យម្ចាស់ដើមវិញបានខាង Hindu អីបកគលមកវិញខ្លះហ្នឹងហើយគេធ្វើឡើងស្អាតកន្លែងពុទ្ធស្ថានហ្នឹងសួរថាអ្នកធ្វើនេះគេកាន់ពុទ្ធសាសនាអីអត់ទេរដ្ឋាភិបាលឥណ្ឌាភាគច្រើនមិនមែនកាន់ពុទ្ធសាសនាទេដែលគេធ្វើកន្លែងពុទ្ធស្ថានហ្នឹងមិនមែនគេកាន់ពុទ្ធសាសនាបានគេធ្វើនោះទេតែវាជាប្រវត្តិសាស្ត្រប្រទេសគេឃើញទេយល់ឲ្យច្បាស់ថាជាប្រវត្តិសាស្ត្រប្រទេសគេត្រូវតែរក្សាដើម្បីអីវាជាតំណាងជាតិរបស់គេណាហើយវាផលចំណេញដល់ប្រទេសគេកាលណាថែរក្សាឲ្យបានល្អប្រទេសអ្នកកាន់ពុទ្ធសាសនាតែងទៅអញ្ចឹងវានាំសេដ្ឋកិច្ចចម្រើនប្រទេសគេដូចអង្គរវត្តប្រាសាទធំភាគច្រើនមិនមែនធ្វើប្រពុទ្ធសាសនាទេប៉ុន្តែយើងជាពុទ្ធសាសនិកគិតមិនថាត្រូវតែរក្សាត្រូវតែថែរក្សាព្រោះជារបស់យើងតែមិនមែនន័យថាគោរពទេថែរក្សាមិនមានន័យថាត្រូវតែបន់ស្រន់យកសេចក្តីសុខមិនមែនទេមិនមែនទល់តែសុំសុខបានអង្គរវត្តគង់ទេបើយើងយកទៅជំនឿយកទៅរក្សាអាលាយព្រោះតែបន់ឡើងបានសុខឈប់ទៅឈប់បន់ឈប់រក្សាពួកបន់វាអត់សុខនោះតែបើមានគំនិតថែរក្សាវាអត់ពាក់ព័ន្ធរឿងសុខរបស់យើងទេសុខទុក្ខរបស់ប្រទេសជាតិកាត់សេរីសួស្តីមិនសេរីសួស្តីនេះជារបស់ប្រទេសជាតិត្រូវតែរក្សាវាអត់ពាក់ព័ន្ធនឹងអញបានសុខអញទៅបន់បានអញរក្សាបើបន់បានសុខអញអត់រក្សាមិនអញ្ចឹងទេអញ្ចឹងបានដូចសម័យលក់វត្ថុបុរាណទៅសៀមទៅថៃជីកបានលឹងអ្នកតាឬក៏លឹងឥសូរឬក៏ស្អីហ្នឹងយកមកថ្វាយភ្លេងពិនពៀតអាត្មាឃើញផ្ទាល់ភ្នែកធ្វើដូចស្រឡាញ់ណាស់ហ្នឹងមិនមែនទេខ្លាចចង្រៃខ្លាចលើកទៅវាគ្រោះថ្នាក់អីចុះឡើងចឹងលួចយកទៅលក់នឹងបន់ទៀតគោរពបូជានឹងស្រឡាញ់ហ៎មែនទេសេរីសួស្តីខ្លួនឯងគិតតែរឿងខ្លួនឯងទេតែថែរក្សាខុសគ្នាវាអត់ពាក់ព័ន្ធសេរីសួស្តីមកយើងទេដូចឥណ្ឌាគេធ្វើចឹងកន្លែងហ្នឹងអាគិតតែឥណ្ឌាឆ្លាតមួយគំនិតថែរក្សាគំនិតអភិរក្សគំនិតអភិវឌ្ឍគំនិតគិតស្រុកទេខុសពីរឿងលោភៈគិតពីរឿងខ្លួនឯងនេះពុទ្ធស្ថានផ្សេងខ្លះគេបោះបង់ចោលយូរឥណ្ឌារកវិញទាំងអស់រកឃើញវិញទាំងអស់វាពាក់ព័ន្ធប្រវត្តិសាស្ត្រស្រុកគេចុះពីមុនមិនក៏បំបត្តិម៉េះថាវាអត់មានប្រយោជន៍ដល់ស្រុកគេកាលហ្នឹងវាអត់មានប្រយោជន៍ដល់ស្រុកគេអញ្ចឹងពុទ្ធសាសនិកបន្តិចបន្តួចអ្នកកាន់ពុទ្ធសាសនាបន្តិចបន្តួចត្រៀមទៅយូរហើយកន្លែងពុទ្ធស្ថានកន្លែងពុទ្ធត្រាស់ដឹងកន្លែងអីព្រះអង្គសម្ដែងធម្មចក្រកន្លែងវត្តចេតពុនកន្លែងស្អីហ្នឹងជនជាតិឥណ្ឌាដែលជាអ្នកកាន់ពុទ្ធសាសនាសល់តិចតួចនឹងត្រៀមទាយូរហើយតែនេះអត់ខ្វល់ទេពេល Hindu ទៅធ្វើពីលើគ្រប់កន្លែងកាយលុបគ្រប់កន្លែងបាត់ផុសតាំងគ្រប់កន្លែងដល់ទៅអង្គការសាសនាពិភពលោកគេត្រៀមទាសិទ្ធិម្ចាស់ដើមហ្នឹងហើយឥណ្ឌាបកៃអត់បានក៏អនុញ្ញាតឲ្យប្រទេសអ្នកកាន់ពុទ្ធសាសនាទាំងឡាយហ្នឹងទៅគោរពបូជាហើយកន្លែងពុទ្ធស្ថានទាំងអស់ហ្នឹងមិនមែនប្រទេសផ្សេងអ្នកទៅធ្វើទេឥណ្ឌាអ្នកធ្វើឡើងវិញឲ្យទៀតកន្លែងណាដែលកប់ដីបាត់ឥណ្ឌាកោះឡើងវិញដើម្បីអីអូព្រោះឥណ្ឌាជឿពុទ្ធសាសនាមកពីរដ្ឋាភិបាលជឿថាពុទ្ធសាសនាគោរពទៅបានសុខបានគេធ្វើអត់ទេវាពាក់ព័ន្ធប្រវត្តិសាស្ត្រស្រុកគេផងគេឃើញផលចំណេញកាលណាធ្វើទៅប្រទេសអ្នកកាន់ពុទ្ធសាសនាពិភពលោកនឹងទៅគោរពបូជាសេដ្ឋកិច្ចនឹងនាំទៅប្រទេសគេឆ្លាតទេមិនមកពីគេជឿទេតែគេឃើញជាផលប្រយោជន៍ទី1វារក្សានៅប្រវត្តិសាស្ត្រស្រុកគេផងទី2ជាផលចំណេញយើងដូចគ្នាចឹងដែរប្រាសាទដល់ច្រើនធ្វើឧទ្ទិសព្រហ្មញ្ញទេចុះយើងជាព្រះសង្ឃពុទ្ធសាសនាឬក៏ពុទ្ធបរិស័ទខ្មែរដែលយើងអត់គោរពវត្ថុនឹងផងយករតនត្រ័យជាទីគោរពថាពិតហើយយើងនៅតែគោរពរតនត្រ័យចឹងប៉ុន្តែប្រាសាទទាំងអស់ហ្នឹងយើងរក្សាតែមិនមែនសុំសុខទេយើងរក្សាដើម្បីអីជាមរតករបស់ជាតិយើងមិនខុសទឹកថាយើងវាយចោលនោះទេមែនទេមិនចឹងទេត្រូវតែរក្សាហើយបើយើងមានគំនិតថែរក្សាជាមរតកជាតិណាអត់ងាយប្រែប្រួលទេព្រោះវាអត់តាក់ទងស័ក្តិសិទ្ធិឬអត់ស័ក្តិសិទ្ធិទេទោះស័ក្តិសិទ្ធិឬមិនស័ក្តិសិទ្ធិវាជាគេមរតកដូនតាខ្ញុំឃើញទេឃើញមានគោលការណ៍ច្បាស់លាស់ហើយការរក្សាដោយបញ្ញាណាខុសពីរក្សាដោយជំនឿណាបើយើងរក្សាដោយជំនឿនៅពេលណាមួយគេរស់គ្រូហុងស៊ុយណាមួយថាមកពីប្រាសាទនឹងចង្រៃវាយចោលទៀតមកពីប្រាសាទនឹងវាស្ទះរុននាគឧទាហរណ៍អញ្ចឹងវាយប្រាសាទនឹងចោលមួយបើករូងនាគវាមានដង្ហើមរស់ស្រុកទេសរីចម្រើនអ្នកបើជឿអញ្ចឹងលាយបណ្ដោយមានច្រើនអារឿងស្តៀងអញ្ចឹងហ្នឹងហើយនេះថ្មគ្រាន់តែនិយាយឲ្យគិតខ្លះថាទោះបីជាប្រាសាទខ្មែរយើងហ្នឹងធ្វើឧទ្ទិសព្រះឥសូរក៏ដោយធ្វើឧទ្ទិសព្រះប្រែតណាក៏ដោយតែបើវាមរតកខ្មែររក្សាទៅដើម្បីភ្ញៀវទេសចរដើម្បីកូនចៅជំនាន់ក្រោយ
ប៉ុន្តែការគោរពបូជារបស់យើងមានវត្ថុជាទីគោរពរបស់យើងប្រតិបត្តិរបស់យើងដឹងច្បាស់ហ្នឹងហើយឃើញច្បាស់ហើយការថែរក្សាមួយការជឿរឿងសេចក្តីសុខផ្សេងគ្នាហើយអាជឿហ្នឹងអត់ទេថ្ងៃណាគេបង្វែរការជឿយើងផ្លាញ់ចោលហើយហ្នឹងហើយអញ្ចឹងឆ្លើយតបទៅសំណួរថាឲ្យលើសពីការគោរពការជឿហ្នឹងឲ្យរៀនប្រវត្តិសាស្ត្រហ្នឹងតើមិនបានគេគោរពអញ្ចឹងហើយមិនរៀនទៅជឿបដ ாய் ទេតែបើរៀនទៅឃើញតែសមហេតុផលយើងគិតថាត្រូវជឿទៅមិនទៅខត់អីប៉ុន្តែឲ្យរៀនSim Remedy គេមកណាមានមួយសំណួរនៅពេលរៀបការរួចខ្ញុំតែងឮគេនិយាយថានៅពេលមានកូនតម្រូវឲ្យប្រើត្រកូលខាងឪពុកបើប្រើត្រកូលខាងម្ដាយគឺមិនបានទេហើយគេថាជាទំនៀមទម្លាប់របស់ខ្មែរយើងតើត្រឹមត្រូវដែរឬទេហ្នឹងត្រូវតាមខ្មែរតាមយើងទម្លាប់មកអញ្ចឹងវាអត់មានចង្រៃអីទេអាហ្នឹងគាត់ថាគេនិយមយកខាងណាក៏គេដាក់ខាងហ្នឹងទៅហើយដោយសារតាំងពីដើមមកស្ត្រីនឹងចាញ់ព្រាបបរោះដោយសារអីក្បួនទំនៀមទម្លាប់អីសពគ្រប់ប្រុសអ្នករៀបទាំងអស់សភៅទំនៀមទម្លាប់ច្បាប់ប្រុសច្បាប់ស្រីគឺប្រុសរៀបទាំងអស់ដូច្នេះប្រុសត្រូវទៅយក credit ហើយចង់មិនចង់គេត្រូវទៅយក credit ហើយហ្នឹងចឹងតែគ្រាន់ថាឲ្យវាចង្រៃឲ្យវាស្អីទៅវាអត់ទេមិនស្នេហ៍ថាបើយើងទម្លាប់ចឹងហើយក៏ធ្លាប់ទៅដដើមគ្នាស្អីទេមែនទេតែបើប្រពន្ធនឹងចង់បានខ្លាំងអនុគ្រោះឲ្យប្រពន្ធខ្លះក៏នោះគ្មានទៅខុសអីទេគ្មានទៅខ្មោចកាច់អីទេដូចអ្នកខ្លាំងរើសកូនកព្រាបានឧទាហរណ៍កូនកព្រាសម័យពលពតអីឬក៏កូនដែលគេបោះនៅកណូសារ៉ាមអីចឹងយកមកចិញ្ចឹមអីតកូលគ្នាដឹងម៉ែឪនៅណាអញ្ចឹងដាក់អ្នកផ្សេងបានទេចុះតើបានមានតោះអីអានោះវាគ្រាន់តែទម្លាប់របស់ប្រពៃណីជាតិមួយទេរឹមសមឌីអត់ដដែលកូពីមកដោយដដែលក៏ជឿស្រ័យផ្លេចសុផារីខ្ញុំកណាធ្វើបែបហ្នឹងទៅបុណ្យមិត្តភក្តិគេបួងសួងមិនដឹងជាស្អីខ្លះទេតែខ្ញុំកណាចូលរួមក្នុងកម្មវិធីគេធម្មតាខ្លាចមិត្តភក្តិនាងអន់ចិត្តព្រោះអីខ្ញុំកណាមានគោលដៅផ្សេងចង់គេធ្វើអីជារឿងរបស់គេផ្លូវរបស់ខ្ញុំកណាត្រូវដើរគឺផ្លូវដែលលោកចាស់គ្រូបានបង្ហាញស្រាប់ហើយខ្ញុំកណាអរប្រគុណពោសាធុហ្នឹងហើយផ្លូវរបស់យើងទៅយើងដឹងច្បាស់បាទមិនមានសម្ពាធទេឲ្យតែមានបញ្ញាក្នុងការដោះស្រាយវាអត់មានសម្ពាធអីទេតែបើយើងជាប់ក្នុងទម្រង់អានឹងកើតសម្ពាធមួយទៀតហើយចឹងមិនព្រះសម្មាសម្ពុទ្ធឃើញព្រះអង្គទៅប្រោសសត្វលោកនឹងមិនមែនទល់តែគេក្រាលកម្រាលឲ្យមិនមែនទល់តែគេរៀបក្រេឲ្យបានឡើងទេអត់ទេសាមញ្ញណាស់បើចំពោះអ្នកជ្រះថ្លាស្រាប់គេទៅដល់គេរៀបអាសនៈការអីឲ្យក៏ព្រះអង្គគង់ឲ្យគេសុបាយចិត្តទៅគេជ្រះថ្លាទៅប៉ុន្តែអ្នកខ្លះទៀតហ្នឹងមិនដឹងអីទេមិនដែលស្គាល់ពុទ្ធនឹងមិនកំពុងតែជេរព្រះអង្គក៏ព្រះអង្គទៅដែរតែកោសកៈព្រាមអីឃើញទេមកជេរព្រះអង្គទៅព្រះអង្គមុនទៅជួបឈួរឲ្យជេរមកអស់ចិត្តបានអង្គុយនិយាយគ្នាមានកន្លែងអីសមរម្យអត់ទេចិត្តអនុគ្រោះហ្នឹងហើយយើងតែជាប់ទម្រង់ហ្នឹងមុនលោកទៅបើគ្មានកន្លែងឲ្យលោកអង្គុយស្រួលហ្នឹងបន្ទោសគ្នាវិមលវៀមពេញហ្នឹងឥឡូវវាទៅជាលោកនាំចង្រៃឲ្យគេពិបាកទៅវិញសរួនយ៉ងសរួនយ៉ាងឬក៏យ៉ង YANG ថ្លែងគុំឲ្យសពគ្រប់មកកាលពីមុនករណីខ្ញុំប្រករណាជឿទៅលើការបន់ស្រន់ហើយករណីបានបន់ឲ្យសម្រេចរឿងមួយក្នុងគណៈពេលដែលករណីមិនតាន់បានសម្រេចករណីបានស្ដាប់លោកម្ចាស់គ្រូហើយក៏បានយល់ពីរឿងបន់ស្រន់នោះហើយកាលណាក៏បន់ហើយកាលណាក៏ឈប់បន់ស្រន់បន្តទៀតក្រោយមករឿងមនុស្សក៏បានសម្រេចពិតដោយការដែលករណីបានបន់មែនតើឥឡូវនេះខ្ញុំករណីគួរតែធ្វើយ៉ាងណាគួរតែទៅលាបំណន់ឬក៏ដូចម្ដេចហ្នឹងហើយបើយើង feel អត់ស្រួលវាមិនមែនជារឿងធ្វើរហូតនោះទេបើយើងដូចធ្លាប់ជាប់ពាក្យជាប់សម្ដីទីហោណា
ហើយយើង feel អត់ស្រួលហើយបើគិតថាបើយើងទៅលាហើយវាស្រួលចិត្តធ្វើទៅវាមិនមែនជារឿងរហូតនោះទេបើខណៈពិធីដែលយើងធ្វើឲ្យវាឆ្លាតជាងមុនហ្នឹងដើម្បីរំដោះឧទាហរណ៍ដូចជាទេវតាក៏ដោយអ្នកតាក៏ដោយកុំឲ្យគាត់កើតទឹកថេកាន់តែខ្លាំងណាផ្សព្វផ្សាយមេត្តាធម៌ចំពោះគាត់ឲ្យបានច្រើនជាងការបន់សុំសុខពីគាត់ហ្នឹងហើយព្រោះនេះមិនមែនជារឿងធ្វើរហូតទេបើថាងាយអីធ្លាប់បន់តិចកាច់ទៅអីចេះទៅបើនៅនេះខ្វល់រហូតចឹងធ្វើទៅហើយឈប់ធ្វើទៅចប់ហើយមានអីទេកុំពិបាកអាណាសិមថ្វាយបង្គំលោកចាស់គ្រូខ្ញុំកណាសួរតែម្ដងកណាមានពេលខ្លះចេះតែឃើញមនុស្សប្រុសតាមក្បែរខ្លួនមនុស្សហើយមានគេប្រាប់ថានោះគឺជាគ្រូបាត់ជាហើយគេឲ្យកណាដាក់បាយសែនឲ្យគេរាល់ថ្ងៃទៅដើម្បីឲ្យគេតាមថែរក្សាចំពោះកណាមិនជឿជំនឿផ្ដេសផ្ដាស់ទេកណាមិនដែលសែនកណាមិនដែលសុំសេចក្តីសុខពីពួកនោះឡើយសូម្បីតែមនុស្សក៏កណាមិនដែលសុំសេចក្តីសុខពីនរណាដែរព្រោះសេចក្តីសុខកណាជាអ្នកបង្កើតខ្លួនឯងតែកណាសុំលោកគ្រូថាតើពិតជាមានដែរឬទេគ្រូបាត់ជានោះទៅមនុស្សភាគច្រើនជឿខ្លាំងម្ល៉េះរបស់ទាំងអស់កើតពីជំនឿបើអត់ជំនឿហើយស្អីក៏គ្មានដែរហ្នឹងហើយថារឿងទាំងអស់កើតពីជំនឿកើតពីការបារម្ភកើតពីការព្រួយកើតពីការជាប់ជំពាក់ប៉ុន្តែបើអស់សេចក្តីភ័យខ្លាចទៅហើយរឿងនេះមិនមែនជាការខ្វល់អីទៀតទេអញ្ចឹងបាន ការសិក្សាដើម្បីចម្រើនបញ្ញាឃើញសភាវៈធម៌ក្នុងជីវិតហ្នឹងគឺរឿងសំខាន់អាកាត់ផឹងមកឥឡូវគេថាមានអាហ្នឹងគេថាចុះឥឡូវរឿងយើងឃើញអាហ្នឹងឃើញទៀតមិនមែនតែរឿងគេថាទេឥឡូវបើឃើញទៅហើយវាយ៉ាងម៉េចហើយគេថាមានទៀតហើយចុះបើមានវាយ៉ាងម៉េចនៅពេលដែលបញ្ញាចម្រើនឡើងទទួលនឹងសភាវៈហើយគ្មានអីរំខានបានទៀតទេព្រះបរមគ្រូព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយប្រសិនបើអ្នកទាំងឡាយមានការរលឹកចំពោះព្រះពុទ្ធរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយរឿយសូម្បីតែស្ដេចមាក៏រំខានអ្នកមិនបានដែរព្រោះអីកន្លែងហ្នឹងមិនមែនពុទ្ធពធប្រសងមកជួយយ៉ាងម៉េចលំនឹងផ្លូវចិត្តឥតងាករេលំនឹងផ្លូវចិត្តមិនច្របោកច្របល់មានពេលមួយហ្នឹងចេះភិក្ខុកំពុងតែស្ដាប់ធម៌ស្ដេចមាមកនិមិត្តធ្វើជាគោពួកភិក្ខុសម័យដើមមិនសូវមានជីវរអីច្រើនបាទអីលោកហាលបាតហាលជីវរអញ្ចឹងទៅហើយលោកពងស្ដាប់ធម៌ហ្នឹងมันមានជីវរអីច្រើនស្លៀកតែស្បង់អីអញ្ចឹងទៅណាក្នុងព្រៃក្នុងអីលោកមិនស្លៀកអីពេញលេញទេហាលនៅក្រៅកំពុងតែស្ដាប់ហ្នឹងមានប្រកក្តីរំខានចិត្តលោកកំពុងតែស្ដាប់លោកថាអូចន់បោះអញលើព្រួយលោកព្រួយចន់បោះអញលើអញ្ចឹងលោកភាសាសាមញ្ញថាបែកអារម្មណ៍មិនមែនទេគឺចិត្តល្វើល្វាយហើយព្រះសម្មាសម្ពុទ្ធឃើញភិក្ខុហ្នឹងចិត្តមិនស្ងប់ទេព្រះអង្គហៅថាមនាលភិក្ខុអ្នកចូលក្រឡេកមើលម្ដងទៀតមើលតើជាស្អីពិតប្រាកដមើលច្បាស់ក្រឡេកមើលហ្មងទេមិនឃើញអីផងបានព្រះអង្គប្រាប់ថានោះគឺស្ដេចមាទេតែតែងតែមករំខានមិនឲ្យកុសលរបស់អ្នកចម្រើនណាហើយបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយបើកាលណាអ្នកទាំងឡាយមានបរតនត្រ័យជាទីរលឹករឿយតថាគតធានាថាសូម្បីតែស្ដេចមាក៏រំខានចិត្តអ្នកមិនបានដែរអ្នកអាត្មាច្បាស់ទៅនឹងអាហ្នឹងគ្រាន់តែជាបសូរទេប៉ុន្តែយើងច្បាស់ពីបរមត្តមកបានមកច្បាស់កន្លែងហ្នឹងដែរតែអាត្មាឲ្យញោមស្រីឈប់ពឹងផ្អែកទៅលើរបស់ទាំងអស់ហ្នឹងឲ្យញោមស្រីយកបរតនៈជាទីរលឹកមានន័យថាបេះដូងហ្នឹងដាក់ទៅរបស់3ហ្នឹងបានហើយអត់មានដាក់ខ្មោចដាក់ព្រាយដាក់ស្អីណាណីទៀតទេអត់ទេអត់មានកន្លែងណាទៅដាក់ស្អីច្រើនទេដាក់ប៉ុណ្ណឹងហើយបើប៉ុណ្ណឹងឲ្យវាស្មោះរឿងតែប៉ុណ្ណឹងទៅហើយផ្ដើមរៀនចម្រើនការយល់ដឹងចម្រើនកុសលពីក្នុងហើយបើថាត្រូវស្លាប់ថ្ងៃណាស្លាប់ថ្ងៃហ្នឹងទៅឃើញទេតាំងពីនោះមកមានខ្មោចឯណាធ្វើខ្ញុំស្រីទៀតអត់ទេហើយជំងឺមែនទេឈឺជាគង់ឈឺចកេះឈឺអាហ្នឹងរឿងជំងឺធម្មតាតែរឿងខ្មោចចូលទេគ្មានទេគូវាច្បាស់ខាងក្នុងមិនមែនពុទ្ធពធប្រសងមកជួយយើងទេតែចិត្តវាមានលំនឹងមានគោលអីមួយដែលយើងច្បាស់ថាយើង dedicate មានន័យថាឧទ្ទិសចិត្តរបស់យើងចំពោះតែរបស់3ហ្នឹងទេពុទ្ធពធប្រសងតែ3ហ្នឹងទេយើងអត់បានបែងចែកទៅគ្រប់អ្នកតាផងខ្មោចផងព្រាយផងអូគេនិយាយថាអានេះចេះព្រួយទៅរកអាហ្នឹងទីពឹងទេកាលណាយើងស្ទាក់ស្ទើរដូចបើកឡានអញ្ចឹងតែស្ទាក់ស្ទើរយ៉ាប់ស្អីក៏ដោយរឿងស្ទាក់ស្ទើរគឺយ៉ាប់តែបើច្បាស់ទៅគឺទៅហើយមិនសូវគ្រោះថ្នាក់ទេតែស្ទាក់ស្ទើរចប់មើលយើងមើលបសូរកន្លែងហ្នឹង
ព្រះអង្គអត់ទៅវិនិច្ឆ័យថាមានហ្នឹងមែនឬមិនមែនទេឃើញទេបើយើងទៅវិនិច្ឆ័យរឿងហ្នឹងភ្នែកពិខុហ្នឹងមានពេលខ្លះឃើញមានពេលខ្លះអត់ឃើញអញ្ចឹងទោះបីព្រះអង្គនិយាយថាមែនឬមិនមែនវានៅក្នុងវិស័យរបស់ព្រះអង្គដដែលណាដូចសំណួរសួរថាតើវាមានមែនឬមិនមែនព្រោះបានជាមនុស្សខ្លះជឿខ្លាំងដែរមែនឬមិនមែនវានៅតែជារឿងបកស្រាយមិនបានវានៅតែរឿងគេថាសូម្បីតែយើងជួនកាលឃើញជួនកាលអត់ណាដូចរឿងពិខុហ្នឹងគេម្ដងមើលឃើញម្ដងអត់ប៉ុន្តែរឿងដែលត្រូវ focus រឿងដែលត្រូវបដោតវាមិនមែនរឿងមានឬមិនមានទេគឺថាមានក៏មានទៅមិនមានក៏ហីទៅ keep អាហ្នឹងមួយណាមានទៅមិនមានហីទៅព្រោះនោះជាមិនមែនជារឿងវិស័យរបស់យើងទេវិស័យរបស់យើងគឺគ្រប់គ្រងទ្វារ6នេះទេណាដែលព្រះសម្មាសម្ពុទ្ធថាអ្នកបើអ្នកមានសតិរលឹកររឿយចំពោះរតនត្រ័យសូម្បីតែស្ដេចមាក៏រំខានអត់បានរំខានមិនបានបើចិត្តវានឹងតែចិត្តកើតសមាធិទៅហើយឃើញទេចិត្តយើងវាមានលំនឹងឧទាហរណ៍ចុះថាយើងចិត្តស្និទ្ធនឹងស្ដេចបើសម័យស្ដេចមានអំណាចឧទាហរណ៍ស្ដេចឲ្យផ្លាកបញ្ជាមួយផ្លាកបញ្ជាមិនស្លាប់ចាំបាច់ពឹងមន្ត្រីណាទៀតបើបានផ្លាកបញ្ជាស្ដេចមួយហើយចិត្តវាមានលំនឹងអញ្ចឹងមានបញ្ហាលើកផ្លាកនោះខ្លាចណ៎ដល់យើងមានលំនឹងមួយច្បាស់លាស់មានបរតនត្រ័យជាលំនឹងមួយហើយយើងអត់ខ្វល់អីទៀតផងសម្អាតតែកន្លែងហ្នឹងឲ្យតែស្អាតណាចម្រើនបញ្ញាឃើញទុកឃើញហេតុនាំឲ្យកើតទុកដើម្បីវិវត្តទៅរកសុខស្ងប់គឺព្រះនិព្វានពិតប្រាកដនៅលើផ្លូវរបស់យើងហើយនោះយើងខ្មោចទៅព្រេកទៅបាតជាយមិនបាតជាយអីរឿងខាងក្រៅទាំងអស់ឃើញទេនឹងចឹងបានរឿងដោះស្រាយរួចគឺដោះស្រាយខាងក្នុងអត់ទៅដោះស្រាយពាក្យគេនិយាយឬក៏រឿងឃើញមិនឃើញខាងក្រៅហ្នឹងទេរឿងទាំងឡាយអត់ចេះចប់ទេបើយើងទៅគិតរឿងទៅគិតគេនិយាយទៅគិតរឿងស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិខាងក្រៅអត់ចប់ទេតែផ្លូវឯកតែមួយគឺចប់ដើរទៅគឺចប់គឺការគ្រប់គ្រងទ្វេ6នេះតាមភ្នែកមានអីមានធាតុឃើញមានកំហើញដែលឃើញនោះមិនមែនជានរណាម្នាក់ទេគឺធាតុឃើញព្រោះមានរូបមកប្រកបទៅធាតុឃើញកើតឡើងនឹងរៀនពីនឹងទៅមិនបាច់ផ្ទុចឲ្យអាត្មាថាអាត្មាវាច្បាស់ម៉េះលែងអីឃើញត្រឹមឃើញមែនថ្ងៃហ្នឹងថានៅក្នុងការវឹកហាត់ដូចគ្នាគាត់ដឹងថាត្រូវវឹកហាត់ល្មិចយកមកចែកហើយបើហាត់បានមុនសម្រាប់មុនក៏ទៅអាត្មាមិនចំណាយនេះទេតែផ្លូវហ្នឹងដែលព្រះបរមគ្រូត្រាស់ថាជាផ្លូវឯកតែមួយឯកាយនៈមគ្គណាអញ្ចឹងអត់ទៅខ្វល់ថាឃើញរូបប្រុសរូបអីមែនវាអត់មានរូបប្រុសឯងគឺរូប visible object just visible object កំណត់ដឹងបានអញ្ចឹងថារូបមនុស្សមែនទេក៏ដោយរូបភ្លើងក៏ដោយរូបល្ងិតក៏ដោយរូបខៀវរូបសរូបក្រហមរូបខ្មៅរូបធំរូបតូចគឺត្រឹមតែជារូបបមត្តតាំងត្រឹមតែជារូបទេចង់រូបខ្មោចរូបព្រៃរូបប្រែតរូបទេវតារូបស្អីត្រឹមតែជារូបទេណាបញ្ញាកំណត់បានថាត្រឹមតែជារូបទេចិត្តទៅមកតាមផ្លូវណារូបហ្នឹងទៅមកតាមផ្លូវភ្នែកអញ្ចឹងស្អីធ្វើការគឺចក្ខុវិញ្ញាណឃើញទេចក្ខុវិញ្ញាណណាចក្ខុវិញ្ញាណវាអ្នកធ្វើការហើយយើងព្រួយដោយសារវាឃើញរូបប្រុសអីឃើញចេះឃើញចុះដល់អញ្ចឹងយើង feel អីផ្សេងហួសពីការឃើញយើងគិតដល់តិចចេះទៅតិចចេះឃើញកើតបារម្ភប៉ុន្តែបើសតិរលឹកបានថាឃើញទៅឈប់ខ្វល់មួយឃើញចង់ឃើញទៅចង់ឃើញលៀនដាតឃើញទៅលៀនតែឯងទៅឃើញពួកអញមានភ្នែកបានឃើញអត់ភ្នែកអត់ឃើញទេអាហ្នឹងតួនាទីរបស់កំហើញតាឃើញអត់តួនាទីរបស់កំហើញតាឥឡូវសូម្បីតែយើងចេះឃើញព្រះដាសាភ្នែករកខ្វាក់ពុំទៅរកពេទ្យកុំឲ្យខ្វាក់តាមពិតកំហើញសំខាន់ជាងរូបហ្នឹងកំហើញសំខាន់សម្រាប់យើងណាតែថាឥឡូវបើបើកភ្នែកទៅចេះឃើញនេះចេះឃើញនោះមិនសូវថាឥឡូវភ្នែកចាប់ដើមអ៊ីវចិត្តខ្វាក់ហើយឈឺចិត្តខ្វាក់តើទៅព្យាបាលកុំឲ្យឃើញឬក៏ទៅព្យាបាលកុំឲ្យខ្វាក់ធាតុពិតគឺកំហើញនេះទេដែលសំខាន់សម្រាប់យើងឬក៏យើងចេះតែលឺសំឡេងនេះធ្វើឲ្យយើងភ័យមានបញ្ហាច្រើនរឿងចឹងចេះលឺនេះលឺនោះចេះកាត់ការភ័យធាតុពិតវាមិនមែនរឿងសលេងអីទេរឿងលឺឯសារថាឥឡូវតិចចិត្តបែកតិចចិត្តថ្លង់មែនទេណាឯពេលប្រាប់ថាណែតែលឺវិញលឺអីទៀតណាលឺនេះលឺនោះទៀតណាតែមិនចង់លឺទេចាំខ្ញុំធ្វើឲ្យដូចសនំពោរុកវាឲ្យថ្លង់ហ្មងទៅលេងលឺទាំងអស់អាសលេងខ្មោចសលេងព្រៃក៏លេងលឺដែរយកទេខ្ញុំយកទេដល់ចង់លឺដែរអញ្ចឹងបើយកវាមកឲ្យទៅ train វា train អាការឃើញហ្នឹង train អាការលឺហ្នឹងដែលព្រះអង្គទុកចិត្តហ្នឹងដូចសេះអាជានៃអញ្ចឹងសំណួរភាគច្រើនសួរថាធ្វើម៉េចកុំឲ្យគិតច្រើនធ្វើម៉េចកុំឲ្យឃើញលឺផ្ដេសផ្ដាស់វាទៅ train វាទៅល្បឹកហាត់បើកុំឲ្យគិតហ្មងអត់បានទេចិត្តនេះហ្នឹងមានមនុស្សច្រើនជាចង់ធ្វើថាធ្វើម៉េចកុំឲ្យគិតច្រើនថាចិត្តត្រូវតែគិតអីធ្វើម៉េចកុំឲ្យគិតនេះផងកុំឲ្យគិតនោះផងចិត្តអញ្ចឹងគិតរឿងច្រើនក្នុងពេលម្ដងបានកាន់តែលឿនកាន់តែល្អឲ្យទៅស្ទុកនឹងកលេចទៅណានៅនឹងត្រឹងកលេចនៅណាត្រឹងមិនល្អមិនល្វាបើគ្រាន់តែដូចជាសេះអញ្ចឹងមិនមែនយកសេះមកឲ្យសេះដេកទេ
សេះបលកាន់តលឿនកាន់តល្អគោដើរកាន់តលឿនកាន់តល្អតែគ្រាន់តែគោស្ថិតនៅក្នុងអំណាចដែលយើងគ្រប់គ្រងឲ្យវាទៅតាមគោលដៅតែចង់ឲ្យទៅឃើញណាចិត្តដូចគ្នាសំណួរសួរច្រើនណាស់ថាមិនកុំឲ្យគិតច្រើនថាគិតច្រើនល្អអត់ឲ្យចិត្តគិតណាចង់ឲ្យចិត្តធ្វើអីគ្រាន់តែកាលណាមានសតិទៅចិត្តនឹងវារស់នៅក្នុងអំណាចសតិដូចជាសេះរស់នៅក្នុងអំណាចនៃសារថីអញ្ចឹងប៉ុណ្្នឹងទេអញ្ចឹងសរុបមកវិញថាឃើញអីវាជារឿងរបស់ចក្ខុវិញ្ញាណប៉ុន្តែនៅពេលដែលមិនមានសេចក្តីប្រកាន់ថាអញអ្នកឃើញវាមានត្រឹមតែចិត្តឃើញឃើញអីឃើញទៅឡើងខ្វល់អញ្ចឹងឃើញទៅឥឡូវចុះគេថាថាទៅជួយបើគេថាមានទៅចប់បាត់មានទៅវាចប់តែមានទៅហ្នឹងហើយចុះបើគេធ្វើនេះធ្វើនោះធ្វើទៅធ្វើអីធ្វើអស់ចិត្តមកអីទៀតចង់ធ្វើអីទៀតតែមែនតែនទៅអ្នកដែលមានបញ្ហាហ្នឹងពួកអមនុស្សមិនតាន់បានធ្វើផងចិត្តខ្លួនឯងធ្វើខ្លួនឯងឲ្យដេកអត់លក់ឲ្យព្រួយឲ្យបារម្ភឲ្យភ័យឬថាមានពួកហ្នឹងវាបង្ហាញខ្លួនបន្តិចទៅវាអត់មានធ្វើទេវាបង្ហាញខ្លួនបន្តិចទៅឯងប្រកាន់បាត់ប៉ិនបើសតិរឹងមាំធ្វើទៅបើចង់អង្គុយលៀនដាច់លៀនមកលៀនអស់ចិត្តទៅបើរបាំងចិត្តនេះវាខ្លាំងហើយណាពួកនោះមានអំណាចអីទេពួកនឹងខ្លាចមនុស្សតាតែពួកនឹងខ្លាំងមែនមិនដឹងរករឿងអាត្មាប្រមិនទេអាត្មានិយាយទៅរឿងហ្នឹងអាត្មានិយាយបើអាត្មាទៅខ្មែរអីផ្ទះខ្មោចគេថាល្បីអាត្មាមកងាកទៅលេងអាត្មាផងមិនខ្វះអ្នកថាឲ្យអាត្មាទៀតបានទៅដល់ថតផ្ទះនឹងទៀតអាត្មាប្រហោះទេកាលនេះផ្ទះខ្មោចនៅកំពង់ឆ្នាំងហើយសួរថាអាត្មាបដិសេធថាមិនមានទេមានចដូនចតាអាត្មារឿងហ្នឹងច្រើនណាស់ខ្សែហៅអាត្មានឹងមានរឿងហ្នឹងច្រើនណាស់ខ្មោចធ្លាប់ធ្វើដល់សន្លប់ក៏មានដែរប៉ុន្តែសំខាន់ទេប្រៀបដូចយើងមានដីមានប្រទេសចឹងហាមគេមិនចង់ឲ្យយកប្រទេសយើងមិនបានទេតែសំខាន់យើងរឹងមាំល្មិចរឿងគេចង់បានអាហ្នឹងជារឿងចិត្តរបស់មនុស្សឃើញដីយើងល្អចេះតែចង់បានចង់ឃើញទ្រព្យយើងល្អចេះតែចង់លួចចង់អីចឹងតែរឿងសំខាន់គឺយើងការពារល្មិចយើងមានសោមានលបងយ៉ាងម៉េចគឺរបស់យើងមុនី MN តៅ BM មកស្ការអីសពគ្រប់មកខ្ញុំកណាចេះតែមានអារម្មណ៍ត្រេកអរឬសម្បោគណៈខ្ញុំរលឹកនឹកគុណព្រះពុទ្ធផងគុណពធផងនិងយល់ធម៌ដែលគុណចាស់បានបកស្រាយនឹងគុណប្រសង្ឃតើនេះជាចិត្តឬចេតសិកវាតែងតែធ្វើការរួមគ្នាប៉ុន្តែចិត្តដែលព្រឺសម្បល់ខ្ញាក់អីហ្នឹងច្រើនតែបៃតៈតែកើតឡើងអញ្ចឹងណាអាចប្រព្រឹត្តទៅជាលោភៈក៏មានប្រព្រឹត្តទៅក្នុងមហាកុសលក៏មានដែរអញ្ចឹងវាអត់ដែលកើតតែឯងទេចិត្តចេតសិកតែកើតជាមួយគ្នាមានអីទៀតអូមិនក៏ដដែលកុំព្យូទ័រអាត្មាឈប់ work មកទៅហើយវា disconnect មកទៅហើយមិញនេះkeyboard វាលេងស្គាល់អញ្ចឹងអាត្មាត្រូវអាននៅលើនឹងផ្ទាល់តែម្ដងជួនកាលវាចេះតែរត់បានអាត្មាចេះតែ copy យកមកដាក់លើ Word ហ្នឹងប៉ុន្តែមិញទឹងមិញវា disconnect មិនដឹងមានហេតុអីអញ្ចឹងនៅប្រើបានមក keyboard វាលេងទទួលសុវណ្ឌី top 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 អញ្ចឹងណាខ្ញុំករណាខ្ញុំប្រកាសណាខ្ញុំហ្មងទៅកុំខ្ញុំអញ្ចឹងឯងមែនទេសូមក្រាបថ្វាយបង្គំលោកចាស់គ្រូប្អូនស្រីរបស់ខ្ញុំព្រះករុណាបានចែកឋាន4ខែមកហើយក្រោយពេលសម្រាប់កូនឪពុករបស់ខ្ញុំព្រះករុណាមានការសោកសង្រេងសោកសង្វេកអាហ្នឹងសោកសង្រេងខ្មែរយើងប្រែថាសោកសង្រេងយ៉ាងខ្លាំងដោយមិនអាចទទួលយកនិងត្រៀមចិត្តទទួលយកការបាត់បង់នេះបានខ្ញុំព្រះករុណាព្យាយាមពន្យល់ពីកម្មផលតាមការយល់របស់ករុណាពីការស្ដាប់ព្រះអង្គចាស់គ្រូកន្លងមកតែគាត់ទាំងពីរនៅតែកាត់ទុកជារៀងរាល់ថ្ងៃឪពុកខ្ញុំករុណាមានជំងឺ stress ម្ដាយខ្ញុំករុណាមានជំងឺទឹកនោមផ្អែមនិងលើសឈាមខ្ញុំករុណាសូមអរគុណពីលោកចាស់គ្រូគឺកន្លឹះក្នុងការពន្យល់គាត់ទាំងពីរឲ្យទទួលស្គាល់ការពិតពីកម្មផលនិងថែទាំសុខភាពនេះវាពាក់ព័ន្ធនឹងខ្លួនឯងផងអញ្ចឹងណាសេចក្តីទុកដែលវាមានហ្នឹងវាធម្មតាហើយព្រោះសេចក្តីស្រឡាញ់
ហើយมันប្រកាសថាអាត្មាហ្នឹងក៏អាចឲ្យជាយោបល់ទៅគាត់ពិតជាអាចទទួលយកបានដែរមានពេលខ្លះសំបីព្រះបរមគ្រូហ្នឹងអ្នកដែលកើតទុកទៅជួបព្រះអង្គហ្នឹងព្រះអង្គជួយអត់បានដែរព្រោះមនុស្សអត់មានបំណងជួយខ្លួនឯងព្រោះមនុស្សយើងដើម្បីឈានទៅរកការប្រសើរឡើងត្រូវប្រកបដោយអង្គពីរទី1គឺយោនិសោមនសិការៈប្រឹងគិតប្រឹងពិចារណាខ្លួនឯងហើយទី2អាស្រ័យអ្នកបង្ហាញផ្លូវប៉ុន្តែបើមានតែអ្នកបំផ្លាញផ្លូវប៉ុន្តែមនុស្សមិនចង់ដើរការបង្ហាញហ្នឹងវាអត់ប្រយោជន៍ទេហើយបើចង់ដើរវាខ្វះអ្នកបង្ហាញផ្លូវនៅវិញដែរអញ្ចឹងទាំងពីរហ្នឹងត្រូវទៅព្រមគ្នាថ្មលើកឧទាហរណ៍មួយសិនមិនមែនជាលេះដើម្បីឲ្យអាត្មារួចខ្លួនទេតែវាជាការពិតព្រាហ្មណ៍ម្នាក់ហ្នឹងគាត់ដើរចូលទៅរកព្រះបរមគ្រូទាំងទឹកមុខកើតទុកឥន្ទ្រីមិនស្រស់បោះមានតែមុខហ្នឹងវាកើតទុកសពសពូនទៅបានព្រះបរមគ្រូព្រះអង្គថាមនាលព្រាហ្មណ៍ហេតុអ្វីបានជាថ្ងៃនេះព្រាហ្មណ៍មានទឹកមុខមិនស្រស់បោះមានឥន្ទ្រីស្រពស្រពូនយ៉ាងនេះព្រាហ្មណ៍ហ្នឹងថាបពិតបកោដំឲ្យខ្ញុំមានទឹកមុខស្រស់បោះរីករាយឥន្ទ្រីស្រស់ថ្លាយ៉ាងម៉េចទៅបើកូនជាទីស្រឡាញ់របស់ខ្ញុំតែមួយទៅតែធ្វើការលកិរិយាទៅយ៉ាងនេះគាត់ទៅតែមកពីកន្លែងបូជាសពកូនគាត់ទៅរាល់ថ្ងៃទៅយំនៅហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមានបំណងចង់ជួយណាបតីរបស់ព្រះអង្គយើងដឹងហើយព្រះអង្គលើកឲ្យចំថាមនាលព្រាហ្មណ៍នេះគឺពិតជាត្រឹមត្រូវណាស់វាសមតាមហេតុមែនធាតុពិតសេចក្តីសោកសេចក្តីទុក្ខទោមនស្សធ្វើឲ្យទឹកមុខរបស់អ្នកមិនស្រស់ថ្លាគឺព្រោះតែមានរបស់ជាទីស្រឡាញ់ជាអារម្មណ៍មែនព្រោះតែមានរបស់ជាទីស្រឡាញ់នឹងឯងអញ្ចឹងថ្នាំហ្នឹងល្អថ្នាំហ្នឹងចំហ្មងប៉ុន្តែគាត់ទទួលអត់បានគាត់គិតថាគោដំនិយាយផ្ដេសផ្ដាស់តាមពិតគេបានសុខគេបានសុបាយព្រោះមានរបស់ជាទីស្រឡាញ់ឯងមកនិយាយថារបស់ជាទីស្រឡាញ់របស់គេនឹងនាំឲ្យកើតទុកគាត់ងឹបក្រេះដៅចេញអត់នៅស្ដាប់ទៀតទេព្រះអង្គដឹងហើយដឹងថាព្រាហ្មណ៍នេះស្ដាប់មិនបានទេព្រោះគាត់ជាប់ជាមួយនឹងអាការនៅជាមួយគ្នាអតទីងទៅណយអូនណយសើចហ្នឹងចេះយកវានឹកខូចអស់ហើយអនុស្សាវរីយ៍ហ្នឹងនឹកមកអស់ហើយវាសុខវាសុបាយវាល្អកល្អឿនយ៉ាងណាហ្នឹងក៏វានឹកមកអស់លេងហើយគាត់ជាប់អាទៅហ្នឹងតែធរហ្នឹងនិយាយคล้ายៗទៅអត់ពិតច្បាស់កលែតត្រង់គ្មានវិវេអីមកប៉ិនក្បាលចៃថាព្រោះរបស់ជាទីស្រឡាញ់ហ្នឹងព្រោះតែមានរបស់ជាទីស្រឡាញ់ហ្នឹងទៅបណ្ដាការទុកថ្ងៃហ្នឹងនេះវាជាបច្ច័យវាជាអារម្មណ៍ហើយយើងវាជាប់ជាពាក់ជាមួយរបស់ហ្នឹងតួចិត្តជាប់ជាពាក់នឹងរបស់ជាទីស្រឡាញ់ហ្នឹងឯងហើយនៅពេលដែលរបស់ជាទីស្រឡាញ់ហ្នឹងវាបាត់បង់ទៅវាខូចខាតទៅវាប្រត់និរះទៅអញ្ចឹងចិត្តថ្មីវាមកជំនួសគឺទោសៈមូលចិត្តឃើញទេបច្ច័យគឺលោភៈមុនលោភៈ attachment ហ្នឹងជាប់មុនលោភៈជាប់ជាពាក់ជាមួយកូនជាមួយរបស់ជាទីស្រឡាញ់ហ្នឹងអញ្ចឹងថ្នាំស័ក្តិសិទ្ធិយ៉ាងណាប៉ុន្តែបើមនុស្សមិនយកទៅពិចារណាគឺពុទ្ធខ្លួនព្រះអង្គផ្ទាល់ក៏និយាយបានដែរអញ្ចឹងបានការពិចារណារឿយពេលដែលមិនតាន់មានរឿងហ្នឹងកុំសើចកុំជុំគេណាអ្នកទាំងឡាយគេលោកផ្ដាំទៅលឺបានខ្លះថាកុំសើចកុំជុំគេណាអូយទៅគិតធัวមានពេលណារឿងចាស់រឿងឈឺរឿងស្លាប់រឿងភៀបបាត់រឿងក្បត់រឿងបហារឿងកាច់កង់ដែលយើងនឹកស្មានមិនដល់កើតពេលណាមួយរឿងប្រត់ប្រាស់រឿងស្លាប់មិនរឿងលេងទេណារឿងមែនណាតែថារឿងស្លាប់និយាយក្នុងធនថា LL ចុះមែនទេណារឿងមែនទេណាហើយវាមកដល់ពិតជាទទួលអត់បានមែនណាបើយើងធ្លាប់គិតបើយើងមិនធ្លាប់គិតពិតជាទទួលអត់បានមែនកុំនិយាយលេងកុំមកបែងចែកទៅរឿងចាស់ឈឺស្លាប់បានតែរឿងលោកទេរឿងអីអត់ទេមែនរឿងលោកទេរឿងយើងហ្នឹងហើយមិនរឿងលេងទេហើយដែលមកដល់ដំណាក់កាលទៅជាបាក់ទឹកចិត្តទៅជា stress ទៅជាអីនេះព្រោះមិនដែលគិតសោះឡើយថាអញនឹងបែករបស់ជាទីស្រឡាញ់អត់ហ៊ានគិតទៀតខ្លាចវាដូចមែនប៉ិនសួរថាអ្នកបែកទាំងឡាយហ្នឹងដែលគិតដែរគឺជំនឿអកុសលវារាំងបញ្ញាមនុស្សមិនអោយកើតឡើងមិនអោយចិត្តរឹងមាំទេអាត្មាថាវាអត់មាន psychologist អត់មានចិត្តវិទ្យាណាខ្លាំងជាងចិត្តវិទ្យារបស់ពុទ្ធនឹងទៀតទេវាអត់មានណាអាត្មារៀនអាហ្នឹងដែរតារៀនក្រៅពីសាលាពុទ្ធនេះរៀនខាងក្រៅនេះអាត្មារៀនអាហ្នឹងដែរតាហើយអានសភៅច្រើនទៀតតែអត់មានមេរៀនបរៀនឲ្យទទួលស្គាល់ការពិតកន្លែងហ្នឹងដោយចំមេណាដូចជាឲ្យពិចារណារឿយថាអាត្មាអញគង់តែចាស់ជាធម្មតាអត់មាន psychologist ណាបរៀនហ្នឹងទេអត់ទេគេអត់ខ្វល់អាហ្នឹងគេថា stress វិញឃើញទេតែគិតរឿងចាស់ចាំង stress ឥឡូវទៅនិយាយចឹងអាត្មាអញគង់តែមានជំងឺអីមួយមិនខានទេមានរូបមានរោគព្រះអង្គឲ្យគិតអញ្ចឹងព្រះអង្គឲ្យគិតអញ្ចឹងតាហ្នឹងឲ្យគិតអញ្ចឹងពិចារណារឿយថាអាចឈឺ
ដូចអ្នកដែលកាត់មហារីកអីភ្លាមមិនបាច់តែអ្នកដទៃកាត់ទៅលើខ្លួនអញ shock អង់គ្លេសថា shock គឺថាវារុនធាត់នោះមហារួមមិនដែលគិតទល់តែសោះដែលគិតទល់តែសោះថារឿងហ្នឹងអាចកើតចំពោះអញឃើញទេហើយអ្នកដែលបាក់ទឹកចិត្តខ្លាំង stress ខ្លាំងទៅជា depression ខ្លាំងហ្នឹងគឺមិនដែលគិតហ្នឹងហើយមិនដែលគិតថាអញហ្នឹងវាមាន cancer អញ្ចឹងមហារីកអីអញ្ចឹងមិនដែលគិតទេមិនដែលគិតទេមកដូចប្រហែលថ្ងៃមុននេះថ្មឃើញអ្នកចម្រៀងអីគ្រោះថ្នាក់ចរាចរណ៍ស្លាប់មកឃើញញាតឃើញប្អូនស្រីអីយំខ្លាំងអីចឹងមានអីក្រៅពីអាណិតទេប៉ុន្តែគ្រាន់ថាបើបានពិចារណាធម៌ហ្នឹងមុនហ្នឹងបន្តិចវាមិន down ដល់ប៉ុណ្្នឹងទេថាសេចក្តីស្លាប់ឬក៏ការប្រត់ប្រាស់ឬក៏ស្អីវាមានថ្ងៃណាមួយប៉ុន្តែសួរតែកើតអញ្ចឹងសួរថាមកពីពិចារណាអញ្ចឹងបានអញ្ចឹងហ៎ថាអត់ទេជំនឿអកុសលថាអញ្ចឹងជំនឿអកុសលក្នុងសង្គមយើងតែនិយាយហើយកុំគិតរឿងអកុសលកុំគិតរឿងបែកកុំគិតរឿងអីមិនល្អកុំគិតចឹងខ្លាចវាចង្រៃតាមមាត់អីក៏វាទឹកម៉េះមិនក៏មិនបដូរវិញទៅបើមាត់យើងប្រកែអញ្ចឹងយើងគិតថាអូបានលៀបចេះបានលៀបចុះខ្ញុំនឹងរៀនទៅចេះចុះឥឡូវបន់ឲ្យខ្លួនឯងចេះឲ្យវិធមមួយមើលខ្លាំងឲ្យចេះបរមត្តមួយមើលឲ្យអាចចម្រើនសតិប្បដ្ឋានបានមួយមើលមាត់ឯងនឹងវាប្រកែអត់រៀនចាំហ្នឹងហើយការផ្សព្វផ្សាយជំនឿអកុសលទាំងឡាយធ្វើឲ្យមនុស្សយើងចុះខ្សោយមែនទែនប៉ុន្តែបើពិចារណាឲ្យរឿយថាចាស់ហ្នឹងចាស់ធម្មតាតែរស់រឿងតិចចាស់តិចមួយថ្ងៃចាស់តិចប្រាប់ខ្លួនតែមួយថ្ងៃចាស់តិចអញ្ចឹងអត់ខ្វល់ទេឃើញដែរមុខថ្មប្រៀបធៀបពីកាល10 20ឆ្នាំមុនខុសគ្នាច្រើនដែរតែប៉ុន្តែបានគិតថាអាហ្នឹងវាអញ្ចឹងមិនទៅខ្វល់ខ្វាយទៅរកកែសម្រស់ទៅដេកស្បែកបតឹងស្អីប៉ុណ្ណឹងហើយធ្វើម៉េចឲ្យតែមានសុខភាពរៀងគ្រាន់បើតិចទៅរស់ឲ្យវាកុំឲ្យពិបាកខ្លាំងពេកទៅបានទេហើយបើឈឺអីក៏ថ្មទៅរក specialist ទៅរកអ្នកជំនាញតាមហ្នឹងឈឺតាណាអត់ស្រួលតាណាទៅសួរដុកទ័រគេចេញអុកដំណងឲ្យទៅណាទៅហ្នឹងដោះស្រាយចំបញ្ហាមិនមែនអត់ខ្វល់ពីវាខ្វល់ប៉ុន្តែទៅរកកន្លែងត្រូវអត់ទៅផឹកទឹកនោមរៃអីទេអត់ទេហ្នឹងចឹងដូច្នេះអាត្មាមិនមានវិធីសាស្ត្រអីឲ្យវាលើសហ្នឹងទេថាវាអាស្រ័យលើខ្លួនឯងចង់អត់ចង់ដោះស្រាយអត់ចង់ឲ្យប្រសើរឡើងអត់ឬក៏ចង់តែដើរតួអញ្ចឹងអាហ្នឹងវាអាស្រ័យលើបុគ្គលម្នាក់នេះហើយដែលព្រះបរមគ្រូថាអត្តាហេអត្តនោអ្នកថោហ្នឹងខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអញ្ចឹងនរណាក៏ជួយបានដែរបើយើងនៅសោកសង្រេងអញ្ចឹងកូនចង់ជួយក៏ជួយមិនបាននរណាចង់ជួយក៏ជួយមិនបានព្រោះចិត្តនៅក្នុងយើងពីណាមកធ្វើម៉េចឲ្យយើងស្បើយពីទុកបានដូចរឿងគេថាអត្តាហេអត្តនោអ្នកថោហ្នឹងព្រះអង្គត្រាស់ជាមួយម្ដាយរបស់កុមារកស្សបៈនឹកកូន12ឆ្នាំតាំងពីកូនកើតមកអត់តែបាននៅជាមួយទេទៅនៅជាមួយព្រះរាជាអាយុ7ឆ្នាំទៅបួសបានប្រហែលឆ្នាំសម្រាប់ព្រះរហន្តហើយទៅជួបម្ដាយហ្នឹងគិតថាអូបានជួបលើកនេះបានស្និទ្ធស្នាលអីចឹងចេះរត់ទៅអោបលោកកូនលោកគិតភ្លាមថាអូអាឡ័យតែលោកល្អឿនហ្នឹងម៉ែអញគ្មានពិចារណាធម៌អីចេញទេអូតែអាឡ័យលោកល្អឿនគ្មានទៅយល់ធម៌ស្អីទេគ្មានទីពឹងអីទេនៅតែពឹងអញហ្នឹងនឹកអញយំដល់រហូតហ្នឹងលោកគិតចឹងធ្វើម៉េចឲ្យម្ដាយហ្នឹងដោះអាចិត្តជាពាក់ពីខ្លួនឯងមកគ្រាសិនរត់មកអោបលោកថយទៅពាក់ជីវរដួលទៅលោកទាំងញោមមើលមកបួសយូរហើយគ្រាន់តែរឿងជាមួយកូនប៉ុណ្ណឹងលះជាពាក់អត់បានហើយទៅរកអីឲ្យលើសហ្នឹងទៀតនិយាយហ្នឹងចេតនាឲ្យខឹងតិចផងដើម្បីឲ្យវាដាច់អាចិត្តស្រឡាញ់អូយើងមិនស្រួលដឹងតេស្តឌីលមិនកូននិយាយចឹងដាក់ម៉ែមែនទេតែលោកព្រះរហន្តអត់មានអកុសលចិត្តទេជួយសុទ្ធបេះដូងជួយសុទ្ធតែបើយើងមើលសមមិនសមមើលម៉ែខំនឹក12ឆ្នាំម៉ែខំរត់ទៅអោបថយហើយថាទៀតយើងទៅជន់យើងនឹងវាគ្រាន់ណាស់វាក្រន់ណាស់អាថាហ្នឹងមើលតែឯងនឹងវាណាស់អញ្ចឹងតែបតីរបស់លោកស្អាតកតញ្ញូពេញព្រោះលោកចង់ឲ្យម្ដាយលោកបានទីពឹងដែលថិតថេរដែលមានលំនឹងវាមិនមែននៅត្រឹមល្អោកហើយល្អឿនហ្នឹងទេអញ្ចឹងណាដូចការដែលលោកគិតមែននាងភិក្ខុនីហ្នឹងងើបឡើងវិញឮពាក្យកូនប៉ុណ្ណឹងវាយពីឆ្អែតមកនឹកកូន12ឆ្នាំយើងគិតនោះឆ្អែតមកឆ្អែតដូចចត់បាយមក12ឆ្នាំនឹកគេរហូតនឹកដងណាក៏ស្រក់ទឹកភ្នែកនឹកកូននៅពេលនេះចង់អោបគេមិនត្រឹមតែមិនឲ្យអញអោបថែមទាំងស្ដីឲ្យអញទៀតខឹងណាខឹង
ăn chất bây giờ ấy tưng nước côn nữa anh cua tới tận lọc từ mơ ca nghe bỏ anh vĩnh thật anh chỉ nè bố nó thở thở ấy chúc cho này pe cho mỗi cô nâng tiệt cô không chết đấy nè từ vĩnh đọc đi sang nó không biết bao nhiêu bàn thôi tê đây là nước côn hãy nó giữ than là ôi thà tê anh nó chầm rán của sao tê phần tê tôi lập này ở đây dạy bàn lộn mơ khơi nhé đó pe niên bị cha là nè tao không luôn này on ai từng không lớn là nè bàn lai vì muốn từng không tham nhận câu nữa cua tại cái đào phiệp có cái đào ở anh linh mà ba anh mình pưng luôn anh mình không vào bật xì diêm bạn để bắt thua được luôn anh thế không luôn này mình ai nè một chui anh ở bao vì sự đấy tụng đi mùi bàn thế để sao mà sản nơi còn nó tiếp tục sai được mấy một phim đào về là bật hai cột tay rằng trơ hào nè không luôn này ót này dây thạc côn rư mình côn đấy là ná cái đòi mình ai chỉ thì pưng rồi bỏ điên bàn lại cái bị luôn rồi bỏ nè ta hay nào nhiệt thao cao hay nhiệt thao và rồi gì à na hay giờ toàn tế nhiệt thăng lệ và tệ tụt lập hàng luôn ai chỉ tì pưng rồi bỏ luôn này bộ cô lên na chỉ tì pưng rồi bỏ dừng bán thả bà bộ cô tu miên chặt đi luôn đi bàn đỏ hói đừng ban nơi tì pưng đại kỵ bàn đòi cấm rò nút cứ chỉ bành nhà lô có trả luôn cái lại nắng để ai mau chỉ tì pưng bán cứ bành nhà khơi chỉ ban nơi sẽ chết thôi tay bờ nữ tập thôi cho nâng mình lại nâng côn lô cô nâng bàn này bên nó một sợi lá ọt miên chất sợi lánh màu rùm khàn ọt miên chất sợi lánh màu rùm khàn chất lục đu ở trong buộc sẽ chạm thua nè các bạn xem lại chỉ phải đây bộ cố còi máu các bạn xem lại phải hoàn tiệt nè đại niềng o côn chuyện cái cứ côn prọc bần lột nằng ai cứ côn prọc nằng ai thà công tại ban mà mặt lục côn đạm màu nằng nhôm nằng đang bẹp bẹp đòn cao tiệt tê cái đây sợi lánh lượng đi cứ chữ đòi cả đăng côn lục côn này nhỉ được chưa này rương nó không lộn đi khơi nghiệp tôi bây giờ vậy để sạt lộn dân thuê thầu là ốc là ơn tam Facebook ở đó ấy cái đó cứ thử tại là ốc là ơn mình chưa thử tại là ốc là ơn mình chưa hãy đăng thế là ốc là ơn đang hỏi cứ chùm mê cua đâu p đây về lanh là ốc hay là ơn nó biết là áp biết là ó biết chư biết cả đâu cả hai xa nè tụ bay flop post flop bằng ho ốc ơn mấy cái đó có đâu cả hai chỗ tổ lúc tích mình tục mà sẽ lắc tê cái đâu vậy tính chưa cái phân chẳng tại bởi cái sản mạnh biết ông biết ấy không có bọt cái bạch lục sản mạnh lọc thời ca mũi kia thầm đa là ốc hay là ơn nó private luôn ấy thời bạch thời tư ủa nó kia là xe bàn du sau mặc kia lên cùng Facebook tiệt nâng hà là ốc hay là ơn bởi là ơn là hôn chỉ vứt tới bên máy tê mà có ở xả tô đấy nó về là ơn du á là hồ chẳng này còn tay đòn p về lề nhá lâu đầu việc bại ấy chẳng tới mà sao lắm tốt không khổng nè này chẳng mà đòn màu sụp và nằng hải nè thì bạc bò đòn nè cầm cung là ô phải là ơn còn tay cầm vô đặt luôn viêm khoa tên nè lô là ơn nó rồi rọp bòn nè nó khơi nhé lô lên của phép chụp kia của phép lên kia của bộ lô của bậc ca lâu này chơi hơi họ nó bao cơn khiêu hơi với đừng say đừng cả lốp xà lạnh kia từ 4 ngàn máy mói đăng mấy này thà chó vậy thì cả lốp xà lạnh kia từ 4 ngàn máy mói đăng từ na cốn từ riêng bên tam tôi chụp kia đây máy men đăng côn men song sai đó rồi đó là bài kia máy sạch sọ chiêm tam Facebook bạn đừng cái nhé đừng hay sợ mình đăng thật từ na chân bà sân chia mà ôi tụi chui nè cầm bông cao tụng nó bạn sẽ đáp á ai ta có tha ôi mà thằng mau cái lúc anh không biết bọt bị sao một lọp miền côn đôi anh dùng đôi tại anh đài đó ai tha chân kia đó thưa mấy bà còn prom sẽ đáp anh với miền tập anh ca này vậy với bên trăm bãi đỏ miền bọt bị sao luôn ai là mong tê trong bàn ôn cho đôi môi mà môi kì nè cái bàn PhD khang flow lộc vì Americ vậy cái này lên đó mà vậy đừng nắng miền tây là bọn miền bọt bị sao để chẳng dễ gần sâu chứ trong tụi miền bọt bị sao đây cái đây ok thà bạn á chỉ biết năng trên để trong là miền bọt bị sao đấy bọn miền tây làm bọt bị sao rùa rương thế nào đôi nè bền bị tham pol là bên trăm bạch phật tham pol lấy trăm phẹp cái thà pol lấy có ai bền cái bán này pol bán này tôi xưa nè giấy lọp pol này thằng bên trăm bạch đỏ lọp pol bán giấy được cái chưa thế
ឲ្យទៅសមហេតុផលគឺជឿហើយគេឲ្យយោបល់មួយហ្នឹងក៏មួយយ៉ាងរបស់គេយ៉ាងណាទទួលយកព្រោះយើងមិនអាចពិសោធន៍គ្រប់រឿងបានទេរឿងច្រើនណាស់គ្រប់គ្នាមិនអាចពិសោធន៍គ្រប់រឿងអ្នកដែលកំពុងមានគ្រួសារក៏អ្នកមិនអាចពិសោធន៍ថាតើជីវិតដូចអានេះអ្នកមកពិសោធន៍យ៉ាងម៉េចដូចដែរវារឿងម្នាក់ប៉ុន្តែស្អីក៏វាជាវិថីរបស់ចិត្តដែរប្រព្រឹត្តទៅតាមទ្វាភ្នែកតិចចំោះអំណាចការចិត្តដល់ដែលរឿងទាំងឡាយវានៅតែខាងក្រៅតែរឿងមែនតើគឺការឃើញការលើកធំក្លិនដឹងរស់ដឹងផុតថានេះឯងសម្រាប់ពេលនេះខ្ញុំកណាត់ថ្វាសូមនមស្ការលានិងចម្រើនពរលាស្រីលង្កាឬក៏មកពីម្ដុំណាពីឥណ្ឌានៅក្នុងព្រះសាសនាយើងពាក់ព័ន្ធជាមួយនឹងព្រះចេតិយមានដោយខ្លីៗគឺមាន3មានធាតុចេតិយគឺព្រះសរីរកធាតុរបស់ព្រះសម្មាសម្ពុទ្ធមានបរិភោគចេតិយដូចជាព្រះបរមពោធិព្រឹក្សនឹងឬក៏បរិខាទាំងឡាយដែលព្រះអង្គធ្លាប់ប្រើប្រាស់អ្វីក៏ដោយជាធម្មក្រកជាស្បង់ជាជីវរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រើប្រាស់ហ្នឹងគឺថាសុទ្ធតែខ្លាចជាបរិភោគចេតិយព្រះបរមពោធិព្រឹក្សក៏ហៅថាជាបរិភោគចេតិយដែរហើយនឹងម្យ៉ាងទៀតហៅថាឧទេសកចេតិយបានដល់ពុទ្ធរូបឬក៏រូបគំនូររបស់ព្រះសម្មាសម្ពុទ្ធជាព្រះបដិមានឹងក៏ជាចេតិយដែរប៉ុន្តែនៅស្រុកខ្មែរយើងកាលណាបើនិយាយពាក្យថាចេតិយច្រើនតែឲ្យនិយមន័យតែមួយគត់គឺចេតិយដាក់ខ្មោចដែលលើគេនិយាយចេតិយតែកាលណានិយាយតែក្នុងចេតិយគឺមកកញ្ចប់ដាក់ខ្មោចហ្នឹងហៅថាចេតិយប៉ុន្តែពិតចេតិយមិនមែនប្រែថាសម្រាប់ដាក់ខ្មោចទេចេតិយប្រែថាវត្ថុដែលគួរគោរពបូជាប្រហាក់ប្រហែលនឹងបូជនីយវត្ថុដែរនិយមន័យរបស់ចេតិយណាដូចជាបរិភោគចេតិយធាតុចេតិយឧទេសកចេតិយចេតិយៈនោះហើយបើនិយាយឲ្យពឹស្ដារបន្តិចទៅមានដល់ទៅ5វត្ថុដែលគួរកប់បីគោរពបូជាដោយបន្ថែមនៅធម្មចេតិយហើយនឹងស្ថោបផ្សេងដោយដែលលោកសម្ដែងថាបដិមាពោធិរោខាចធោបាចជីនធាតយោចតរាសីទសហសធម្មខន្ធាសតិសិតាអគ្គបវត្តនដ្ឋានេថាបិតាហន្តិបានេណងនាកាលព្រះបរមលោកនីជាទីពឹងនៃសត្វលោកព្រះអង្គទ្រង់បរិនិព្វានទៅមានវត្ថុ5យ៉ាងគឺបដិមាគឺរូបស្នងព្រះអង្គនឹងឯងការព្រះអង្គគង់នៅមិនមានទេអាចមានត្រឹមជាពុទ្ធនិមិត្តដូចជានៅក្នុងរឿងបបកម្មរបស់ព្រះអង្គអីចឹងនៅពេលព្រះអង្គនិមន្តចេញពីក្រុងរាជក្រឹសទៅកាន់ក្រុងវេសាលីហើយចេញពីក្រុងវេសាលីមកវិញហ្នឹងដោយសារមានមនុស្សច្រើនពពួកទេវតាច្រើនព្រះអង្គនិមិត្តធ្វើពុទ្ធច្រើនអង្គណានៅទីកន្លែងផ្សេងឬក៏តាមទូកតាមអីហ្នឹងទូកមួយព្រះអង្គនិមិត្តធ្វើជាព្រះពុទ្ធមួយអង្គឬថាដោយការដែលព្រះអង្គទៅសម្ដែងធម៌នៅឋានតាវតឹងអញ្ចឹងរយៈកាល3ខែហ្នឹងអត់មានឈប់ទេសម្ដែងធម៌រហូតប៉ុន្តែព្រះអង្គនិមិត្តរូបពុទ្ធមួយអង្គទៀតហ្នឹងឲ្យគង់សម្ដែងធម៌ជំនួសដល់ពេលត្រូវចិត្តចង្ហាន់ហ្នឹងព្រះអង្គឯងហ្នឹងព្រះអង្គខ្លួនព្រះអង្គផ្ទាល់ហ្នឹងត្រូវទៅបណ្ឌបាតនៅដល់ករទ្វីបឧត្តរករទ្វីបហើយមកឆាន់នៅចិត្តអណោតស្រះនាភ្នំហេមពៀនអញ្ចឹងអាចមានអញ្ចឹងសម័យព្រះអង្គហ្នឹងប៉ុន្តែរូបពុទ្ធជាស៊ីម៉ង់ឬក៏ជាថ្មចម្លាក់អត់មានទេណាគឺពេលដែលព្រះអង្គគង់នៅហ្នឹងគឺមិនមានបានជាមិនមានហ្នឹងវាពាក់ព័ន្ធជាពីរឿងដែលព្រះអានន្ទសុំពីរឿងវត្ថុសម្រាប់ជាទីរលឹកដោយថាពុទ្ធបរិស័ទចូលទៅទីវត្តទីអារាមមិនឃើញព្រះសម្មាសម្ពុទ្ធទៅចេះតែខកចិត្តអញ្ចឹងទៅបានព្រះអង្គសម្ដែងពីចេតិយ3ហ្នឹងចេតិយ3ហ្នឹងគឺពេលប្រពុតគង់នៅមានតែមួយទេពីរទៀតមិនអាចមានទេដរាបណាព្រះសម្មាសម្ពុទ្ធគង់បញ្ជូននៅចេតិយ2ទៀតមិនមានតែមួយហ្នឹងគឺបរិភោគចេតិយដូចជារបស់របរទាំងអស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើប្រាស់ព្រះអង្គលះឲ្យណាអ្នកនោះត្រេកអររីករាយយកទៅគោរពបូជាដូចជាសម្ពុតស្បង់ស្បៃត្រៃជីវរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រើប្រាស់ហ្នឹងអ្នកណាបានទទួលប្រទានពីព្រះអង្គមកក៏យកទៅគោរពបូជាឬក៏ដូចជាពោធិព្រឹក្សអីចឹងចាប់ផ្ដើមតាំងពីព្រះអង្គគង់នៅជាបរិភោគចេតិយដោយឡែកបដិមាគឺរូបរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនមានទេពេលដែលព្រះអង្គគង់នៅមិនមានទេព្រះអង្គមិនអនុញ្ញាតឲ្យធ្វើទេណារូប
ឆ្លាក់ពីថ្មក្តីពីឈើក្តីឬក៏គូគំនូជារូបព្រះសម្មាសម្ពុទ្ធក្តីហ្នឹងមិនតាន់មានទេពេលដែលព្រះអង្គគង់ណាដល់តែព្រះអង្គទ្រង់បរិនិព្វានទៅបានមានហោហែមកឆ្លាក់ជារូបព្រះអង្គជាពុទ្ធបដិមាហ្នឹងហើយធាតុចេតិយក៏អញ្ចឹងដែរបើព្រះអង្គមិនតាន់បរិនិព្វានទេព្រះអតិធាតុក៏មិនតាន់មានដែរណាអញ្ចឹងធាតុហ្នឹងក៏ហៅថាចេតិយដែរពីព្រោះក៏វត្ថុជាទីគោរពបូជាណាអញ្ចឹងយើងក៏បីយល់ពីពាក្យថាចេតិយហ្នឹងឲ្យបានទូលំទូលាយបន្តិចកុំឲ្យនឹកតែចេតិយគឺសម្រាប់តែដាក់ខ្មោចនឹកចេតិយទៅគឺតែព្រឺក្បាលខ្លាចខ្មោចអីចឹងស្រុកខ្មែរយើងដូចជារឿងខុសគេបន្តិចនៅស្រុកខ្មែរយើងសពថ្ងៃដូចជារឿងខុសគេបន្តិចកាលណានឹកពីរឿងចេតិយនឹកថាគេធ្វើឲ្យខ្មោចមិនមែនទេពាក្យតែចេតិយមានតែខ្មែរយើងទេធ្វើឲ្យខ្មោចណាធ្វើឲ្យខ្មោចភាគច្រើនប៉ុន្តែពាក្យនិយមន័យនៃចេតិយគឺគេធ្វើឡើងដើម្បីគោរពបូជាប៉ុន្តែមិនមែនបានន័យថាខ្មែរយើងធ្វើខុសទេប៉ុន្តែយើងឲ្យនិយមន័យដូចជាជ្រុលទៅតែរឿងឲ្យខ្មោចតែម្យ៉ាងណាខ្មោចអ្នកណាដែលយើងគោរពបូជាដូចមេដាបេតាអីហ្នឹងមិនជាតោះខុសអីទេប៉ុន្តែគ្រាន់ថាយើងវាទៅជាឯកជនហ្នឹងច្រើនជាងវត្ថុរួមពីព្រោះការដែលព្រះអង្គអនុញ្ញាតចេតិយព្រះសដោព្រះចេតិយហ្នឹងព្រះអានន្ទសួរព្រះអង្គថាតើបុគ្គលណាដែលគួរដល់ព្រះចេតិយគួរដល់ព្រះសដោដែលគួរកសាងព្រះចេតិយថ្វាយដើម្បីគោរពបូជានោះព្រះអង្គលើកអំពីព្រះសម្មាសម្ពុទ្ធអំពីស្ដេចចក្រពត្តិព្រះបច្ចេកពុទ្ធឬក៏អរហន្តក្ខីណាស្របនេះអញ្ចឹងវត្ថុទាំងអស់ហ្នឹងកាលនោះគេកសាងឡើងជាសាធារណៈគេកសាងនៅផ្លូវបែកជា3ផ្លូវបែកជា4ឬក៏ក្នុងទីណាដែលមានប្រជុំជនច្រើនដើម្បីគេបានគោរពបូជាហ្នឹងហើយនឹងប្រវត្តិដើមនៃចេតិយប្រយោជន៍ដើម្បីគោរពបូជាបានទូទៅទាំងអស់ណាទូទៅប៉ុន្តែយើងធ្វើសម្រាប់ពុកម្ដាយយើងអីក៏ធ្វើទៅប៉ុន្តែបើតាមពិតគួរតែមានចេតិយរួមមួយសម្រាប់គោរពបូជាដែរនៅក្នុងទីវត្តទីអារាមគ្រប់វត្តគ្រប់អារាមមានចេតិយសាធារណៈមួយឲ្យស្គាល់និយមន័យនៃចេតិយដែលយើងធ្វើឧទ្ទិសចំពោះព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តក្ខីណាស្របដូចតួយ៉ាងនៅប្រទេសភូមិអីចឹងទៅទីកន្លែងណាក៏មានចេតិយដែរអញ្ចឹងកាលណាគេឃើញចេតិយគេដឹងថាចេតិយហ្នឹងគួរតែថ្វាយបង្គំគួរតែគោរពបូជាគេមិនប្រងើយកន្តើយទេហើយមិនមែនជាកន្លែងខ្មោចកន្លែងគួរឲ្យខ្លាចទេកន្លែងណាមានចេតិយគឺកន្លែងដែលគេទៅជ្រះថ្លាជួនកាលក៏ជាកន្លែងដែលគេទៅកំសាន្តជាទីរីករាយចិត្តផងដែរបាទហើយយើងម្យ៉ាងដែរយើងធ្វើចេតិយសពថ្ងៃដាក់ម៉ែឪនៅវត្តអីហ្នឹងប៉ុន្តែបើយើងយល់មិនដល់ជួនកាលយើងថាយកម៉ែយកឪមកឲ្យស្ដាប់ធម៌នៅវត្តខ្ញុំជឿថាធាតុម៉ែឪដែលយកមកដាក់នៅវត្តហ្នឹងបានស្ដាប់ធម៌មែនទេជឿទេជឿថាម៉ែឪមកនៅវត្តហ្នឹងបានស្ដាប់ធម៌មែនទេអស់តិចអីបានន័យស្ដាប់ណាកាលដែលនៅតិចកូនចៅគេមិនឲ្យមកជាប់ខ្វៀលកូនខ្វៀលចៅឲ្យគេអញ្ចឹងខ្ញុំគណៈអាត្មាភាពឃើញតាមប្រូក្រាមប៉ុនហ្នឹងក៏និយាយតាមហ្នឹងដែលថាមានពោធិព្រឹកដែលចាត់ថាពោធិព្រឹកហ្នឹងក៏ជាចេតិយដោយឡែកនៅស្រុកខ្មែរយើងឲ្យតែលឺរឿងដើមពោហ្នឹងច្រើនឲ្យឈ្មោះថាកន្លែងព្រាយនៅទៀតមែនទេអូអាណាពោធំដើមឈើមកច្រាវហ្នឹងដើរទៅដល់ចិត្តហ្នឹងព្រឺក្បាលខ្ញៀកមែនទេណាឲ្យតែដឹងថាដើមពោធំហ្នឹងភ័យហើយអញ្ចឹងបានញាតិញោមតែមានដើមពោដុះនៅផ្ទះស្រួលទេយកមកវត្តឲ្យខ្លាចចង្រៃផ្ទះហ่ะមែនទេអើយខ្ញុំកណាប្រកេនបើដោះដើមអំពៅអីវិញបើយកមកមែនទេណាដោះដើមស្វាយដោះដើមខ្នោដោះដើមកទួតដោះដើមអីចាំទៅយកមកប្រកេនលោកឯងចុះទុកដល់ធំទុកបេះខ្លួនឯងហើយចុះដើមពោមិនក៏យកមកថាខ្លាចចង្រៃញាតិញោមខ្លះទេណាមិនមែនតែញាតិញោមនេះទេអញ្ចឹងមែនទេមើលថាមួយមើលអញ្ចឹងមែនអញ្ចឹងហើយរបស់ចង្រៃគេយកដាក់វត្តអញ្ចឹងហើយអាជ្រូកចង្រៃជើង3ជើង5អីក៏គេយកដាក់វត្តដែរមែនហ្នឹងហើយអាឆ្មាស្អីជើងស្រួលហ្នឹងក៏គេយកដាក់វត្តអាផ្ទះខ្មោចលងនៅបង្កើតហ្នឹងក៏គេលួប្រគេនលោករស់យកប្រគេនលោកដែរហើយដល់មនុស្សណាបដៅលេងស្ដាប់ហើយបានឲ្យមកបួសសិតតែមនុស្សអន់ទាំងអស់មកចូលវត្តទទួលបានតែរបស់កែលែងកើតចឹងមែនទេណាបើថាកូនរៀននៅឆ្លាតអីឲ្យរៀនយកដុកទ័ររលុយអស់ហើយមើលតាណាបដៅស្ដាប់អើយតែកូនអើយមើលកូនកណាផងមែនហ្នឹងគេយកតែរបស់អន់យកមកដាក់ហ្នឹងប៉ិនពោធិព្រឹកយើងមិនជាបន្ទោសខ្មែរយើងដែលជឿយ៉ាងណាទេធាតុពិតដែលទៅជាពោធិព្រឹកមែនទេហ្នឹងវាទាល់តែពូជពោដែលព្រះបរមពោធិសត្វបានគង់ឲ្យបានត្រាស់នៅក្រោមមលោកពោហ្នឹងទៅហៅថាពោធិព្រឹកពាក្យថាពោធិព្រឹកហ្នឹងមិនប្រកាសថាឲ្យតែរៀងពោអញ្ចឹងដើមពោអញ្ចឹងទេញាតិញោមព
ព្រះសម្មាសម្ពុទ្ធទាំងឡាយដែលព្រះអង្គទ្រង់ត្រាស់ដឹងដើមឈើមិនដូចគ្នាទេអង្គខ្លះត្រាស់ក្រោមដើមឫស្សីអញ្ចឹងដើមឫស្សីហ្នឹងគេហៅថាពោធិព្រឹក្សដែរតែសម័យនោះទេអស់កំឡុងសាសនានោះដើមឫស្សីហ្នឹងឡើងទៅជាពោធិព្រឹក្សហើយព្រះពុទ្ធអង្គខ្លះទៀតព្រះអង្គគង់ក្រោមដើមលាវាហើយដល់ពេលពិចារណាធម៌ក្រោមដើមលាវាហ្នឹងក៏បានត្រាស់ដឹងអញ្ចឹងដើមលាវាហ្នឹងជាព្រះពោធិព្រឹក្សក្នុងសម័យនោះដូចជាសម័យយើងនេះអសត្តព្រឹក្សហ្នឹងគឺដើមពោធិបាយហ្នឹងដែលព្រះបរមពោធិសត្វគង់នៅកន្លែងហ្នឹងហើយបានត្រាស់ដើមហ្នឹងក៏ទៅជាពោធិព្រឹក្សសម័យណាផ្សេងទៅទៀតបើព្រះសម្មាសម្ពុទ្ធត្រាស់ក្រោមដើមឈើផ្សេងអស់អាយុកាលពុទ្ធសាសនាទៅដើមពោធិព្រឹក្សដែលយើងគោរពហ្នឹងឈប់ចាត់ទុកថាជាពោធិព្រឹក្សហើយណាអញ្ចឹងពោធិព្រឹក្សមិនមែនដើមពោធិត្រាស់ដឹងទេគឺពោធិណាដែលពពោធិសត្វគង់ក្រោមម្លប់ដើមពោធិហ្នឹងហើយដើមឈើហ្នឹងហើយស្រាប់តែបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដើមឈើនោះគឺជាដើមឈើគួរជាទីរលឹកជាចេតិយគួរដល់ការថ្វាយបង្គំអញ្ចឹងទេណាដើមឈើនៅតែជាដើមឈើអញ្ចឹងហើយអស់អាយុកាលពុទ្ធសាសនាទៅសូម្បីពូជហ្នឹងយ៉ាងម៉េចយ៉ាងម៉ាតទៅទៀតក៏មិនមែនជាពោធិព្រឹក្សតទៅទៀតទេហ្នឹងរឿងពោធិព្រឹក្សនិយាយបានពីឯមិញនិយាយពាក្យថាចេតិយប្រែថាម៉េចចេតិយមិញចេតិយប្រែថាកន្លែងដាក់ខ្មោចហ្នឹងហើយចេតិយប្រែថាវត្ថុដែលគួរគោរពបូជាហ្នឹងហើយចុះពោធិព្រឹក្សជាចេតិយដែរទេជាចេតិយដែរទេពោធិព្រឹក្សចេតិយអីចេតិយអីហៅឈ្មោះវាឈ្មោះចេតិយអីជាតថាអាត្មាមានថាចឹងផងហៅថាបរិភោគចេតិយណាអញ្ចឹងអាត្មាទេសចិត្តសួរហ្នឹងណាសួរទៅញាតិញោមឆ្លើយខុសក៏ដោយឆ្លើយមកប្រាប់ម្ដងទៀតចាំហើយមែនទេហើយដល់ទេសអត់សួរចប់ទៅញាតិញោមថាព្រោះថាម៉េចព្រោះដូចលោកចាស់ទេសអញ្ចឹងព្រោះហ្មងព្រោះអត់ចេះណែទេសឲ្យចេះយល់ទេយល់តែមួយហ្នឹងខាងអត់យល់ទេឥឡូវនិយាយពីបត្រៃបិដកមិញពោធិព្រឹក្សនិយាយហើយចេតិយនិយាយហើយឥឡូវមកបត្រៃបិដកហ្នឹងយើងស្គាល់គ្រប់គ្នាហើយបត្រៃបិដកណាបត្រៃបិដកគឺជាឃ្លាំងកត់ត្រានៅព្រះពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធអាចចាត់ថាជាធម្មចេតិយយល់ទេអាចហៅថាធម្មចេតិយបានទេអធិស្ឋានរបស់អាត្មាញាតិញោមគួរជ្រាបថាបើញាតិញោមឆ្លើយបានច្រើនមានកម្លាំងទេសក៏ខ្លាំងដែរញាតិញោមកាន់តែជ្រាបឆ្លើយធัวក៏កាន់តែអស់ភ្លើងដែរណាគ្មានចង់ទេសអីប្រព័ន្ធក្បាលចៃទេតែសួរឆ្លើយតទៅទៀតឆ្លើយអត់ទេដូចជាតឹងដល់ហើយមកពីតវត្តមុំនឹងហាមញាតិញោមមិនឲ្យឆ្លើយហ៎ហាមហត់រហូតណាមានអីត្រូវខុសហើយបើខុសស្មាកែភ្លាមតើយល់ទេឆ្លើយអត់ចាហ្នឹងហើយឆ្លើយលឺមកវិញចេះកាលណាញាតិញោមឆ្លើយមានន័យថាញាតិញោមយកចិត្តទុកដាក់ស្ដាប់អាត្មាទេកាលណាញាតិញោមមិនឆ្លើយមានន័យថាខ្ជិលខ្វល់ជាមួយអាត្មាណាញាតិញោមឆ្លើយមានន័យថាដឹងថាញាតិញោមស្ដាប់បានឬមិនបានបើស្ដាប់មិនបានថាម្ដងទៀតពីព្រោះទេសចង់ឲ្យចេះមកនេះគ្មានមកនឹកនាងណាឲ្យបាត់ជិះឡានមកទេគ្មានទេគឺថាចង់មកចែកពធយល់ទេហ្នឹងហើយឥឡូវបត្រៃបិដកយើងដឹងហើយជាគម្ពីរ3ប្រភេទដែលមាន110ភាគហ្នឹងបានកត់ត្រានៅព្រះវិន័យព្រះសូត្រនិងព្រះអភិធម្មហ្នឹងជាច្បាប់ដើមជាគោលដើមហើយព្រះអត្ថកថាស្គាល់ទេអត្ថកថាស្គាល់ថាស្គាល់អត់ថាអត់ទេណាស្គាល់ទេហ្នឹងញាតិញោមណាអត់មានស្គាល់ទេអត់ទេហ្នឹងបើមិនស្គាល់ទេមើលទៅនោះណាយកមើលអត្ថកថាប៉ុន្តែថ្មចង់បញ្យល់ថាហេតុអីបានមានគម្ពីរបត្រៃបិដកផងហើយចាំបាច់មានអត្ថកថាទៀតនេះអ្វីដែលថ្មចង់បញ្យល់ឲ្យដឹងសារៈសំខាន់នៃគម្ពីរហ្នឹងគម្ពីរអត្ថកថាគឺជាគម្ពីរពន្យល់សេចក្តីបត្រៃបិដកណែប្រាប់ខ្លីៗឲ្យញាតិញោមចាំថាបត្រៃបិដកដូចជាពាក្យដើមឯព្រះគម្ពីរអត្ថកថាគឺជាគម្ពីរដែលពន្យល់សេចក្តីបន្ថែមទៅលើគម្ពីរបត្រៃបិដកអញ្ចឹងណាដល់បានទេហ្នឹងហើយអញ្ចឹងបើគេសួរថាតើអត្ថកថាហ្នឹងស្អីអាចឆ្លើយបានទេឆ្លើយបានថាជាគម្ពីរដែលញែកសេចក្តីបត្រៃបិដកឬក៏ពន្យល់សេចក្តីបត្រៃបិដកហ្នឹងហើយយល់ទេយល់ថាម៉េចហ្នឹងហើយពីព្រោះអីចាំបាច់ហេតុអ្វីបានចាំបាច់ត្រូវមានគម្ពីរអត្ថកថាពន្យល់សេចក្តីក្នុងបត្រៃបិដកពីព្រោះក្នុងបត្រៃបិដកហ្នឹងជួនកាលវាមានន័យជ្រៅពេកអញ្ចឹងណាវាមានន័យជ្រៅពេកអញ្ចឹងត្រូវមានគម្ពីរសរសេរពន្យល់ពាក្យនេះមានន័យថាម៉េចពាក្យនេះមានន័យថាម៉េចអញ្ចឹងតួយ៉ាងដូចជានៅក្នុងគាថាផ្សេង
នៅក្នុងធម្មបទអីអញ្ចឹងបត្រៃបិដកដាក់តែគាថាមកដូចឧទាហរណ៍ថាទូរាំងកម្មាំងអេកចរាំងអសរិរាំងពុហាសយ៉ាងអីអញ្ចឹងបងសម្ដែងថាចិត្តនឹងជាធម្មជាតិត្រាច់ទៅឆ្ងាយជាធម្មជាតិត្រាច់ទៅតែម្នាក់ឯងជាធម្មជាតិអាស្រ័យនៅក្នុងគុហាហើយអត់មានបញ្យលអីទេក្នុងបិដកបានដាក់បានប៉ុណ្ណឹងអញ្ចឹងព្រះអត្តកថាលោកត្រូវបញ្យលដូចមិនដេចដែលហៅថាចិត្តត្រាច់ទៅកាន់ទីឆ្ងាយលោកបញ្យលថាដែលឈ្មោះថាចិត្តត្រាច់ទៅកាន់ទីឆ្ងាយព្រោះចិត្តដឹងអារម្មណ៍បានឆ្ងាយមិនមែនបានន័យថាចិត្តនឹងវាចេញពីខ្លួនទៅកាន់ទីឆ្ងាយទេចិត្តនៅក្នុងខ្លួនដដែលនៅក្នុងហត្ថយៈដដែលក៏ប៉ុន្តែវានឹកគិតបានរឿងនៅឆ្ងាយឧទាហរណ៍ញាតិញោមនៅអង្គុយណេះញាតិញោមអាចសម័យណាញាតិញោមធ្លាប់ទៅភ្នំពេញទេធ្លាប់ទៅភ្នំពេញទេហ្នឹងហើយធ្លាប់ទៅភ្នំពេញឥឡូវយើងនឹកឃើញថាវាមានឯករាជ្យហ្នឹងនៅតែនេះវាំងហ្នឹងនៅតែនោះតលេ4មុខនៅតែនោះអាចគិតឃើញឥឡូវហ្នឹងអាចគិតឃើញទេគិតឃើញប៉ុន្តែចិត្តទៅដល់ហ្នឹងឯងអត់ទេអាចនឹកគិតបានរឿងនៅឆ្ងាយបានប៉ុន្តែមិនមែនបានន័យថាចិត្តហ្នឹងចេញពីខ្លួនទៅទេបើចេញពីខ្លួនទៅវាងាប់បាត់ទៅហើយយល់ទេហ្នឹងហើយដូចយើងមើលទៅជើងមេអញ្ចឹងទៅឆ្ងាយអញ្ចឹងមើលទៅឃើញរូបនៅឆ្ងាយប៉ុន្តែសួរថាចិត្តហ្នឹងនៅឯរូបឯហ្នឹងឬក៏នៅភ្នែកឯណារូបចិត្តហ្នឹងណាចិត្តហ្នឹងវាទៅដល់អាជាជាងខាងនោះឬក៏ទៅដល់ជើងមេឃឬក៏ទៅដល់ពពកលើមេឃឬក៏វានៅក្នុងភ្នែកឯណាចិត្តហ្នឹងនៅភ្នែកនេះទេមិនមែនវាចេញទៅទេអញ្ចឹងព្រះអត្តកថាហ្នឹងមានន័យថាព្រះរហន្តទាំងឡាយលោកខ្លាចយើងច្រឡំយល់ថាពាក្យតែចិត្តត្រាច់ទៅកាន់ទីឆ្ងាយក្រែងយើងយល់ច្រឡំថាចិត្តហ្នឹងវាចេញពីខ្លួនទៅអញ្ចឹងដើម្បីកុំឲ្យច្រឡំក៏ត្រូវតែមានគម្ពីរដីកានឹងសរសេរបញ្យលបន្ថែមយល់ទេណាអត្តកថាហ្នឹងអញ្ចឹងអេកចរាំងពុទ្ធសម្ដែងអញ្ចឹងឲ្យបីដកសម្ដែងថាអេកចរាំងចិត្តជាធម្មជាតិត្រាច់ទៅតែឯងទេអត់មានគ្នាទេលោកខ្លាចយើងច្រឡំទៀតលោកបញ្យលពាក្យថាចិត្តត្រាច់ទៅតែឯងមានន័យថាក្នុងមួយខណៈវាកើតបានតែមួយដួងទេរលត់មួយហើយទៅមួយទៀតដែលហៅថាអេកចរាំងពុទ្ធដីកាថាគុហាសយ៉ាងចិត្តជាធម្មជាតិអាស្រ័យនៅក្នុងគុហាក្រែងលោយើងច្រឡំថាក្នុងគុហាភ្នំគុហាអីណានោះតាមពិតគុហាក្នុងទីនេះព្រះអត្តកថាបញ្យលថាពុទ្ធបំណងព្រះអង្គចង់និយាយថាចិត្តជាធម្មជាតិអាស្រ័យនៅមហាភូតរូប4នេះយល់ទេណាយល់អត្តកថានឹងបីដកសម្ព័ន្ធគ្នាអញ្ចឹងយល់ទេកណោហ្នឹងហើយដូចយើងស្ដាប់រឿងផ្សេងរឿងនៅក្នុងជាដកផ្សេងហ្នឹងក៏អញ្ចឹងដែរឧទាហរណ៍ដូចជារឿងបដាចារាធេរីអីចឹងបដាចារាធេរីនៅក្នុងបៃដកអត់មាននិយាយទេនិយាយតែគាថាទេហើយតែដឹងថានាងណាឈ្មោះបដាចាមានកូនប្រមាណមានប្តីពោះចឹកហើយរហូតដល់ជួបព្រះមួយរឿងមួយរ៉ាវទាំងអស់ហ្នឹងស្ដាប់អត្ថកថាលោករៀបប្រវត្តិហ្នឹងហើយដល់តែក្នុងបៃដកនិយាយតែបន្តិចតែគាថាដែលព្រះអង្គប្រោសហ្នឹងបន្តិចទេអញ្ចឹងបើអត់មានអត្ថកថាហ្នឹងទេយើងអត់ដឹងរឿងរ៉ាវអីទេដឹងតែធัวសុតមកវាដូចជាពិបាកយល់ណាបើបញ្ញាមនុស្សសម័យនោះមិនចាំបាច់អត្ថកថាអីច្រើនទេយើងឥឡូវនេះលោកសម្លឹងឃើញថាទៅអនាគតទៅអ្នកមានបញ្ញាក្នុងការត្រាស់ដឹងធម៌នឹងវាតិចទៅត្រូវឲ្យមានគម្ពីរព្រះអត្ថកថានឹងអញ្ចឹងអត្ថកថាជាគម្ពីរល្អអញ្ចឹងអ្នកសិក្សាចង់យល់ច្បាស់នៅសេចក្តីនៃព្រះធម៌នីមួយក៏បីសិក្សានៅក្នុងអត្ថកថាទៀតណាអញ្ចឹងយល់តម្លៃនៃអត្ថកថាណាយល់ទេគម្ពីរអត្ថកថាមានន័យថាម៉េចគម្ពីរអត្ថកថាអត្ថនិងកថានឹងប្រែថាវាចាជាគ្រឿងពោលវាចាជាហេតុពោលការពរនីអត្ថនឹងគឺសេចក្តីឬក៏ន័យអត្ថក្នុងទីនេះមិនមែនប្រែថាប្រយោជន៍ទេណាអត្ថកថាមានន័យថាជាសម្ដីដែលពោលរង្គីអត្ថរង្គីសេចក្តីយល់ទេខំប៉ុណ្្នឹងឯងបើមិនយល់ទៀតអត់ទៅឥឡូវស្អីយល់អស់ពោតិព្រឹកប្រែថាម៉េចពោតិព្រឹកមិនពោតិព្រឹកហ្នឹងព្រឹកហ្នឹងគឺព្រឹក្សាប្រែថាម៉េចភ្នំព្រឹកព្រៃព្រឹកនេះអាចស្មើនឹងពាក្យថារុក្ខៈឬក៏លោកអាចប្រើពាក្យថាពោធិរុក្ខាអានឹងបាលីដល់ពោធិព្រឹកនេះក៏យកពាក្យសំស្ក្រឹតយកមកដាក់បិទស្មើគ្នាអញ្ចឹងពោធិព្រឹកមានន័យថាដើមឈើជាទីត្រាស់ដឹងយល់ទេហ្នឹងហើយមិនមែនដើមឈើជាទីនៅនៃព្រៃនៃសាច់ទេអញ្ចឹងចេះច្រើនពាក្យក្នុងនេះអញ្ចឹងពោធិព្រឹកក៏ចេះហើយបត្រៃបិដកក៏ដឹងហើយអត្ថកថាក៏ដឹងហើយសភៅធម៌ផ្សេងជាច្រើនទៀតអានឹងមិនដឹងទេព្រោះមិនដឹងសភៅអីខ្លះឬអស់ហើយណាទេសមកសំភ្លុកមិនអញ្ចឹងចេះអស់នៅចេះអស់ហើយតាមពិតអាត្មាមកទេសគ្រប់កន្លែងទាំងអស់អាត្មាគ្មានចង់ឲ្យញាតិញោមគ្រាន់តែសប្បាយចិត្តក្នុងការស្ដាប់ទេចង់ឲ្យចេះចង់ឲ្យយល់តិចក៏ដោយច្រើនក៏ដោយយ៉ាងហោចណាស់ក៏បានមួយម៉ាត់ពីរម៉ាត់ដែរអានឹងជាប្រយោជន៍នៃការស្ដាប់ធម៌អានិសង្ឃនៃការស្ដាប់ធម៌ញាតិញោមស្ដាប់ណាទី1អសុតੰសនាតិបានស្ដាប់នៅពាក្យដែលមិនធ្លាប់បានស្ដាប់ឃើញទេពាក្យដែលយើងមិនដែលឮស្ដាប់តែបានឮអាហ្នឹងតែជាអានិសង្ឃទី2សុតੰបរិយោតបេតិ
ពាក្យណាដែលធ្លាប់ស្ដាប់ហើយក៏ប៉ុន្តែមិនតាន់ជាក់ច្បាស់រមែងជាក់ច្បាស់ស្ដាប់ទៀតទៅជាក់ច្បាស់ជាងមុនជាអានិសង្សមិនមែនសំដៅទៅលើសប្បាយចិត្តណាបាទស្ដាប់ធម៌សប្បាយទៅរំក៏គេសប្បាយដែរប៉ុន្តែប្រយោជន៍នៃការស្ដាប់ធម៌គឺត្រង់ដែលមានសទ្ធាហើយនិងមានបញ្ញាចម្រើនឡើងទី3កាំងខាំងវិហានតិស្ដាប់យូរទៅក៏កំចាត់បងនៅសេចក្តីសង្ស័យអូពីមុនឯងសង្ស័យថាវាអញ្ចេះទេឥឡូវច្បាស់ចាស់ណាយល់ទេកំចាត់បងនៅសេចក្តីសង្ស័យហើយទឹកទី4នោះទឹកថឹងឧជុំការោតិតម្រង់ការយល់នឹងឲ្យត្រូវឲ្យត្រង់ពីមុននឹងធ្លាប់តែជឿថាអូការកូនអីបើមិនបានរកគ្រូទាយមុនទេខ្លាចវាចង្រៃឥឡូវស្ដាប់ធូរទៅយល់ច្បាស់ហើយមិនបាច់គ្រូទាយក៏បានដែរមិនពេញតន់ដល់កន្លែងហ្នឹងទេដូចជាមិនតន់ហ៊ានចោលគ្រូបានទេហើយបើអាត្មានេះបើជឿគ្រូវិញអាត្មាត្រូវមានប្រពន្ធ2គ្រូទាយឲ្យអាត្មាយូរហើយគេឲ្យគេមើលដៃអាត្មាទៅថាអាយុប៉ុណ្ណេះត្រូវមានប្រពន្ធ2ឥឡូវពពុះអាយុមានប្រពន្ធទៅទៀតទៅហើយឥឡូវគួរតែធ្វើតាមគ្រូឬក៏គួរតែធ្វើតាមខ្លួនឯងណាញាតិញោមតើជីវិតយើងហ្នឹងយើងគួរផ្ញើវាសនាលើគេទាយឲ្យឬក៏គួរតែព្យាយាមលើខ្លួនឯងគួរតែព្យាយាមលើខ្លួនឯងប៉ុន្តែយ៉ាងណាក៏ញាតិញោមថាខ្លួនឯងវាខ្លួនឯងហើយប៉ុន្តែខៃលោកវាអាងឹតមើលមិនឃើញវានៅអាក្រែងមួយទៀតនោះណាអញ្ចឹងក្រែងមួយទៀតហ្នឹងមកពីអីមកពីពន្លឺធនជៀសមិនតាន់ដល់ជំរៅដួងចិត្តរបស់យើងមកពីពន្លឺធនហ្នឹងបំភ្លឺចិត្តយើងមិនតាន់អស់បានជានៅតែក្រែងអញ្ចឹងបើកាលណាវាច្បាស់វាអត់មានក្រែងទេឧទាហរណ៍ញាតិញោមដើរទៅក្នុងទីងងឹតឬក៏មានអាខែរះព្រៀងមកឃើញមេឈើមួយវានៅស្កាត់ផ្លូវអញ្ចឹងបើព្រៀងកង្កែកង្កក់ឬឈើណាអញ្ចឹងយើងមើលពីចម្ងាយអត់មានពិលចុចមើលអញ្ចឹងយើងកំណត់ថាជាអីបានទេមិនដឹងជាឈើមិនឬក៏ជាពស់វាកំណត់អត់បានទោះបីគេប្រាប់ថាមិនមែនពស់ទេគឺឈើក៏យើងពិបាកជឿដែរពីព្រោះរៀងវាដូចពស់មែនឬមែនចុះប្រសិនបើយើងមានពិលខ្លួនឯងចុចមើលឃើញច្បាស់កន្លែងថាជាមេឈើគេក៏ហៅថានឹងជាពស់ជឿទៀតទេអត់ជឿទេព្រោះអីព្រោះមានពន្លឺណាបញ្ញាដូចជាពន្លឺណដ្ឋិបញ្ញាសមាអាភាពន្លឺអ្វីមិនស្មើដោយពន្លឺនៃបញ្ញាអញ្ចឹងការស្ដាប់ធម៌ប្រយោជន៍នៃការស្ដាប់ធម៌ពិតប្រាកដគឺដើម្បីឲ្យកើតបញ្ញាដែលដឹងច្បាស់ថានេះធម៌នេះមិនមែនធម៌នេះល្អនេះមិនល្អនេះជាកុសលនេះមិនមែនកុសលនេះជាផ្លូវនេះមិនមែនផ្លូវនឹងប្រយោជន៍នៃការស្ដាប់ធម៌អញ្ចឹងណាបើថាយើងស្ដាប់អូយស្ដាប់ធម៌ទៅឲ្យតែសុបាយចិត្តអញ្ចឹងទៅវាសុបាយហើយចិត្តហ្នឹងប៉ុន្តែស្ដាប់អត់យកចិត្តទុកដាក់ឲ្យចេះទេវានៅតែប៉ុណ្ណឹងណានៅតែអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតមិនសរសើរនៅកុសលដដែលទេណាព្រះអង្គអត់សរសើរទេព្រះអង្គអត់សរសើរកុសលដដែលទេបើថាជឿយ៉ាងណានៅតែជឿអញ្ចឹងដែលព្រះអង្គអត់សរសើរទេពីព្រោះវាអត់ចម្រើនវាអត់អភិវឌ្ឍពាក្យថាចម្រើនកុសលពាក្យថាចម្រើនបញ្ញាវាអត់កើតឃើញទេអប់រំចម្រើនកុសលចម្រើនសិលចម្រើនភាវនាចម្រើនបញ្ញាអញ្ចឹងបើជឿយ៉ាងម៉េចវានៅតែអញ្ចឹងដែរសួរថាបញ្ញាចម្រើនអត់ហើយបើជឿថាសេចក្តីសុខនៅព្រាកតូមខៀវឲ្យជឿអញ្ចឹងមកយកអញ្ចឹងទៅអត់បានយល់ថាបញ្ញាសុខនឹងទុក្ខនឹងវាកើតអំពីអំពើកម្មខ្លួនឯងអត់បានយល់អញ្ចឹងអត់បានចម្រើនឡើងអញ្ចឹងបញ្ញានៅប៉ុណ្ណាវានៅតែប៉ុណ្ណឹងអញ្ចឹងមិនអភិវឌ្ឍទេអញ្ចឹងបើយើងមិនអភិវឌ្ឍទេបញ្ញាមិនចម្រើនឡើងទេអត់មានវុទ្ធិបញ្ញាទេយើងការត្រាស់ដឹងនៅធម៌ក៏អត់មានដែរការត្រាស់ដឹងនៅធម៌វាទល់តែធម៌ទាំងឡាយនោះវាចម្រើនឃើញទេនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាណមើលសត្វលោកណាដែលគួរប្រោសព្រះអង្គមើលអ្នកណាមានធម៌4ទី1មានគេហៅថាសត្វលោកមានឥន្ទ្រីនោះណាអ្នកណាមានឥន្ទ្រីចាស់ខ្លាទៅតថាគតទៅសំដែងប្រោសអញ្ចឹងពេលព្រះអង្គប្រមាណមើលនោះគឺមើលអ្នកណាដែលមានឧបនិស្ស័យនោះគឺថាមើលអ្នកណាដែលមានឥន្ទ្រីនឹងចាស់ខ្លាប៉ុន្តែអានេះអត់មានបើកភ្នែកអីត្រួតមើលញាតិញោមទេមកព្រាវសុតទេណាមិនដឹងតែញាតិញោមណាចាស់ខ្លាឬក៏នៅខ្ចីញ៉ាញ់អីអត់ដឹងណាមិនចេះតែមកហ่ะទេនឹងមិនដឹងថាត្រូវចិត្តខ្លះមិនត្រូវចិត្តខ្លះទី1គឺសទ្ធិន្ទ្រីអ្នកណាមានឥន្ទ្រីធំគឺសទ្ធាណាការជឿកម្មផលណាមិនជឿខ្មោចអរិយទេណាសទ្ធាប្រែតែការជឿមែនប៉ុន្តែជឿកម្មផលបើនិយាយអស់សទ្ធាមាន4ទី1ហៅថាកម្មសទ្ធាជឿទៅលើអំពើហ្នឹងបើបាបដឹងថាបាបបុណ្យដឹងថាបុណ្យមែនមកអាហ្នឹងហៅថាកម្មសទ្ធាទី2វិបាកសទ្ធាជឿទៅលើវិបាករាល់ពេលដែលជួបសេចក្តីសុខសេចក្តីទុក្ខដឹងថាហ្នឹងគឺជាផលរបស់អំពើកម្មអត់មានអ្នកណាជាអ្នកផ្ដល់ឲ្យទេអាហ្នឹងហៅថាវិបាកសទ្ធាទី3ហៅថាកម្មសកតាសទ្ធាគឺជឿច្បាស់ថាកម្មយ៉ាងណាផលអញ្ចឹងអញធ្វើនៅកម្មណារមែងទទួលនៅផលហ្នឹងឬថាកម្មណាវត្តតីលោកោសាទលោកប្រព្រឹត្តទៅតាមអំណាចកម្មទី4តថាគតពោធិសទ្ធាជឿលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធសទ្ធាហ្នឹងវាច្រើនឡើងអាហ្នឹងហៅថាសទ្ធិន្ទ្រីទី
សតិន្ទ្រីសតិមានសតិមានស្មារតីមានអបមាទធัวនឹងចាស់ខ្លាណាធំហើយទី4សមាធិន្ទ្រីសមាធិន្ទ្រីទៅដល់ទីម៉ែនណាសតិន្ទ្រីវិរិយន្ទ្រីសិនវិរិយន្ទ្រីវិរិយៈហ្នឹងគឺសេចក្តីព្យាយាមហើយព្យាយាមហ្នឹងមិនមែនព្យាយាមធ្វើបាបទេគឺព្យាយាមនៅក្នុងកុសលណាព្យាយាមនៅក្នុងកុសលព្យាយាមនៅក្នុងការអប់រំចិត្តព្យាយាមនៅក្នុងការអប់រំចម្រើនខន្តីអីជាដើមហ្នឹងទី3សតិន្ទ្រីគឺសតិជាឈ្មោះនៃអបមាទធัวទី4សមាធិន្ទ្រីណាឥន្ទ្រីគឺសមាធិការអប់រំចិត្តហ្នឹងឲ្យបានស្ងប់ទី5ចុងក្រោយគេគឺបញ្ញន្ទ្រីគឺបញ្ញាបើយើងប្រៀបធៀបធัวទាំង4នេះសទ្ធាបើប្រៀបនឹងឡានវិញឬក៏ប្រៀបជាមួយនឹងទូកកណូតវិញសទ្ធាដូចជាកម្លាំងម៉ាស៊ីនអញ្ចឹងបញ្ញាដូចជាចង្កូតអញ្ចឹងចង្កូតបើអត់សទ្ធាទៅមុខរួចទេចង្កូតឡានបើកាច់តែចង្កូតអត់មានម៉ាស៊ីនតោងទៅមុខរួចទេទៅមុខរួចទេអត់ស្គាល់ឡានទេអញ្ចឹងបើមានតែបញ្ញាមិនអាចទៅរួចទេហើយបើមានតែសទ្ធាគឺម៉ាស៊ីនទាញទៅមុខអត់មានចង្កូតតម្រង់សួរថាត្រង់ផ្លូវទេធ្លាក់ស្ទឹងសង្កែទេធ្លាក់ណាអត់មានចង្កូតមិនត្រង់ផ្លូវទេអញ្ចឹងខុសពីនេះថ្លឹងមុខថ្លឹងក្រោយឃើញទេសទ្ធាមានបញ្ញាជាអ្នកតម្រង់សទ្ធាគូនឹងបញ្ញាចុងបញ្ចប់ណាដូចមើលដៃថ្មដំបូងគេសទ្ធាហើយបញ្ញានៅខាងនេះគូគ្នាវិរិយៈនិងសមាធិថ្លឹងគ្នាមានសតិជាបង្គោលនៅកណ្ដាលហ្នឹងហើយអញ្ចឹងការដែលព្រះសម្មាសម្ពុទ្ធប្រមាលមើលសត្វលោកដែលមានឧបនិស្ស័យនោះគឺមើលអ្នកណាដែលបញ្ញានឹងចម្រើនឡើងហើយអញ្ចឹងបានអ្នកខ្លះជួបព្រះសម្មាសម្ពុទ្ធតាំងពីព្រះអង្គទៅតែបានប្រាក់អ្នកខ្លះទៀតព្រះអង្គមិនតាន់ទៅសម្ដែងធម៌មកពីអីមកពីបញ្ញាមិនតាន់ចម្រើនឡើងបើទៅនិយាយក៏ស្ដាប់មិនបានរងចាំពេលវេលាឥន្ទ្រីរបស់អ្នកនឹងចាស់ខ្លះទៅព្រះអង្គទៅសម្ដែងធម៌មិនមែនឯងអត់ចេះដឹងអីសោះអត់មានសទ្ធាអីសោះអត់មានបុណ្យអីសោះព្រះពុទ្ធទៅសម្ដែងធម៌ប្រាប់ប្រោសមិនជាហេតុមិនជាឋានៈទេធម៌ទាំងឡាយមិនទៀងញាតិញោមមិនទៀងនៅក្នុងធម៌ដែលមិនទៀងនឹងហើយដែលសាស្ត្រលោកយើងអាចប្រែត្រឡប់ពីអន្តរបុថុជនទៅជាកល្យាណបុថុជនពីកល្យាណបុថុជនទៅជាអរិយបុគ្គលញាតិញោមចង់បានរួចចាផុតទុក្ខទេចង់ហ៎ហើយបើចង់នៅតែបុថុជនរហូតនឹងសួរថារួចផុតទុក្ខទេចង់រួចផុតទុក្ខទេចុះបន្ទុកខ្លួនឯងឲ្យនៅតែបុថុជនរហូតនឹងរួចផុតទុក្ខទេជាមួយគ្នានឹងការរួចផុតទុក្ខវាទល់តែឆ្លងពីបុថុជនទៅជាអរិយបុគ្គលយល់ទេអរិយបុគ្គលមិនមែនជារឿងដែលយើងចង់បានឈ្មោះជាអរិយបុគ្គលទេប៉ុន្តែបើធัวនឹងវាសម្រេចដល់បុគ្គលណាបុគ្គលនោះឯងឲ្យឈ្មោះថាជាអរិយបុគ្គលឲ្យទៅតាមធัวទេបើធัวនឹងកើតឡើងជាមគ្គផលកើតឡើងក៏មានឈ្មោះថាជាអរិយបុគ្គលទៅអញ្ចឹងយើងមិនគួរនិយាយថាហើយធ្វើមិនទៅខ្ញុំបុថុជនណាសម្ដីប៉ុណ្ណឹងយើងដាក់ខ្លួនយើងនៅជាបុថុជនរហូតឥឡូវគេហៅថាមានរឿងអីខឹងក្រោធធ្វើខុសអីគេដាក់ទឿនទៅខ្ញុំវាអញ្ចឹងព្រោះខ្ញុំបុថុជនពាក្យសម្ដីហ្នឹងគឺយើងទុកខ្លួនឯងឲ្យនៅបុថុជនរហូតបើយើងទុកខ្លួនឯងឲ្យនៅជាបុថុជនរហូតមានន័យថាយើងនៅតែវិលវល់នៅក្នុងសង្សារវដ្តហ្នឹងរហូតដែរដូចគេប្រាប់យើងឲ្យលេបថ្នាំឲ្យយើងតមអាហារកុំពិសាអាហ្នឹងអីពេទ្យគេតមគេឲ្យតមណាកុំពិសាអាហ្នឹងហើយកុំលើកអីធ្ងន់ដល់គេប្រាប់ទៅខឹងគេធ្វើម៉េចខ្ញុំវាអ្នកឈឺដែរមិនប្រាប់ខ្ញុំទេតែប៉ុណ្ណឹងមានន័យថាមនុស្សហ្នឹងអត់ស្ដាប់គ្រូពេទ្យអត់គ្រប់តាមបញ្ជាពេទ្យហើយមិនចង់ជាទេក៏ធ្វើអ្វីប្រឆាំងទៅនឹងកតិការបស់ពេទ្យទៅនឹងបទបញ្ជារបស់ពេទ្យធ្វើដូច្នេះតើជំងឺនឹងមានថ្ងៃជាទេឬក៏មនុស្សតែមានថ្ងៃលប់ឡើងកាន់តែសះស្បើយឬក៏កាន់តែលប់ហ្នឹងហើយប្រសិនបើគេប្រាប់អូយបើឲ្យខំផឹកថ្នាំហ្នឹងឲ្យខំអត់ធ្មត់កុំឲ្យស៊ីតាមចង់កុំហូបតាមឃ្លានកុំហ៊ានតាមចង់ប្រឹងអត់ធ្មត់ទោះបីជាបានក្តីមិនបានក្តីចេះតែព្យាយាមទៅអានឹងសង្ឃឹមជាមែនទេហ្នឹងហើយចុះបើគេប្រាប់ថាណែកើតថ្លើមអញ្ចឹងពេទ្យគេឲ្យតមស្រាកុំផឹកស្រាកុំអត់អញអ្នកឈឺឯងបាច់ចេះតែប៉ុណ្្នឹងមកមានន័យថាមនុស្សនឹងផឹកតទៅទៀតអត់តមទេដូចគ្នានឹងគេហាមថាកុំឲ្យធ្វើបាបកុំឲ្យខឹងក្រោធឲ្យធ្វើសេចក្តីល្អថាធ្វើម៉េចទេបុថុជនមានន័យថាយើងព្រមនៅជាបុថុជនតទៅទៀតយល់ទេហើយបើយល់ឲ្យតែស្អីទៀតមានអីទេញាតិញោមមានអីចង់សាកសួរទេបាននិយាយចិត្ត1ម៉ោងម្នាក់ឯងចង់សួរមកសួរមើលចង់សួរថាម៉េចអូយធ្វើបន់រងហើយបានបន់ច្រើនឬតិចលើថ្មចង់សួរចេះសួរថាឧទាហរណ៍ថាញាតិញោមខ្លួនឯងទៅធ្វើការឲ្យគេណាឬក៏ទៅបេះផ្លែឈើក្នុងព្រៃហើយទៅសួរអ្នកដទៃថាខ្ញុំទៅបេះផ្លែឈើរាល់ថ្ងៃខ្ញុំនឹងបានផ្លែឈើប្រមាណមានអ្នកណាដឹងជាងយើងខ្លួនឯងទេមានអ្នកណាដឹងជាងយើងខ្លួនឯងទេ
nè chúng ta nè khác khi mình mấy chỉ nè tụi bay lại chơi tê cái nồi tiền này hay dân tụi bay lại chơi đó là ngày hay xui cái đây mơ chui tập nhom phòng ở nhom tụi bay lại chơi đó ngày nhom ban lại chơi chả này tê nè nè đăng tràn dân ấy nè bay tụi đăng thả bàn tràn rưỡi có bán tê giang nam mình bon đăng thả bàn tràn rưỡi bàn tê cứ nè phở nè phở tụi đăng thả bon tràn rưỡi bón tê lúc ru na có mặt đăng chiên dân này giờ đấy quan tầm bay ở đám dân trao sắc thật tắt bón nó sậy nè ta bón nắng chia ở bay bón nắng không sậy cái hôm pi sạch đây là ọp lâu chặt đi giờ đấy và sân bật đăng thể chặt nó căn tay là ó căn tay sờ bao bị tục bằng vó bên đây thả bón nắng chấm chấm ra bởi chú tao căn tay tao tao mua mau tao cái hai tới báp căn tay chấm ra giờ đấy hay là na sờ kê chấm đồ giờ rương năng là na sờ kê chấm đồ giờ đợi luôn hay chân lúc ru na có đăng thể dân ban bón của màn đây không miên chinh thằng bón để miên chinh thằng để té nhất nhôm miên chinh cứ sợ tệ đôi mà lượng bánh bây giờ sát thía chỉ cô năng bánh nhá vì thì vậy chỉ cô năng samathi thị miên chinh đòn chinh mỗi cứ sợ tệ smart ở đây ca rồi lực chắc ban trên được không ở đâu sợ tệ đó nơi không ca phơi tiền cái đấy đó mình nên thằng để dân ao dân phơi tiền phơi đôi mình tự bị chán ở đây nếu bây để phơi tiền hay nó đó sầm đáy căn mà than mỗi tiết cứ trà kia nó sợ tệ nắng ô tiền hay dân phơi cả than hay chứ là dân phơi bón hết rồi chân tới còn phơi rồi lực thà tá ca để xem phơi bón đấy lọ được phơi đầm bay một mót rồi còn phơi đầm bay ban ấy và sân bây giờ đang thà tế xem phơi bón đấy thôi để chia ra sốt ăn miên đầm bay ban một mót ăn miên đầm bay của quân bình năng bị chơi ấy khơi đó gì đấy bò để sao đầm bón chất là mấy chia là thế đấy anh đang chia cái chọn chọc bằng hai thà tá bón lọ rồi mấn lọ bờ đầm lực bón đang xa lăng vinh phong sờ bài tọt tà trà đang anh không mong ta ra đang anh phơi bón ông mà có cố bón một chất chai bón này ở đó anh ấy đây có lọ không bón dân giờ lấy tự nhiên dùng khăn chẳng toát chầm ran thua đã khơi nước cắt chém vào suốt mà suốt ta cả ná to na hơi anh ấy tham lừa tiền họ đã tham nó quỳ nữa này thì nhóm láng lừa láng chi tông bình từ đó nó tê tu sạp suốt mà cả ná to na hơi tiền một suốt này ở tử luôn anh nhẹ tới vẫn đang thật đòn nè giờ lệ nè bắn tay giờ ta được suốt đâm bay ở đắng dân trao từ sắc xa là nó nếp lâu ấy lâu tráo rồi gặp lâu học lâu nó lâu của cố rồi có ấp lâu phun vật ở múng rồi gặp lâu phun vật có phải rồi squal từ đó nó có dân đăng đấy ao thì dân flop sắc xa flop liên số đăng phí lâu giờ lẽ nè bây giờ mình prom squal thế đôi tham chứ bầm prom đăng lâu thế máu từ nơi ta tê xua kê chứ ơi tàu vật ở múng đâu ta na chứ nấu ta chờ lòng chứ hai miền ấy thì đấy tục ơi mà sầm nua tiền nè trong này tê cật thân là tiến bị bị hoang vinh cật thân nó tê đó là ngày nè ban chỉ mình trong để dây tiền mong bí cái sai tham muốn con gì đừng cật thân ấy mà khai sang tập ngày nít ọt miên ngày na để ọt tê quảng đừng cật thân năng bên dây thật đấy nhận nhôm đấy ban sẽ đạp cật thân bên nè sẽ đạp cật sai nó cái đăng thay lô san sẽ chế bên trên là đừng cật thân mùi ọt miên chạy thua ấy xây tiền sao chẳng ban ọt trong dây đừng cật thân năng xong mà tô phong thế đấy nè cật thân năng dây cật thân nè rùa cật thua niệm mà thua ấy chẳng từ năng còn dây trà nè chẳng kịch thà mình cho bên năng sao nhận nhôm xua còn lên slide hơi hay tham nó còn kịch thà thua tệ bên năng hơi kịch thà chìm ran cô nhận nhôm rừng mình đang xua bị ấy miễn phí mũi cứ ấp chạy đang xua ấy năng cái ta chạy đó ngầm cả mũi tiết chạy ọt mong chạy ọt không đang xua rừng này nè và chẳng bên năng cho tê mà chẳng ấy chạy thầm man mặt năng chạy bên năng còn còn bao đây và thôi tết có xong cua đal về liền mình chọc tay bên này ấy vàng và xa thực bạc bôi chia và thôi tết thằng ó miền chìm luôn sai sập bị mờn hay miền nhận nhung để cho bôi chia và thôi chia phần hai chia phần trăm cứ nhung basaka ông lệ cana mà phay $1 basaka mình sầm bố $10 basaka lại cầm điên nâng xoa mấy $10 basaka rồi mình nâng bột $10 basika xin luôn nâng xoa mấy $10 ba sọ và nhà nâng phê địa $10 basika khi cầm liếng $5 basika lên ôm $5 basika xịa chay kim basika bình chất nâng xoa mấy $5 basika su sim nâng bột nâng cùng phong sao $5 ba sọ các sơ quan nâng phê địa $20 ba sọ hu rọt tha nâng phê địa $10 basika pư rà vi nâng xoa mấy $10 basika sân rà vi trong từng bột nâng nung pinh $10 basika lên là đến $20 basika chịu coi những spam mấy $10 nhung pro sợi mai $10 sẽ đọc bạc bô chia và thua bên thái miền $40 hai nâng cao $10 chân bông nâng sai sắp $20 mấy về trời chia $20 hai nâng cao $10 xong tục đại bạc bô chia và thua từng ở đi chiều lực nông ăn cả thành tiền chỉ mùi cả này nhận nhôm hai từ ngày nè
ហ្នឹងហើយហើយថ្ងៃណាក៏ហើយទៅទុកលុយនឹងចាត់ចែងក្នុងកម្មវិធីរបស់ហ្នឹងទៅសូមអនុមោទនានឹងហើយញាតិញោមអង្គុយស្ងៀមសិនមានសភៅចែកមានញោមគាត់បោះពុំសភៅចែក